មិត្តប្រាប្រាំប្រសិនបារដ្ឋាភិបាលសៀមបញ្ជូនបេសកជនរបស់ប្រជាសៀមទៅកម្ពុជាទូតាមជើងទឹកឬជើងគោក្តីអាញាធរកម្ពុជានឹងមិនរារាំងផ្លូវជនទាំងនោះឡើយផ្ទុយទៅវិញកម្ពុជាត្រូវតែផ្តល់ការគោរពសពបែបយ៉ាងព្រមទាំងផ្តល់នូវទីកន្លែងនិងការកំសាន្តសប្បាយផ្សេងៗដល់ជននោះផង ប្រសិនបើមានជនជាតិសៀមណាចូលទៅកម្ពុជាជាលក្ខណៈឯកជនដែលជាសួរសុខទុក្ខញាតិមិត្តជាដើមកម្ពុជាមិនត្រូវរៀបចំទទួលទេតែត្រូវអនុញ្ញាតឲ្យគេធ្វើដំណើរតាមចិត្តចង់ប្រសិនបើមានមន្ត្រីសៀមណាបានប្រព្រឹត្តទោសកំហុសនៅកម្ពុជាឬក៏តាំងខ្លួនថាជាបេសកជនរបស់ប្រជាសៀមឬធ្វើការក្លែងបន្លំឬដាក់បញ្ជាណាមួយមានលក្ខណៈតឹងតែងជ្រុលហួស អាញាធរកម្ពុជានឹងខកខ្លួនជននោះហើយបញ្ជូនដំណឹងទៅក្រុងបាងកកប្រសិនបើអាញាធរកម្ពុជានឹងបេសកជនខ្មែរដទៃទៀតធ្វើដំណើរទៅក្រុងបាងកកជាលក្ខណៈផ្លូវការអាញាធរសៀមនឹងរកទីកន្លែងសមគួរឲ្យស្នាក់អាស្រ័យនៅនិងរៀបចំទទួលពួកគេដោយដែលភាគីកម្ពុជាធ្វើដែរប្រសិនបើបេសកជនខ្មែរនោះត្រូវគេបញ្ជូនឲ្យទៅទិញទំនិញឬក៏ធ្វើដំណើរជាលក្ខណៈឯកជន អញ្ញាធោសៀមនឹងមិនរៀបចំទទួលទេតែអាចអនុញ្ញាតឲ្យធ្វើដំណើរក្នុងប្រទេសសៀមតាមចិត្តចង់មេត្រា 6ក្នុងករណីដែលអ្នកដឹកនាំខ្មែរទទួលមរណភាពហើយគ្មាននរណាម្នាក់ក្នុងចំណោមញាតិសន្តានរបស់អ្នកដឹកនាំនោះអាចមានសមត្ថភាពឡើងដឹកនាំជំនួសបានរដ្ឋាភិបាលសៀមនឹងពិភាក្សាជាមួយញាតិសន្តាននិងមន្ត្រីខ្មែរហើយប្រសិនបើទាំងអស់គ្នា ព្រមព្រៀងជាឯកច្ឆន្ទជ្រើសរើសនរណាម្នាក់ជននោះនឹងត្រូវតែងតាំងឲ្យធ្វើជាអ្នកដឹកនាំខ្មែរតាមទម្លាប់ដែលបានធ្វើកន្លងមកប៉ុន្តែប្រជាសៀមទ្រង់នឹងមិនតែងតាំងនរណាម្នាក់ដោយការជ្រើសរើសរបស់ព្រះអង្គតែម្នាក់នោះឡើយមាត្រា 7អ្នកដឹកនាំខ្មែរធ្លាប់តែទទួលការតែងតាំងពីក្រុងបាងកកក្នុងករណីដែលអ្នកដឹកនាំនេះទទួលមរណភាព ជនជាតិខ្មែរមិនអាចជ្រើសតាំងអ្នកដឹកនាំថ្មីដោយខ្លួនឯងបានឡើយពួកគេចាំបាច់ត្រូវបញ្ជូនដំណឹងទៅបាងកកជាមុនសិនហើយប្រសិនបើអាចរើសបេក្ខជនថ្មីបានប្រសិនបើជននោះបានទទួលការស៊ើបអង្កេតហើយឃើញថាស្មោះត្រង់និងមានសមត្ថភាពអាចដឹកនាំកម្ពុជាបានជននោះនឹងទទួលការតែងតាំងនិងទទួលគ្រឿងអិសរិយយសពីព្រះករុណាជាអម្ចាស់ព្រះចៅសៀម ទៅតាមទម្លាប់ដែលបានធ្វើពីមុនមកប្រសិនបើជនដែលជ្រើសរើសឲ្យធ្វើជាមេដឹកនាំថ្មីនោះមិនបានជាទីពេញចិត្តរបស់ប្រជារាស្ត្រទេតែគួរជាទីពេញចិត្តតែរបស់មន្ត្រីជាន់ខ្ពស់ជននោះក៏នឹងមិនត្រូវបានតែងតាំងជាមេដឹកនាំទេមេត្រា 8ខេត្ត 1ចំនួនរបស់សៀមមានខេត្ត បាត់ដំបងនិងទឹកដីទាំងឡាយក្រោមការគ្រប់គ្រងរបស់ខេត្តនេះ នឹងខេត្តសៀមរាបអង្គរដែលអ្នកអម្ចាស់នរីរាមាធិបតីបានប្រគល់ឲ្យសៀមដាច់មុខហើយនោះនឹងផ្ដាច់ចេញពីកម្ពុជាហើយត្រូវបានចាត់ទុកថាជាសម្បត្តិរបស់ប្រទេសសៀមចាប់តាំងពីគ.ស.1795 មកម្ល៉េះទឹកដីទាំងនោះរបស់កម្ពុជារួមទាំងតំបន់ព្រៃភ្នំដែលកាលពីដើមជាកម្មសិទ្ធិរបស់សៀមតែធ្លាប់មានចៅហ្វាយខេត្តខ្មែរនិងប្រជារាស្ត្រខ្មែររស់នៅ ពីដំបងមកព្រមទាំងខេត្តមួយចំនួនរបស់លាវនិងខាដែលមានព្រំប្រទល់ជាប់ប្រទេសកម្ពុជាហើយដែលធ្លាប់ជាកម្មសិទ្ធិរបស់ប្រទេសសៀមរាប់ចាប់ពីខេត្តស្ទឹងត្រែងនិងអាប់តាបោទៅភាគខាងជើងតទៅអាញាធរកម្ពុជានឹងមិនទាមទារឬធ្វើសេចក្តីប្រកាសណាមួយថាជាទឹកដីរបស់កម្ពុជាទេប្រសិនបើមានរឿងរ៉ាវអ្វីកើតឡើងទាក់ទងទៅនឹងទឹកដីទាំងនោះ ដែលតម្រូវឲ្យមានការចាត់ចែងសារជាថ្មីអាញាធរកម្ពុជានឹងខិតខំខ្នះខ្នែងដោះស្រាយដោយផ្ទាល់ជាមួយនឹងរដ្ឋទាំងនោះប៉ុន្តែបើរឿងរ៉ាវទាំងនោះមិនអាចចាត់ចែងបានទេត្រូវបញ្ជូនដំណឹងនោះទៅក្រុងបាងកកដើម្បីធ្វើការសម្រេចមួយដោយយុត្តិធម៌អាញាធរកម្ពុជានឹងមិនត្រូវធ្វើការបង្ខិតបង្ខំឬគំរាមកំហែងអាញាធរខេត្តទាំងនោះដោយប្រើអំណាចរបស់ខ្លួនឡើយប្រសិនបើខេត្តណាមួយរបស់សៀម ឬក៏ខេត្តដែលជាសម្បត្តិរបស់សៀមណាដែលមានព្រំប្រទល់នឹងកម្ពុជាងើបបះបោប្រឆាំងនឹងសៀមអាញាធរកម្ពុជានឹងបញ្ជូនដំណឹងទៅក្រុងបាងកកជាបន្ទាន់ហើយ
ហើយគ្មានកលៈទេសៈណាមួយដែលកម្ពុជាចូលដៃជាមួយនឹងក្រុមបះបោទាំងនោះឡើយ លោកអ្នកស្ដាប់ជាទីមេត្រីដោយពេលវេលាមានកំណត់យើងខ្ញុំសូមស្លេះការរៀបរាប់សន្ធិសញ្ញាខ្មែរសៀមចុះថ្ងៃទី1ខែធ្នូឆ្នាំ1863តែត្រឹមនេះសិនសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់ការរៀបរាប់នេះជាបន្តទៀតនៅសប្ដាហ៍ក្រោយ មាត្រា 9 មានជនជាតិអឺរ៉ុបឥណ្ឌាអារ៉ាប់និងចិនជាច្រើនដែលចូលទៅក្រុងកំពតឬឧដុង្គមានជ័យដើម្បីធ្វើជំនួញឬផ្សាយសាសនាជនបរទេសទាំងនោះនឹងត្រូវអនុញ្ញាតឲ្យស្នាក់នៅនិងធ្វើដំណើរទៅទីកន្លែងណាដែលអាជ្ញាធរកម្ពុជាអាចធានាសុវត្ថិភាពឲ្យពួកគេបានពួកគេនឹងត្រូវអនុញ្ញាតឲ្យទិញឬជួលដីសម្រាប់ស្នាក់អាស្រ័យនៅ ឬសម្រាប់ធ្វើជំនួយនៅកម្ពុជានៅទីកន្លែងណាក៏បានតាមដែលអាជ្ញាធរកម្ពុជាគិតថាសមរម្យហើយស្ថិតក្នុងក្របខណ្ឌមួយដែលបានចែងក្នុងសន្ធិសញ្ញារវាងប្រទេសសៀមនិងជាតិបរទេសទាំងនោះប្រសិនបើជនជាតិបរទេសទាំងនោះមានទំនាស់ឬមានការប្តឹងផ្តល់ចំពោះជនជាតិកម្ពុជាអាជ្ញាធរកម្ពុជានឹងស្រាវជ្រាវហើយដោះស្រាយរឿងរ៉ាវទាំងនោះដោយយុត្តិធម៌ ប្រសិនបើជនបរទេសទាំងនោះមិនព្រមគោរពតាមការសម្រេចចិត្តឬក៏មានជនបរទេសណាប្រព្រឹត្តអំពើខុសឆ្គងនឹងច្បាប់កម្ពុជាអាជ្ញាធរកម្ពុជានឹងមិនផ្តន្ទាទោសគេតាមច្បាប់របស់កម្ពុជាទេប៉ុន្តែត្រូវបញ្ជូនដំណឹងនោះទៅទីក្រុងបាងកកដោយបញ្ជាក់ច្បាស់ពីឈ្មោះនិងជាតិសាសន៍របស់ជនល្មើសនោះផងរដ្ឋមន្ត្រីសៀមនឹងធ្វើទំនាក់ទំនងជាមួយនឹងស្ថានកុងស៊ុល នៃប្រទេសរបស់ជនល្មើសនោះហើយខិតខំដោះស្រាយរឿងរ៉ាវទាំងនោះប្រសិនបើជនបរទេសទាំងនោះប្តឹងតវ៉ាទៅស្ថានកុងស៊ុលរបស់គេនៅក្រុងបាងកកហើយតវ៉ាដល់អាជ្ញាធរសៀមចំពោះការគាបសង្កត់ពីសំណាក់កម្ពុជាឬទាមទារឲ្យអាជ្ញាធរសៀមរកយុត្តិធម៌ឲ្យក្រោយដែលរដ្ឋាភិបាលសៀមត្រូវបានផ្តល់ដំណឹងនេះហើយនឹងបញ្ជូនព្រះរាជសារតាមបេសកជនពិសេស ដើម្បីទៅធ្វើការស៊ើបអង្កេតរកការពិតលើករណីប្តឹងផ្តល់នោះអាជ្ញាធរកម្ពុជានឹងឆ្លើយតបដោយមិនដំអែដំអងឡើយហើយនឹងផ្តល់នូវសេចក្តីរាយការណ៍ទៀងត្រង់មួយហើយនឹងមិនបង្កឧបសគ្គដល់បេសកជនរបស់ព្រះរាជាសៀមឡើយក្នុងការស៊ើបអង្កេតនោះកម្ពុជាអាចបញ្ជូនមន្ត្រីរបស់ខ្លួនទៅក្រុងបាងកកដើម្បីឡើងការពារនៅចំពោះមុខអ្នកដើមចោតនៅពេលដែលរដ្ឋាភិបាលសៀម នឹងស្ថានកុងស៊ុលនៃភាគីដើមចោតបានធ្វើការសម្រេចទៅលើរឿងក្តីក្តាំងនោះរួចហើយអាជ្ញាធរកម្ពុជានឹងត្រូវគោរពតាមដែរហើយនឹងត្រូវប្រកាន់អេរយាបត្រយ៉ាងណាកុំឲ្យចំណងមិត្តភាពរវាងប្រទេសសៀមនិងជាតិដែលកម្ពុជាមានទំនាស់ជាមួយនោះអាចចុះថមថយបានព្រោះជាតិទាំងនោះបានចុះសន្ធិសញ្ញាមិត្តភាពជាមួយនឹងប្រទេសសៀមមិត្រា 10 តើតោងទៅនឹងសួយសារអាករដែលកម្ពុជាមានទំលាប់ផ្ញើផ្សាយព្រះមហាក្សត្រសៀមក្នុងករណីដែលមានឧបសគ្គណាមួយដូចជាមានសង្គ្រាមឬព្រឹត្តិការណ៍អ្វីផ្សេងទៀតដែលរារាំងកម្ពុជាមិនឲ្យបញ្ជូនសួយសារអាករដល់ប្រទេសសៀមបានក្នុងរយៈពេលមួយឆ្នាំឬពីរឆ្នាំកម្ពុជាត្រូវធ្វើលិខិតស្នើសុំពន្យាពេលមួយទៅប្រទេសសៀមរហូតដល់កម្ពុជាអាចមានឱកាសបញ្ជូនសួយសារអាករឡើងវិញបាន រដ្ឋាភិបាលសៀមនិងក្រុងសាក់សួរមន្ត្រីកម្ពុជាដែលទទួលបន្ទុកនាំសួយសារអាករមកនោះលើការងារផ្សេងៗតាក់ទងទៅនឹងកម្ពុជាហើយនឹងផ្តល់ប្រាក់កាសនិងសម្លៀកបំពាក់ឲ្យសមស្របទៅតាមយុសសក្តិរបស់មន្ត្រីនោះព្រះចៅសៀមក៏នឹងទ្រង់ប្រទានអំណោយដល់អាជ្ញាធរកម្ពុជាវិញតាមទម្លាប់ដែលបានធ្វើពីមុនមកមាត្រា 11ខេត្តពោធិ៍សាត់និងខេត្តកំពង់ស្វាយរួមជាមួយនឹងខេត្តបាត់ដំបងនិងសៀមរាប
ព្រមទាំងប្រជានុរាស្ត្រដែលរស់នៅក្នុងខេត្តពោធិ៍សាត់និងកំពង់ស្វាយធ្លាប់មានទំនាក់ទំនងនិងធ្លាប់បានផ្ដល់ផលប្រយោជន៍គ្នាទៅវិញទៅមកជាមួយនឹងខេត្តបាត់ដំបងនិងខេត្តសៀមរាបអង្គព្រះនរោត្តមនិងព្រះហរិរាជជដានៃទ្រង់បានផ្ញើសារលិខិតទូលព្រះករុណាប្រជាសៀមរួចបានថ្វាយខេត្តពោធិ៍សាត់និងកំពង់ស្វាយដល់ព្រះករុណាប្រជាសៀមរួចហើយ លិខិតឆ្លងឆ្លើយនោះចុះថ្ងៃ13រោចខែផល្គុនឆ្នាំចចុលស័ក1264ត្រូវនឹងថ្ងៃទី2ខែមិនិនាគ្រិស្តសករាជឆ្នាំ1863ហើយសារលិខិតនេះត្រូវបានតម្កល់ទុកនៅទីក្រុងបាងកកនៅគ្រានោះព្រះករុណាព្រះចៅសៀមទ្រង់មានព្រះបន្ទូលថាខេត្តពោធិ៍សាត់និងខេត្តកំពង់ស្វាយ ផ្ដល់ផលប្រយោជន៍ធំធេងណាស់ដល់កម្ពុជាព្រះចៅសៀមនឹងមិនទទួលយកខេត្រទាំងពីរនោះផ្ដាច់ទេព្រះអង្គទ្រង់ប្រគល់ឲ្យកម្ពុជាវិញព្រះរាជសារបស់ព្រះចៅសៀមឆ្លើយតបទៅវិញនេះចុះថ្ងៃទី2រោចខែពិសាខឆ្នាំកុលត្រូវនឹងថ្ងៃទី5ខែមេសាគ្រិស្តសករាជឆ្នាំ1863ព្រះចៅសៀមទ្រង់មានប្រតីមេត្តាករុណាដល់អង្គព្រះនរោត្តមនិងព្រះហរិរាជជដានៃ ដែលធ្លាប់មានទំនាក់ទំនងស្និទ្ធស្នាលជាមួយនឹងប្រជាសៀមជាយូរមកហើយដូច្នេះព្រះអង្គប្រគល់ខេត្តទាំងនោះឲ្យកម្ពុជាវិញដើម្បីឲ្យកម្ពុជាអាចទាញយកផលប្រយោជន៍ពីខេត្តទាំងនោះជាជាងទុកឲ្យប្រទេសសៀមទទួលយកខេត្តទាំងពីរនោះកាន់កាប់ខ្លួនឯង ប្រសិនបើអ្នកដឹកនាំនឹងអាជ្ញាធរខ្មែរអនុវត្តតាមព្រះរាជបំណងរបស់ព្រះចៅសៀមបានល្អព្រះអង្គនឹងទុកខេត្តពោធិ៍សាត់និងកំពង់ស្វាយនោះឲ្យកម្ពុជាកាន់កាប់ដដែលក៏ប៉ុន្តែប្រសិនបើអ្នកទាំងនោះអនុវត្តតាមព្រះរាជបំណងរបស់ព្រះរាជាសៀមមិនបានល្អទេឬក៏ធ្វើឲ្យព្រះចៅសៀមអាក់អន់ព្រះទ័យខេត្តទាំងពីរនោះនឹងត្រូវដកហូតយកធ្វើជាសម្បត្តិរបស់សៀមជាមួយនឹងខេត្តបាត់ដំបងសៀមរាបវិញ ដើម្បីឲ្យខេត្តនោះនឹងប្រជានុរាស្ត្រនៃខេត្តទាំងនោះបានសម្បូរសប្បាយនិងមានរបៀបរៀបរយនៅពេលដែលប្រជាសៀមត្រង់មានបំណងយកខេត្តទាំងនោះមកវិញមន្ត្រីខ្មែរនិងមិនរារាំងដំណើរការនោះទេត្បិតខេត្តទាំងពីរនេះត្រូវអង្គព្រះនរោត្តមនិងព្រះហរិរាជជដានៃត្រង់មានព្រះរាជបំណងបែបនេះហើយត្រង់បានបញ្ជូនសារថ្វាយប្រជាសៀមអំពីរឿងនោះរួចស្រេចហើយ នៅពេលដែលអាជ្ញាធរកម្ពុជាបញ្ជូនដំរីផ្សាំងចូលព្រៃដើម្បីធ្វើជាធ្នាក់តាក់ដំរីព្រៃហើយប្រសិនបើគេបានប្រទះដំរីសទោះជាញីឬឈ្មោលឬដំរីណាដែលមានពណ៌ប្លែកព្រមទាំងមានម្រាមជើងគ្រប់គ្រាន់ដំរីទាំងនោះគឺជាដំរីការរបស់ព្រះករុណាព្រះចៅសៀមអាជ្ញាធរកម្ពុជានឹងមិនលាក់កំបាំងហេតុការណ៍ទាំងនោះទេតែត្រូវផ្ញើដំណឹងនោះថ្វាយព្រះចៅសៀម ដោយដែលសមណរដ្ឋដតីទៀតធ្លាប់បានធ្វើយើងអង្គព្រះនរោត្តមអង្គព្រះហរិរាជជដានៃព្រមទាំងព្រះញាតិវង្សានុវង្សនិងសេនាបតីមន្ត្រីផងទាំងពួងបានធ្វើសន្ធិសញ្ញានេះឡើងដោយភក្តីភាពជាមួយនឹងពញារដ្ឋវារានុគុណនិងពញាព្រះជិនបុរីដោយប្រថាប់ត្រាកម្ពុជាហើយធ្វើឡើងជាបីច្បាប់ពញារដ្ឋវារានុគុណនឹងនាំយកសន្ធិសញ្ញានោះទៅក្រុងបាងកក ដើម្បីសូមការព្រមព្រៀងនិងសច្ចាប័នពីព្រះករុណាព្រះចៅសៀមហើយបន្ទាប់មកសន្ធិសញ្ញានោះនឹងបញ្ជូនមកកម្ពុជាវិញហើយនឹងចាប់មានប្រសិទ្ធភាពពីពេលនោះតទៅ សន្ធិសញ្ញាខ្មែរសៀមនេះបានត្រូវប្រកាសនរោត្តមធ្វើឡើងយ៉ាងសម្ងាត់បំផុតដោយមិនអោយបារាំងដឹងឡើយសន្ធិសញ្ញាថ្មីនេះបានចាត់ទុកព្រះមហាក្សត្រខ្មែរត្រឹមតែជាចៅហ្វាយខេត្តម្នាក់តែប៉ុណ្ណោះ
ពាក្យពេចន៍និងខ្លឹមសារដែលបានចែងក្នុងសន្ធិសញ្ញានោះបង្ហាញយ៉ាងច្បាស់នៅគោលបំណងរបស់សៀមក្នុងការបញ្ចុះប្រធានៈរបស់បរិជាខ្មែរនិងរំលាយទឹកដីខ្មែរឲ្យទៅជារបស់សៀមគេប្រើត្រឹមតែពាក្យអ្នកដឹកនាំខ្មែរតែប៉ុណ្ណោះនៅក្នុងសន្ធិសញ្ញានោះពេលគេនិយាយយោងទៅដល់ព្រះមហាក្សត្រខ្មែរ នៅក្នុងទំនាក់ទំនងរដ្ឋបាលជាមួយសៀមវិញអ្នកដឹកនាំខ្មែរត្រូវធ្វើការតាក់ទងដោយផ្ទាល់ជាមួយចៅហ្វាយខេត្តសៀមណាមួយយោងតាមមាត្រាទី8នៃសន្ធិសញ្ញានេះខេត្តបាត់ដំបងសៀមរាបអង្គរត្រូវបានក្លាយជាទឹកដីសៀមផ្ដាច់មុខហើយបន្ថែមលឿននោះមាត្រាទី11បានចែងថាសៀមមានសិទ្ធិរឹបអូសយកខេត្តពោធិ៍សាត់និងខេត្តកំពង់ស្វាយទៀតក្នុងករណីដែលអ្នកដឹកនាំខ្មែរ អនុវត្តការងារតាមព្រះរាជបំណងរបស់ព្រះចៅសៀមមិនបានល្អឬធ្វើឲ្យព្រះចៅសៀមថ្នាំងថ្នាក់ព្រះទេសន្ធិសញ្ញានេះបានទទួលសច្ចាប័នពីព្រះមហាក្សត្រសៀមនៅថ្ងៃច័ន្ទទី16ខែមករាឆ្នាំ1806បារាំងមិនបានដឹងអំពីការចុះសន្ធិសញ្ញាខ្មែរសៀមនេះភ្លាមទេ ទោះបីជាបារាំងបានចាត់ឲ្យមានតំណាងរបស់ខ្លួនធ្វើការប្រចាំនៅរាជធានីឧដុង្គក៏ដោយរហូតដល់ខែកញ្ញាឆ្នាំ1806ពលគឺ9ខែក្រោយមកតើបារាំងបានឈុតឈ្លៀបអំពីដំណឹងនេះតាមព័ត៌មានជាភាសាអង់គ្លេសចេញផ្សាយនៅក្រុងសង្ហបុរីអេណោះទៅវិញក្រោយបានទទួលដំណឹងនេះ បារាំងក៏ចាប់ផ្ដើមមានប្រតិកម្មប្រឆាំងនឹងប្រទេសសៀមនិងប្រទេសខ្មែរប្រតិកម្មរបស់បារាំងទាំងនោះបានជំរុញឲ្យមានកិច្ចព្រមព្រៀងបារាំងសៀមថ្មីមួយទៀតដែលបារាំងបានទទួលស្គាល់ជាផ្លូវការថាខេត្តបាត់ដំបងសៀមរៀបអង្គរជាខេត្តរបស់ថៃបារាំងក៏បានគម្រាមកំហែងថានឹងធ្វើរដ្ឋប្រហារទម្លាក់ព្រះបាទនរោត្តមពីដំណែងក្នុងករណីដែលព្រះអង្គមិនធ្វើតាមបារាំង យើងនឹងរៀបរាប់ព្រឹត្តិការណ៍សំខាន់ៗដទៃទៀតដែលកើតមានឡើងនាដំណាក់កាលនោះជូនលោកអ្នកនាងស្ដាប់ជាបន្តទៅទៀតនៅសប្ដាហ៍ក្រោយ នៅថ្ងៃទី2ខែកុម្ភៈឆ្នាំ 1864 តំណាងរបស់បារាំងលោក Duda de la Grée ដែលប្រចាំការនៅរាជវាំងឧដុង្គមានជ័យ បានថ្វាយដំណឹងដល់ព្រះបាទនរោត្តមថា សន្ធិសញ្ញាខ្មែរបារាំង ចុះថ្ងៃទី 11ខែសីហាឆ្នាំ 1863 នោះ ទើបបានទទួលសច្ចាប័នពីព្រះចៅបារាំង ហើយកំពុងតែបញ្ជូនមកកម្ពុជា ថ្វីត្បិតតែពេលនោះ បារាំងមិនទាន់បានដឹងអំពីការចុះសន្ធិសញ្ញាជាសម្ងាត់រវាងព្រះបាទនរោត្តមនិងសៀមក៏ដោយការបង្កើនគំនាបសង្កត់របស់សៀមមកលើព្រះរាជវាំងខ្មែរបានធ្វើឲ្យបារាំងមានការព្រួយបារម្ភក្រែងកម្ពុជាដោះដៃចេញពីសៀមមិនរួចស្ថានភាពរបស់ព្រះបាទនរោត្តមក៏មិនសូវខុសពីស្ថានភាពរបស់ព្រះបាទអង្គឌួងព្រះបិតារបស់ព្រះអង្គតែស្ថិតក្រោមការប្រទានកន្ទុងរបស់សៀមនិងវៀតណាមដែរ ពេលនេះព្រះបាទនរោត្តមស្ថិតនៅក្រោមការគៀបសង្កត់ពីសៀមនិងបារាំងជាប្រទេសមហាអំណាចពីរដែលព្រះអង្គបានចុះសន្ធិសញ្ញាព្រមព្រៀងប្រគល់ប្រទេសជាតិឲ្យនៅក្រោមអាណាព្យាបាលរបស់គេរួចទៅហើយសៀមមានសញ្ញាបត្រជាគន្លឹះច្រើនជាងបារាំងក្នុងលបែងអូសទាញខ្មែរឲ្យនៅក្រោមឥទ្ធិពលរបស់ខ្លួននេះទី 1 សៀមជាអ្នករក្សាទុកនៅគ្រឿងបញ្ចកកកតុភ័ណ្ឌរបស់ព្រះមហាក្សត្រខ្មែរដែលជាគ្រឿងមិនអាចខ្វះបានសម្រាប់ផ្ដល់ភាពស្របច្បាប់ក្នុងការឡើងគ្រងរាជ្យរបស់ព្រះរាជា
បើសៀមមិនប្រគល់គ្រឿងបញ្ចកកកតភ័ណ្ឌរបស់ព្រះមហាក្សត្រខ្មែរពីក្រុងបាងកកមកទេព្រះបាទនរោត្តមក៏មិនអាចឡើងគ្រងរាជដោយស្របច្បាប់បានដែរព្រះបាទនរោត្តមទ្រង់បានស្នើឲ្យសៀមប្រគល់គ្រឿងបញ្ចកកកតភ័ណ្ឌមកឲ្យខ្មែរវិញជាច្រើនដងតែសៀមមិនព្រមផ្ទុយទៅវិញក្នុងគោលបំណងបន្តការក្រោបក្តាប់កម្ពុជាតែម្នាក់ឯង នឹងដើម្បីបញ្ជាកម្ពុជាកុំឲ្យធ្លាក់ទៅក្នុងឥទ្ធិពលបារាំងបានសៀមបានយាងប្របាទនរោត្តមទៅក្រុងបាងកកដើម្បីធ្វើពិធីរាជាភិសេកនិងទទួលគ្រឿងបញ្ចកកកតភ័ណ្ឌនៅទីនោះវិញដោយមានការគៀបសង្កត់ជាបន្តបន្ទាប់ពីសៀមព្រះបាទនរោត្តមក៏សម្រេចព្រះទ័យរៀបចំដំណើរទៅកម្ពុជាដែលជាក្រុងកំពង់ផែសមុទ្រសាងឡើងក្នុងរជ្ជកាលព្រះបាទអង្គឌួងដែលជាព្រះបិតារបស់ព្រះអង្គ ដើម្បីបន្តដំណើរតាមជើងទឹកទៅក្រុងបាងកកការធ្វើដំណើរនេះស្ថិតក្រោមកិច្ចការពារយ៉ាងម៉ត់ចត់ពីសំណាក់កងទ័ពសៀមពេលបានដឹងព័ត៌មានពីការចេញដំណើររបស់ព្រះបាទនរោត្តមនេះភ្លាមតំណាងរបស់បារាំងលោកឌូដាដេឡាហ្គ្រេបានព្យាយាមរារាំងព្រះរាជដំណើរនេះដោយបានព្រមានថាបើព្រះបាទនរោត្តមរឹងទទឹងនោះព្រះអង្គនឹងទទួលនៅបច្ច័យអាក្រក់ជាមិនខាន ទោះបីជាមានការព្រមានពីបារាំងយ៉ាងណាក៏ដោយនៅថ្ងៃទី3ខែមីនាឯកសារខ្លះថាខែមេសាឆ្នាំ1864ព្រះនរោត្តមបានសម្រេចប្រតិយចេញដំណើរទៅក្រុងបាងកកលោកឌូដាដេឡាហ្គ្រេក៏មានប្រតិកម្មតបតវិញភ្លាមដែរលោកបាននាំទ័ពមកឡោមព័ទ្ធព្រះរាជវាំងអដុងមានជ័យព្រមទាំងដោតទង់ជាតិបារាំងពីមុខព្រះរាជវាំងនោះផង លោកឌូដាដេឡាហ្គ្រេថែមទាំងបានថ្លែងប្រាប់នាម៉ឺនសពមុខមន្ត្រីខ្មែរដែលនៅប្រចាំការក្នុងព្រះរាជវាំងថាបារាំងធ្វើនេះដើម្បីបញ្ជាក់ថាបារាំងមិនព្រមលះបង់សិទ្ធិរបស់ខ្លួនទៅលើប្រទេសកម្ពុជាបានងាយស្រួលនោះទេនៅពេលដែលក្បួនព្រះរាជដំណើររបស់ព្រះបាទនរោត្តមកំពុងតែតម្រង់ឆ្ពោះទៅកម្ពុជាក្បួនកប៉ាល់បារាំងចំនួន 5 គ្រឿងអមដោយទាហានជើងទឹកចំនួន100នាក់ផងក៏បានចេញដំណើរពីក្រុងព្រៃនគរឡើងមកកម្ពុជា ហើយបានធ្វើវឌ្ឍនកិច្ចដែលបានបាញ់កំភ្លើងឡើងទៅលើដើម្បីបង្ហាញនៅធម្មភាពនិងវត្តមានរបស់ខ្លួននៅក្រុងឧដុង្គមានជ័យដែរស្នងកំភ្លើងបារាំងបានលន់លឺដល់ព្រះបាទនរោត្តមហើយបានធ្វើឲ្យព្រះអង្គបង្ខំព្រះទ័យបញ្ជាក្បួនព្រះរាជដំណើរថយត្រឡប់ទៅក្រុងឧដុង្គវិញកងទ័ពសៀមនៅអមដំណើរព្រះបាទនរោត្តមក៏មិនមានប្រតិកម្មអ្វីប្រឆាំងនឹងបារាំងវិញដែរ ត្រឡប់មកដល់ព្រះរាជវាំងអដុង្គមានជ័យមិនបានប៉ុន្មានថ្ងៃផងនៅថ្ងៃទី12ខែមេសាឆ្នាំ1八86ដដែលលោកឌូដាដេឡាហ្គ្រេក៏បាននាំយកសន្ធិសញ្ញាខ្មែរបារាំងដែលទើបបានទទួលការផ្ដល់សច្ចាប័នពីព្រះចៅណាប៉ូលេអង្គរួចមកថ្វាយព្រះបាទនរោត្តមហើយពិធីប្ដូរសន្ធិសញ្ញាជាផ្លូវការក៏បានរៀបចំឡើងនាគ្រានោះដែរបន្ទាប់ពីនោះ បារាំងក៏ចាប់ផ្ដើមធ្វើការចរចាយ៉ាងមមាញឹកជាមួយសៀមហើយទីបំផុតភាគីទាំងពីរក៏សុខចិត្តសម្របសម្រួលគ្នាសៀមបានសុខចិត្តលះបង់ប្រទេសកម្ពុជាឲ្យទៅបារាំងកាន់កាប់តែឯងហើយដើម្បីជាថ្នូរចំពោះសៀមវិញបារាំងសុខចិត្តទទួលស្គាល់ការកាត់ផ្ដាច់យកខេត្តខ្មែរគឺខេត្តបាត់ដំបងនិងសៀមរាបអង្គររបស់សៀមគឺចាប់តាំងពីពេលនោះមកហើយ ក្រោយពេលដែលបារាំងនិងសៀមចរចាត្រូវគ្នាដើម្បីបែងចែកប្រទេសកម្ពុជាកាន់កាប់ហើយប្រទេសទាំងពីរនេះក៏បានចាត់ចែងពិធីរាជាភិសេកព្រះបាទនរោត្តមឲ្យឡើងសោយរាជ្យជាព្រះមហាក្សត្រគ្រប់គ្រងរាជាភិសេកនៅថ្ងៃទី3ខែមិថុនាឆ្នាំ1864បារាំងដែលជាអាណាព្យាបាលថ្មីនៃប្រទេសកម្ពុជាមាននីតិជាអ្នកបំពាក់មកុដរាជ្យថ្វាយព្រះបាទនរោត្តមចំណែកសៀមវិញ ជាអ្នកផ្ដល់ព្រះនាមសម្រាប់ឡើងគ្រងរាជ្យថ្វាយព្រះអង្គថាព្រះបាទនរោត្តម
ចំនួនព្រះនាមអង្គវតីឬអង្គច្រឡឹងដែលជាព្រះនាមកំណើតរបស់ព្រះអង្គនោះបន្ទាប់ពីបានឡើងគ្រងរាជសម្បត្តិហើយគ្រោះថ្នាក់ក្នុងការដណ្ដើមរាជសម្បត្តិពីសំណាក់ព្រះអនុជរបស់ព្រះអង្គគឺព្រះអង្គម្ចាស់វីវុត្ថាឬស៊ីវុត្ថានិងព្រះអង្គម្ចាស់ស៊ីសវត្តលែងសូវចោទជាបញ្ហាទៀតហើយក៏ប៉ុន្តែនៅពេលនោះព្រះបាទនរោត្តមត្រូវប្រឈមមុខនឹងចលនាបះបោពីសំណាក់ប្រជារាស្ត្រវិញម្ដង ក្រោមការដឹកនាំរបស់អាចារ្យស្វានិងពូកំបោចទាំងអាចារ្យស្វានិងពូកំបោចនេះសុទ្ធតែបានតាំងខ្លួនថាជាប់ពុជពួងស្ដេចទាំងពីរនាក់អាចារ្យស្វាបានតាំងខ្លួនថាជាបុត្រារបស់ព្រះបាទអង្គអឹមនាមព្រះអង្គភឹមឯពូកំបោចវិញបានតាំងខ្លួនថាជាចៅរបស់ព្រះអង្គច័ន្ទលោកបណ្ឌិតសាស្ត្រាចារ្យមីលតុនអូស្បនៅក្នុងសៀវភៅរបស់លោកដែលមានចំណងជើងថាវត្តមានរបស់បារាំងនៅដែនដីកូសាំងស៊ីននិងកម្ពុជាបានសរសេរថា ការតាំងខ្លួនរបស់អាចារ្យស្វានិងពូកំបោចនេះមិនពិតទេហើយថាអាចារ្យស្វានេះជាអតីតខ្ញុំបំរើរបស់មន្ត្រីម្នាក់នៅឧដុង្គតែប៉ុណ្ណោះចំណែកឯពូកំបោចវិញមានដើមកំណើតជាជនជាតិគួយដែលជាជនជាតិភាគតិចមួយក្រុមរស់នៅតំបន់ព្រៃភ្នំនៃប្រទេសកម្ពុជាក៏ប៉ុន្តែបើតាមឯកសារលោកត្រង់ងារថាពូកំបោចជាអតីតព្រះសង្ឃមួយអង្គមានដើមកំណើតនៅខេត្តរូងដំរីឯណោះទៅវិញតែទោះជាយ៉ាងណាក៏ដោយ ការតាំងខ្លួនថាជាពូជពងស្ដេចរបស់មេចលនាបះបោទាំងពីរនាក់នេះបានអូសទាញប្រជារាស្ត្រឲ្យចុះចូលជាមួយខ្លួនយ៉ាងច្រើនត្បិតប្រជារាស្ត្រខ្មែរនៅមានជំនឿនិងគោរពបូជាស្ដេចថាជាទេវរាជគឺអតិទេពផងនិងស្ដេចផងនៅឡើយទំលាប់តាំងខ្លួនជាពូជពងស្ដេចរបស់ចលនាអ្នកតស៊ូដើម្បីអូសទាញប្រជារាស្ត្រនេះនៅបន្តកើតមាននៅក្នុងសង្គមខ្មែររហូតមកដល់សព្វថ្ងៃនេះ ឯកសារប្រវត្តិសាស្ត្រមួយចំនួនជាពិសេសឯកសារដែលតាក់តែងឡើងដោយរបបកុម្មុយនីសបានចាត់ទុកអាចារ្យស្វានិងពូកំបោថាជាជនបដិវត្តជនស្នេហាជាតិហ៊ានងើបឡើងតស៊ូប្រឆាំងនឹងរបបសក្តិភូមិរាជានិយមផងនិងតស៊ូរើបម្រាស់ពីនឹមអាណានិគមនិយមបារាំងផងក៏ប៉ុន្តែឯកសារដទៃទៀតបានចាត់ទុកអាចារ្យស្វានិងពូកំបោថាជាជនល្មោបអំណាចចង់ដណ្ដើមរាជសម្បត្តិទៅវិញឯកសារម្ចាស់ស្ត្រីមាលីកាសរសេរថាអាចារ្យស្វានិស ធ្លាប់ដើរអួតអាងថាខ្លួនជាមនុស្សមានបុណ្យខ្លាំងពូកែហើយត្រូវបានគេចាប់ខ្លួនផ្្វាយព្រះបាទនរោត្តមម្ដងរួចទៅហើយកាលពីឆ្នាំ 1859 តែត្រូវព្រះបាទនរោត្តមទ្រង់ប្រទានលើកលែងទោសឲ្យវិញតាំងពីពេលនោះមកអាចារ្យស្វាក៏បានទៅបញ្ចុះបញ្ចូលរាស្ត្រនៅខេត្តមួយចំនួននៃភាគខាងក្រោមដែនដីសណ្ដទន្លេមេគង្គមានខេត្តទៀមមាត់ជ្រូកនិងខេត្តត្រៀងជាដើមនៅឆ្នាំ 1864 ទ័ពអាចារ្យស្វាវាយកបានខេត្តត្រៀងហើយលើកឈ្មោះមកភ្នំពេញទៀតក៏ប៉ុន្តែត្រូវទ័ពបារាំងវាយបង្ក្រាបហើយត្រូវដកថយទៅខេត្តមាត់ជ្រូកវិញឃើញដូច្នេះលោករ៉ូសដែលជាទេសាភិបាលដែនដីកូសាំងស៊ីនបានធ្វើអន្តរាគមន៍តាមសំណើរបស់លោកឌូដាដេឡាក្រេឲ្យអាជ្ញាធរវៀតណាមប្រគល់ខ្លួនអាចារ្យស្វាឲ្យទៅបារាំងនៅថ្ងៃទី 19 ខែសីហាឆ្នាំ 1866បារាំងចាប់ខ្លួនអាចារ្យស្វាបាន ហើយបញ្ជូនខ្លួនទៅឃុំឃាំងនៅកោះត្រឡាចអាចារ្យស្វាត្រូវគេជឿថាបានស្លាប់បាត់បង់ជីវិតនៅក្នុងមន្ទីរឃុំឃាំងនៅកោះត្រឡាចនោះឯងពូកំបោក៏មានវាសនាមិនខុសពីអាចារ្យស្វាប៉ុន្មានដែរពីដំបូងចលនាតស៊ូរបស់ពូកំបោបានទទួលការគាំទ្រពីប្រជារាស្ត្រយ៉ាងច្រើនលោកសាស្ត្រាចារ្យមីលតុនអូស្បនបានអះអាងថាពូកំបោ មានអ្នកគាំទ្ររហូតដល់រាប់ម៉ឺនអ្នកឯណោះនៅចន្លោះឆ្នាំ1865និងឆ្នាំ1866ពូកំបោដណ្ដើមបានជោគជ័យដល់គួរឲ្យកត់សម្គាល់នៅខេត្តភាគខាងកើតមួយចំនួននៃប្រទេសមានខេត្តបាភ្នំនិងរូងដំរីជាដើមក៏ប៉ុន្តែនៅទីបំផុតពូកំបោត្រូវទ័ពព្រះអង្គម្ចាស់ស៊ីសវត្តវាយបង្ក្រាបបានហើយត្រូវគេប្រហារជីវិតនៅខែវិច្ឆិកា ឯកសារខ្លះថានៅខែធ្នូនៃឆ្នាំ 1867
ទន្ទឹមគ្នានឹងពេលដែលបារាំងបានចូលរួមជួយកម្ចាត់ចលនាបះបោររបស់អាចារ្យស្វានិងពូកំបោរព្រះបាទនរោត្តមក៏បានចាប់ផ្ដើមបង្កើនការទុកចិត្តទៅលើបារាំងផ្ទុយពីព្រះបាទនរោត្តមវិញបារាំងបានវាយតម្លៃព្រះបាទនរោត្តមថាមិនសូវមានព្រះតម្រិះវៀងវៃហើយថាព្រះបាទនរោត្តមនេះធ្លាប់បានក្បត់ចិត្តនឹងបារាំងដោយបានចុះកិច្ចព្រមព្រៀងជាសម្ងាត់ជាមួយសៀមកាលពីថ្ងៃទី1ធ្នូឆ្នាំ 1583លោកសាស្ត្រាចារ្យមីលធុនអូស្បូនបានកត់សម្គាល់ត្រង់ចំណុចនេះថាក្រៅពីមានការមិនទុកចិត្តលើព្រះបាទនរោត្តមប្រកាសដែលបារាំងចង់លើកឲ្យព្រះអង្គម្ចាស់ស៊ីសវត្តឡើងគ្រងរាជជំនួសនោះជាលេសមួយរបស់បារាំងក្នុងការគម្រាមព្រះបាទនរោត្តមឲ្យថយខ្លាចបាត់បង់រាជបល្ល័ង្កទៅព្រះអនុជរបស់ព្រះអង្គផងដែរគាត់ជូនពេលដែលព្រះអង្គម្ចាស់ស៊ីវុត្ថាដែលជាព្រះអនុជម្ដាយទីទីតែរួមព្រះបិតាជាមួយព្រះបាទនរោត្តមបានលោកធ្វើការចរចាជាសម្ងាត់ជាមួយបារាំងផងលោកអូដាំលីវីរ៉ូសពេលសភិបាលស្ដីទីនៃដែនដីគូសាំងស៊ីនក៏បានធ្វើសំណើទៅលោកឆាសេលូលូបារដ្ឋមន្ត្រីក្រសួងទទួលបន្ទុកកិច្ចការអាណានិគមបារាំងសូមលើកព្រះអង្គម្ចាស់ស៊ីសវត្តឲ្យឡើងគ្រងរាជជំនួសព្រះបាទនរោត្តមវិញលោកអូដាំលីវីរ៉ូសគិតថាព្រះអង្គម្ចាស់ស៊ីសវត្តមានប្រាជ្ញាឆ្លៀសវៃជាងព្រះបាទនរោត្តមហើយមានប្រជាប្រិយភាពជាមួយប្រជារាស្ត្រ ជាងព្រះបាទនរោត្តមផងដែរចំណែកលោកឌូដាដេឡាក្រេវិញមិនមានមតិស្របជាមួយនឹងលោកទេសាភិបាលស្ដីទីអូដាំនីវីរ៉ូសទេតែលោកក៏មិនមានមាត់កអ្វីដែរនៅឆ្នាំ 1867 ការពិភាក្សាគ្នាជាដំបូងអំពីលទ្ធភាពដកព្រះបាទនរោត្តមពីរាជបល្ល័ង្កនិងដាក់ព្រះអង្គម្ចាស់ស៊ីសវត្តឲ្យឡើងគ្រងរាជជំនួសបានចាប់ផ្ដើមធ្វើឡើងលោករដ្ឋមន្ត្រីក្រសួងទទួលបន្ទុកកិច្ចការអាណានិគមបារាំង បានបញ្ជាឲ្យលោកដេឡាក្រង់ឌីយ៉ាគិតគូអំពីគម្រោងការផ្លាស់ប្ដូរនេះក៏ប៉ុន្តែលោកដេឡាក្រង់ឌីយ៉ាមិនដែលបានគិតថាព្រះអង្គម្ចាស់ស៊ីសវត្តមានប្រាជ្ញាវៃឆ្លាតឬក៏មានប្រជាប្រិយភាពជាងព្រះបាទនរោត្តមទេក៏ប៉ុន្តែជាការសម្របសម្រួលនៅខែមិថុនាឆ្នាំ 1867លោកដេឡាក្រង់ឌីយ៉ាក៏បានចាត់ចែងឲ្យព្រះបាទនរោត្តមចាត់តាំងព្រះអង្គម្ចាស់ស៊ីសវត្ត ឲ្យមានងារជាមេតបប្រចាំភូមិភាគខាងកើតនៃប្រទេសកម្ពុជាគឺក្នុងរយៈកាលនេះហើយដែលព្រះអង្គម្ចាស់ស៊ីសវត្តមានឱកាសក្នុងការបង្ហាញសមត្ថភាពរបស់ព្រះអង្គក្នុងការបង្ក្រាបចលនាបះបោររបស់ពូកំបោរឲ្យបារាំងបានកត់សម្គាល់នៅឆ្នាំ 1868លោកដេឡាក្រង់ឌីយ៉ាបានបញ្ចុះបញ្ចូលឲ្យព្រះបាទនរោត្តមលើកព្រះអង្គម្ចាស់ស៊ីសវត្តឲ្យទទួលនីតិជាមហាឧបរាជ ដែលជាដំណែងខ្ពស់មួយបន្ទាប់ពីព្រះរាជាអ្នកកាន់ដំណែងជាមហាឧបរាជនេះអាចឡើងគ្រងរាជជំនួសព្រះមហាក្សត្របានក្នុងករណីដែលព្រះមហាក្សត្រចូលទីវង្គតសភាពការក្នុងប្រទេសបានស្ងប់ស្ងាត់បន្តិចទៅវិញក្រោយពេលដែលចលនាបះបោររបស់អាចារ្យស្វានិងពូកំបោរត្រូវបានកំទេចដែលជាឱកាសដ៏ល្អមួយអនុញ្ញាតឲ្យបារាំងជំរុញឲ្យមានការកែទម្រង់ជាលើកដំបូងបំផុតក្នុងកិច្ចការរដ្ឋបាលនៃប្រទេសកម្ពុជា នឹងរៀបចំស្ដារប្រទេសកម្ពុជាឡើងវិញលោកសាស្ត្រាចារ្យដេវីតឆានលឺបានអះអាងថាដោយមានការគៀបសង្កត់ពីបារាំងនៅថ្ងៃទី 15 ខែមករាឆ្នាំ 1877ព្រះបាទនរោត្តមបានព្រមព្រៀងជាមួយបារាំងក្នុងការធ្វើការកែទម្រង់នេះព្រះបាទនរោត្តមបានឡាយប្រហោះលេខាលើរាជបញ្ញត្តិមួយដែលមានចែងអំពីការកែទម្រង់ផ្សេងៗដើម្បីឲ្យមានលក្ខណៈសមស្របទៅតាមការទាមទារនៃសម័យទំនើប ដែលយើងសូមរៀបរាប់ជូនដោយសង្ខេបដូចតទៅ1បទបញ្ញត្តិតកតងទៅនឹងសមាជិករាជវង្សានុវង្សបទបញ្ញត្តិនេះបានដកហូតសមាជិករាជវង្សានុវង្សពីមុខតំណែងរដ្ឋាភិបាលរដ្ឋនឹងផ្ដល់ប្រាក់បៀវត្សដល់សមាជិករាជវង្សានុវង្សសម្រាប់ធានាជីវភាពសមាជិករាជវង្សានុវង្សលែងឲ្យមានការចូលរួមក្នុងសិទ្ធិដីធ្លីទៀតហើយបទបញ្ញត្តិនេះក៏បានបដិសេធចោលនៅសិទ្ធិផ្ដាច់មុខទៅលើទំនិញទាំងឡាយ របស់ខ្សត្រាខ្សត្រីក្នុងរាជវង្សានុវង្សលើកលែងតែសិទ្ធិផ្ដាច់មុខឬអាធានឹងស្រាសរទីបទបញ្ញត្តិតកតងទៅនឹងការយកពុនដានៅក្នុងបទបញ្ញត្តិថ្មីនេះគេបានលុបចោលនៅរបបទីពុនតាមភាសីលើកលែងតែភាសីខាងអាធាននឹងស្រាសរចេញម្យ៉ាងទៀតពុនមួយចំនួនក៏ត្រូវគេលុបចោលដែរជាពិសេសពុនលើលបែងស៊ីសងដែលត្រូវហាមឃាត់នៅក្នុងសម័យនោះការធ្វើកំណែនឲ្យធ្វើការជូនរដ្ឋត្រូវរក្សាទុកដដែល
ប៉ុន្តែធិរៈវេលាត្រូវបន្ថយមកនៅត្រឹមតែ90ថ្ងៃក្នុងមួយឆ្នាំហើយដែលគេអាចយកប្រាក់ទៅលួសបានពុនលើផលិតផលកសិកម្មខ្លះដូចជាមលូម្រេចស្ករក៏ត្រូវបានបន្ធូរបន្ថយ បញ្ញត្តិតាក់ទងនឹងពុនដាការយកពុនលើមុខទំនិញមួយចំនួនត្រូវបារាំងស្នើឲ្យលុបចោលការទារយកភាសីលើទំនិញលក់ដូរគ្រប់ប្រភេទនៅតាមទីផ្សារក៏ត្រូវលុបចោលដែរលើកលែងតែអាធាននិងស្រាសចេញផលិតផលកសិកម្មខ្លះដូចជាមលូម្រេចស្ករក៏ត្រូវបានបន្ធូរបន្ថយពុនដែរច្បាប់ស្តីអំពីការកែប្រជារាស្រ្តឲ្យធ្វើការជូនរដ្ឋនៅរក្សាទុកដដែល ក៏ប៉ុន្តែត្រូវបន្ថយមកនៅត្រឹមតែ90ថ្ងៃក្នុងមួយឆ្នាំចំពោះអ្នកដែលមិនចង់ទៅបំពេញកាតព្វកិច្ចកំណែនេះអាចយកប្រាក់ទៅបង់ជំនួសបានបញ្ញត្តិតាក់ទងនឹងរដ្ឋាភិបាលបញ្ញត្តិនេះអនុញ្ញាតឲ្យបង្កើតក្រុមប្រឹក្សារដ្ឋមួយដែលមានសមាជិកជាមន្ត្រីជាន់ខ្ពស់5នាក់ក្រុមប្រឹក្សានេះមានសិទ្ធិអាចសម្រេចការងាររដ្ឋដោយមិនចាំបាច់មានព្រះរាជវត្តមានរបស់ព្រះមហាក្សត្រទេបារាំងយល់ថាវិធានការនេះ អាចជួយកែលម្អរបៀបគ្រប់គ្រងរដ្ឋបាលបានល្អជាងការដែលទុកឲ្យព្រះរាជាសម្រេចកិច្ចការប្រទេសជាតិតែមួយអង្គឯងមានតែក្រុមប្រឹក្សារដ្ឋនេះទេដែលអាចផ្ដល់ការអនុម័តឲ្យដំឡើងឬបញ្ចុះពន្ធអាករបានក្រុមប្រឹក្សារដ្ឋនេះក៏មានភារៈពិនិត្យមើលការអនុវត្តច្បាប់សិក្សាពីការកែទម្រង់លើវិស័យផ្សេងៗទៀតដើម្បីកែលម្អប្រព័ន្ធគ្រប់គ្រងរដ្ឋបាលនិងពិនិត្យមើលការស្នើសុំធ្វើអាជីវកម្មនិងមុខរបរផ្សេងៗទៀតរបស់ប
ដែលយល់ថានេះជាការប៉ះពាល់ដល់ប្រាក់ចំណូលនិងសិទ្ធិអំណាចរបស់ពួកគេ។
ប្រវត្តិវិទូជាច្រើនបានកត់សម្គាល់ថាការចាប់ផ្ដើមកែទម្រង់ប្រព័ន្ធរដ្ឋបាលដែលបារាំងជំរុញរៀបចំឡើងជាលើកដំបូងក្នុងប្រវត្តិសាស្ត្រខ្មែរនៅឆ្នាំ1870នេះមិនសូវបានទទួលការស្វាគមន៍ពីសំណាក់នាមមឺនសពមុខមន្ត្រីខ្មែរប៉ុន្មានទេដូច្នេះហើយបានជាដំណើរការនៃការកែទម្រង់នេះមានសកម្មភាពយឺតៗហើយផ្នែកខ្លះមិនផ្ដល់លទ្ធផលសោះតែម្ដង បារាំងបានបន្ទោសព្រះបាទនរោត្តមពីប្រការដែលដំណើរការកែទម្រង់នេះមិនមានប្រសិទ្ធភាពល្អតាមដែលបារាំងចង់បានហេតុដូច្នេះហើយបានជាបន្ទាប់ពីនោះលោកឆាលថមសុនដែលជាតំណាងបារាំងថ្មីបានចាប់បង្ខំឲ្យព្រះបាទនរោត្តមចុះសន្ធិសញ្ញាមួយទៀតដកហូតតំណែងព្រះរាជាខ្មែរទាំងស្រុងតែម្ដងដែលយើងនឹងលើកយកមករៀបរាប់ជូននៅសប្ដាហ៍ក្រោយ នៅក្នុងរយៈពេលដែលបារាំងគៀបសង្កត់ព្រះបាទនរោត្តមឲ្យអនុម័តលើក្រឹត្យស្ដីអំពីការកែទម្រង់រដ្ឋបាលទូទៅនៅក្នុងឆ្នាំ 1877 នោះព្រះបាទនរោត្តមក៏បានធ្វើទំនាក់ទំនងជាមួយតំណាងកុងស៊ុលប្រទេសអេស្ប៉ាញប្រចាំក្រុងព្រីនគរហើយថែមទាំងបានធ្វើសន្ធិសញ្ញាជាសម្ងាត់មួយជាមួយប្រទេសនេះផងការធ្វើសន្ធិសញ្ញាជាមួយប្រទេសជាតិដទៃដែលមិនមានការអនុញ្ញាតពីបារាំងជាមុននេះ គឺផ្ទុយទៅនឹងខ្លឹមសារនៃសន្ធិសញ្ញាបារាំងខ្មែរលើកទី1 ចុះថ្ងៃទី11ខែសីហាឆ្នាំ 1863 នោះទាំងស្រុងតែទោះជាយ៉ាងណាក៏ដោយដោយកាលដែលព្រះបាទនរោត្តមធ្វើសន្ធិសញ្ញាដោយលួចលាក់ជាមួយនឹងប្រទេសសៀមកាលពីថ្ងៃទី1 ខែធ្នូឆ្នាំ 1863 ដែរការធ្វើសន្ធិសញ្ញាជាមួយប្រទេសអេស្ប៉ាញលើកនេះត្រូវបានព្រះបាទនរោត្តមលាក់ការជិតល្អមិនឲ្យបារាំងដឹងភ្លាមដែរ ប្រវត្តិវិទូជាច្រើនបានអះអាងថាប្រការដែលព្រះបាទនរោត្តមបានលបចុះហត្ថលេខាជាសម្ងាត់ជាមួយប្រទេសអេស្ប៉ាញនេះគឺដើម្បីប្រើប្រាស់ប្រទេសអេស្ប៉ាញឲ្យប្រឆាំងនឹងបារាំងដែលកំពុងតែជ្រៀតចូលមកកាន់តែជ្រៅក្នុងកិច្ចការប្រទេសកម្ពុជាយុទ្ធសាស្ត្ររបស់ព្រះបាទនរោត្តមក្នុងការប្រើប្រាស់ប្រទេសក្រៅពីឲ្យប្រឈមមុខដាក់គ្នាក្នុងគោលបំណងពង្រឹងទល្យភាពនយោបាយនេះត្រូវបរាជ័យ ដោយដែលព្រះមហាក្សត្រខ្មែរមុនៗធ្លាប់បានអនុវត្តដូច្នោះដែរការប្រើប្រាស់ប្រទេសសៀមឲ្យប្រឈមមុខទល់នឹងប្រទេសវៀតណាមកាលពីរាជនៃព្រះមហាក្សត្រមុនៗបានត្រឹមតែធ្វើឲ្យសៀមនិងវៀតណាមបានចំណេញពីខ្មែរច្រើនដោយទីបំផុតគេត្រូវរើគ្នាហើយព្រមព្រៀងកាត់ដីខ្មែរចែកគ្នាតែប៉ុណ្ណោះនេះក៏ព្រោះតែហេតុថានៅពេលដែលព្រះមហាក្សត្រខ្មែរកំពុងតែប្រើប្រាស់យុទ្ធវិធីដាក់ប្រទេសក្រៅពីឲ្យប្រឈមមុខគ្នា ជាតិបរទេសទាំងនោះក៏បានឆ្លៀតយកការឈ្លោះបែកបាក់ផ្ទៃក្នុងជួរព្រះរាជវង្សានុវង្សហើយប្រើប្រាស់ព្រះរាជវង្សានុវង្សនោះជាការគំរាមកំហែងដល់រាជបល្ល័ង្កដើម្បីធ្វើការគៀបសង្កត់ព្រះមហាក្សត្រដែលកំពុងតែសោយរាជនោះឲ្យអនុវត្តតាមផែនការរបស់គេទៅវិញនៅពេលដែលខ្មែរឈ្លោះគ្នាកាន់តែខ្លាំងបរទេសក៏បានទទួលផលចំណេញកាន់តែច្រើននៅពេលដែលផ្ទៃក្នុងមិនរឹងមាំមិនមានសាមគ្គីភាពគ្នាជាធ្លុងមួយ បរទេសកាន់តែមានឱកាសបន្ថែមឥទ្ធិពលត្រួតត្រារបស់ខ្លួនមកលើប្រទេសកម្ពុជាជានិច្ចថ្វីត្បិតតែព្រះបាទនរោត្តមទ្រង់បានឡាយប្រហោះលេខាលើក្រឹត្យស្ដីអំពីការកែទម្រង់ប្រព័ន្ធរដ្ឋបាលកាលពីថ្ងៃទី 15ខែមករាឆ្នាំ1873ក៏ដោយក៏ព្រះអង្គមិនសូវសព្រះទ័យចំពោះដំណើរការនេះដែរម្យ៉ាងការកែទម្រង់របស់បារាំងនេះជាឱកាសមួយអនុញ្ញាតឲ្យបារាំង ពង្រឹងអំណាចរបស់ខ្លួនមកលើប្រទេសកម្ពុជាហើយម្យ៉ាងទៀតកំណែទម្រង់នេះក៏បានបន្ថយដល់ឫទ្ធិអំណាចរបស់ព្រះមហាក្សត្រខ្មែរផងដែរលោកសាស្ត្រាចារ្យមីលធុនអូស្បូនបានសរសេរថានៅដើមទសវត្សរ៍ឆ្នាំ 1880អាញាធិបតីបារាំងនិងព្រះមហាក្សត្រខ្មែរមានការប្រឈមមុខគ្នាជាប្រចាំតំណាងរបស់ប្រទេសបារាំងប្រចាំនៅដែនដីកូសាំងស៊ីននិងនៅប្រទេសកម្ពុជាក៏បានផ្លាស់ប្ដូរជារឿយៗដែរ នៅឆ្នាំ 1879 លោកមូរ៉ាត្រូវផ្លាស់ចេញពីប្រទេសកម្ពុជាហើយអ្នកដែលបកកាន់ការជំនួសថ្មីគឺលោកលឺមៀដេវីឡេជាមនុស្សម្នាក់ដែលលោកសាស្ត្រាចារ្យមីលធុនអូស្បូន
សូសេថាបានប្រកាន់ខ្ជាប់នៅបទបញ្ជាពីថ្នាក់លើហើយជាអ្នកគ្រប់គ្រងយ៉ាងដាច់ខាតនៅគោលនយោបាយមីស្យុងស៊ីវីលីសាត្រីសរបស់បារាំងដែលមានន័យថាបេសកកម្មធ្វើឲ្យមានភាពស៊ីវីលីនៅប្រទេសកម្ពុជានោះលោកលឺមៀនដេវីឡេមានការបិណ្ឌសប្បាយចិត្តជាច្រើននៅពេលដែលលោកឃើញថាការកែតម្រង់រដ្ឋបាលនៅប្រទេសកម្ពុជាមិនមានដំណើរការល្អនិងមិនបានសម្រេចផលអ្វីជាដុំកំភួននោះ មួយឆ្នាំគត់បន្ទាប់ពីលោកលឺមៀនដេវីឡេមកកាន់តំណែងជាទេសាភិបាលបារាំងប្រចាំដែនដីកូសាំងស៊ីនលោកបានបង្ខំឲ្យព្រះបាទនរោត្តមចេញប្រាក់សងបារាំងឬការចំណាយផ្សេងៗក្នុងការដែលបារាំងមកធ្វើជាអាណាភិបាលលើប្រទេសកម្ពុជាព្រះបាទនរោត្តមបានទ្រង់រិះរោលគ្រប់មធ្យោបាយដើម្បីទប់ទល់នឹងការគាបសង្កត់កាន់តែខ្លាំងឡើងៗរបស់បារាំងនេះក្រៅពីការចុះសន្ធិសញ្ញាជាសម្ងាត់ជាមួយប្រទេសអេស្ប៉ាញ ព្រះអង្គក៏បានផ្ញើព្រះរាជសារមួយទៅប្រធានាធិបតីបារាំងនៅក្រុងប៉ារីតវ៉ាចំពោះការទាមទារថ្មីៗបន្ថែមរបស់លោកលឺមៀនដេវីឡេនេះឆអកាសដែលព្រះបាទនរោត្តមកំពុងតែប្រឈមមុខជាមួយនឹងបារាំងនេះព្រះអង្គម្ចាស់ស៊ីសវត្តដែលជាព្រះអនុជរួមបិតារបស់ព្រះអង្គហើយដែលតែងតែចិញ្ចឹមចិត្តដណ្ដើមរាជពីព្រះអង្គនោះទ្រង់បានខិតខំអែបខ្លួនទៅបារាំងកាន់តែគៀក ព្រះអង្គតែលើកសរសើរអំពីគោលនយោបាយកែទម្រង់របស់បារាំងជានិច្ចហើយបានបញ្ជាក់ប្រាប់បារាំងម្ដងហើយម្ដងទៀតថាព្រះអង្គត្រៀមខ្លួនជាស្រេចដើម្បីបម្រើបុព្វហេតុរបស់បារាំងនៅកម្ពុជាការបែកបាក់រវាងព្រះបាទនរោត្តមនិងព្រះអង្គម្ចាស់ស៊ីសុវត្ថិនេះបានផ្ដល់គន្លឹះជាសំខាន់ឲ្យបារាំងក្នុងការគម្រាមកំហែងដល់ព្រះបាទនរោត្តមឲ្យធ្វើតាមបំណងរបស់បារាំងបារាំងបានប្រកាសនៅចំពោះមុខនាយមឺនសពមុខមន្ត្រីខ្មែរថា ក្រោយពេលដែលដំណឹងថាបារាំងមានបំណងទម្លាក់ព្រះបាទនរោត្តមចេញហើយដាក់ព្រះអង្គម្ចាស់ស៊ីសុវត្ថិឲ្យឡើងសោយរាជ្យជំនួសបែកលឺខ្ចោខ្ចាយហើយនោះពួកនាម៉ឺនសពមុខមន្ត្រីសេនាបតីមួយចំនួនដែលធ្លាប់ស្ម័គ្រស្មោះនឹងព្រះមហាក្សត្រដោយខ្លាចបាត់បង់តំណែងរបស់ខ្លួនក៏ងាកទៅគោរពកោតខ្លាចព្រះអង្គម្ចាស់ស៊ីសុវត្ថិដែលជាមហាឧបរាជត្រៀមខ្លួនឡើងធ្វើជាព្រះមហាក្សត្រនោះទៅវិញ ប្រការនេះបានធ្វើឲ្យព្រះបាទនរោត្តមទ្រង់ស្ថិតនៅឯកោតែមួយអង្គឯងក្នុងការប្រឆាំងនឹងបារាំងនេះតែទោះជាយ៉ាងណាក៏ដោយក្នុងរយៈពេលដែលលោកលឺមៀនដេវីឡេកាន់តំណែងជាទេសាភិបាលកូសាំងស៊ីននេះព្រះបាទនរោត្តមទ្រង់បានខិតខំទប់ទល់ជាមួយតំណាងបារាំងរូបនេះហើយរហូតដល់ទីបញ្ចប់នៃអាណត្តិបេសកកម្មរបស់លោកនៅលើទឹកដីកូសាំងស៊ីននេះទៀតក៏ព្រះបាទនរោត្តមមិនបានធ្វើសម្បទានអ្វីជាដុំកំភួន ចំពោះការទៀមទាថ្មីថ្មីរបស់លឺមៀនដេវីឡេនេះឡើយលោកសាស្ត្រាចារ្យមីលថុនអូស្បូនបានសរសេរថាមុននឹងចាកចេញពីដំណែងទេសាភិបាលប្រចាំកូសាំងស៊ីនត្រឡប់ទៅស្រុកបារាំងវិញលោកលឺមៀនដេវីឡេបានធ្វើរបាយការណ៍មួយយ៉ាងវែងអំពីសភាពការណ៍នៅកម្ពុជារបាយការណ៍នេះបានលាតត្រដាងនូវចំណុចសំខាន់ៗមួយចំនួននៃដំណើរការកែទម្រង់និងអំពីរបៀបរស់នៅរបស់ព្រះមហាក្សត្រខ្មែរ ដែលមានសេចក្តីជាអាថាការចាប់នឹងការលក់ពួកភ្នងធ្វើជាទីសកនៅតែមាននៅឡើយមន្ត្រីរាជការដែលមិនទាន់បានទទួលប្រាក់បៀវត្សនៅតែបន្តជំរិតយកប្រាក់ពីអ្នកស្រុកហើយរស់នៅដោយសារតែការលួចប្លន់អំពើពុករលួយក្នុងជួរតុលាការមិនទាន់លុបបំបាត់នៅឡើយចំនួនពួកចោរព្រៃកាន់តែច្រើនឡើងសេវាកម្មរដ្ឋមានតែឈ្មោះតែមិនបម្រើប្រជារាស្ត្រ ខ្នល់ស្ពានធ្វើចរាចរណ៍មិនកើតព្រោះគ្មានការជួសជុលផ្ទុយពីសភាពក្រីក្រនៅក្នុងស្រុកការចំណាយសម្រាប់ព្រះបរមរាជវាំងបានកើនឡើងជារៀងរាល់ឆ្នាំចំណាយព្រះមហាក្សត្រគិតតែពីសបាយចាយប្រាក់ឥតប្រយោជន៍ហើយត្រេកត្រអាលនឹងគ្រឿងល្អប្រណិតគ្រប់បែបយ៉ាងតាមបែបអឺរ៉ុបទៅវិញព្រះមហាក្សត្រមានវង់ភ្លេងហ្វីលីពីន នឹងវង់ភ្លេងខ្មែរសម្រាប់លេងកំដរ ព្រះអង្គមានដំរី 250 ក្បាលដែលមើលថែទាំដោយទីស្គរជាច្រើន
ព្រះមហាក្សត្រមានទូកនិងសំពើច្រើនស្អីស្កាស់ព្រះអង្គមានអង្គរៈម្នាក់ជាជនជាតិហ្វីលីពីននិងម្នាក់ទៀតជាជនជាតិខ្មែរមានទ័ពថ្មើរជើងមានក្រុមទាហានសេះក្រុមកំភ្លើងធំក្រុមទាហានអង្គរៈមានក្រុមក្មេងបម្រើឆ្វេងស្ដាំលាក់តាមរបៀបអឺរ៉ុបមានអ្នកបម្រើជនជាតិអឺរ៉ុបចិនវៀតណាមហ្វីលីពីនខ្មែរភ្នងលាក់និងលាក់ ព្រះមហាក្សត្របានប្រមាណប្រមូលមាសពេជ្រកែវកងទុកច្រើនហួសប្រមាណព្រះមហាក្សត្រមានស្រីស្នំប្រមាណ400នាក់ហើយចំនួននេះកើនឡើងជារៀងរាល់ឆ្នាំតាមការជ្រើសរើសក្មេងស្រីស្រីបន្ថែមទៀតដែលធ្វើឡើងនៅប្រទេសសៀមតាមរយៈជនជាតិឥណ្ឌាម្នាក់ឈ្មោះអ៊ីប្រាហ៊ីមក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយនៅចុងបញ្ចប់នៃរបាយការណ៍នោះលោកលឺមៀដេវីឡេបានណែនាំថាមិនគួរដកដំណែងព្រះបាទនរោត្តម ពីរាជបល្ល័ង្កទេព្រោះធ្វើបែបនេះអាចធ្វើឲ្យមានការវឹកវរនៅក្នុងប្រទេសត្បិតប្រជារាស្ត្រខ្មែរជឿជាក់ខ្លាំងណាស់ទៅលើព្រះមហាក្សត្រលោកលឺមៀដេវីឡេបានលើកថាវិធីមួយដែលអាចដោះស្រាយវិបត្តិនៅកម្ពុជាបានគឺមានតែធ្វើការជំរុញពួកវៀតណាមឲ្យនាំគ្នាចូលមករស់នៅក្នុងប្រទេសកម្ពុជាឲ្យបានកាន់តែច្រើនលោកថាក្នុងរវាងប្រមាណតែ50ឆ្នាំប៉ុណ្ណោះជនជាតិវៀតណាមនឹងកើនចំនួនច្រើនជាងជនជាតិខ្មែរ ហើយពេលនោះប្រទេសខ្មែរនិងជនជាតិខ្មែរលែងជាបញ្ហាដល់បារាំងទៀតហើយលោកលឺមៀដេវីឡេបានបញ្ចប់បេសកកម្មរបស់លោកនៅកូសាំងស៊ីននិងនៅកម្ពុជាដោយសម្រេចបាននៅផែនការរបស់បារាំងតែមួយចំនួនតូចតែប៉ុណ្ណោះនៅក្នុងនោះមានការជំរុញឲ្យព្រះបាទនរោត្តមឡាយប្រហោះលេខាលើកិច្ចព្រមព្រៀងមួយចុះថ្ងៃទី26/6/1972 អាចប្រព្រឹត្តទៅបានតែតាមទីក្រុងព្រៃនគរនិងកិច្ចព្រមព្រៀងមួយទៀតចុះថ្ងៃទី6ខែឧសភាឆ្នាំ1871ដដែលផ្ដល់ការធានាទៅភាគីបារាំងថាជនជាតិបារាំងដែលជាប់ទាក់ទិនទៅនឹងចំនួនផ្សេងៗជាមួយជនជាតិខ្មែរអាចទទួលការពីនៃទោះបានតែតាមរយៈស្ថាប័នតុលាការរបស់បារាំងដែលតាំងនៅរដ្ឋធានីព្រៃនគរនៃទឹកដីកូសាំងស៊ីនតែប៉ុណ្ណោះ អ្នកដែលមកជំនួសដំណែងទេសាភិបាលបន្ទាប់ពីលោកលឺមៀដេវីឡេឈ្មោះឆាលថមសុនគឺលោកឆាលថមសុននេះហើយដែលបានគម្រាមកំហែងព្រះបាទនរោត្តមឲ្យចុះហត្ថលេខាលើសន្ធិសញ្ញាថ្ងៃទី17ខែមិថុនាឆ្នាំ1879ដែលយើងនឹងរៀបរាប់ពឹសដាជូននៅភាគក្រោយៗទៀត នៅថ្ងៃទី17ខែមិថុនាឆ្នាំ1879ក្រោមការគម្រាមកំហែងដោយចុងអាវុធពីសំណាក់លោកឆាលថមសុនដែលជាទេសាភិបាលកូសាំងស៊ីនថ្មីព្រះបាទនរោត្តមបានត្រូវបង្ខំចិត្តឡាយព្រះហស្ថលេខាជាមួយបារាំងលើសន្ធិសញ្ញាថ្មីមួយទៀតដែលបានដកហូតអំណាចស្ទើរតែទាំងស្រុងពីព្រះមហាក្សត្រខ្មែរនិងដែលបានធ្វើឲ្យប្រទេសកម្ពុជាបាត់បង់នូវអធិបតេយ្យភាពរបស់ខ្លួន ហេតុការណ៍នេះកើតឡើងបន្ទាប់ពីមានការបដូរផ្លាស់ទេសាភិបាលបារាំងលោកលឺមៀដេវីឡេផ្លាស់ចេញលោកឆាលថមសុនចូលមកកាន់ការជំនួសខុសពីលោកលឺមៀដេវីឡេលោកឆាលថមសុនត្រៀមខ្លួនប្រើប្រាស់គ្រប់មធ្យោបាយទាំងអស់ដើម្បីបង្ខំកម្ពុជាឲ្យអនុវត្តតាមផែនការរបស់បារាំងនៅលើទឹកដីអាណានិគមនេះមកទល់នឹងពេលដែលលោកឆាលថមសុនកាន់តំណែងជាទេសាភិបាលនៅកូសាំងស៊ីននិងនៅកម្ពុជានៅឆ្នាំ1873នេះ បារាំងបានក្តោបក្តាប់ប្រទេសកម្ពុជាអស់រយៈពេល20ឆ្នាំគត់ហើយទំនាក់ទំនងរវាងខ្មែរនិងបារាំងក្នុងរយៈពេល20ឆ្នាំនេះជាទំនាក់ទំនងដែលមិនសូវមានភាពចុះសម្រុងនឹងគ្នាទេបារាំងដែលជាអាណាព្យាបាលតែងតែធ្វើឬបង្ខំឲ្យមានការផ្លាស់ប្តូររបៀបគ្រប់គ្រងនិងរបៀបដឹកនាំប្រទេសរីឯព្រះមហាក្សត្រខ្មែរវិញតែងតែតបតរប្រឆាំងទៅនឹងបារាំងវិញជាដរាប ទោះបីជានៅពេលខ្លះព្រះអង្គត្រូវបារាំងបង្ខំឲ្យឡាយព្រះហស្ថលេខាលើក្រឹតផ្សេងៗដើម្បីបង្គាប់ការងារកែទម្រង់ក៏ដោយក៏ផែនការទាំងនោះភាគច្រើនមានតែនៅលើក្រដាសតែប៉ុណ្ណោះ
ក្រោយដែលលោកទេសាភិបាលថ្មីឆាវថមសុនឡើងមកកាន់ការភ្លាមលោកបានចាត់វិធានការតឹងរឹងជាច្រើននៅដើមឆ្នាំ1864លោកទៀមទាបានដល់ជោគជ័យពីព្រះបាទនរោត្តមនៅសិទ្ធិផ្ដាច់មុខក្នុងការប្រមូលពន្ធពីការលក់អធាននិងស្រាសរនៅក្នុងប្រទេសកម្ពុជាលោកឆាវថមសុនក៏បានស្នើឲ្យព្រះបាទនរោត្តមធ្វើសេចក្តីព្រៀងច្បាប់រដ្ឋធម្មនុញ្ញ ដើម្បីអនុវត្តការងារកែតម្រង់ដែលព្រះអង្គបានចុះហត្ថលេខាព្រមព្រៀងកាលពីលើកមុននៅក្នុងពេលដំណើរគ្នានេះដែរលោកក៏បានរៀបចំចុះកិច្ចព្រមព្រៀងមួយជាសម្ងាត់ជាមួយមហាឧបរាជស៊ីសវត្តឬគម្រោងកម្មវិធីកែតម្រង់នានារបស់បារាំងលោកឆាលថមសុនក៏ដូចជាតំណាងបារាំងមុនដែរបានសម្គាល់ឃើញថាព្រះអង្គម្ចាស់ស៊ីសវត្តជាមនុស្សស្មោះស្ម័គ្រនឹងបារាំងនៅក្នុងលិខិតមួយរបស់លោក ផ្ញើទៅកាន់រដ្ឋមន្ត្រីក្រសួងត្រួតពិនិត្យទឹកដីអាណានិគមបារាំងចុះថ្ងៃទី1ខែមករាឆ្នាំ1884លោកឆាលថមសុនបានលើកសរសើរព្រះអង្គម្ចាស់ស៊ីសវត្តប្រាប់លោករដ្ឋមន្ត្រីថាព្រះអង្គម្ចាស់ស៊ីសវត្តជាក្សត្រមួយអង្គដែលមានស្មារតីប្ដូរផ្ដាច់និងគោលនយោបាយកែទម្រង់របស់បារាំងលោកថាព្រះអង្គទ្រង់បានទទួលយកទស្សនៈទូទៅរបស់បារាំងក្នុងការធ្វើឲ្យមានការកែប្រែមុខមាត់ទឹកដីអាណានិគមនេះ ជាយូរយារណាស់មកហើយក្រោយនៅបានបីខែមហាឧបរាជស៊ីសវត្តក៏បានផ្ញើសារមួយច្បាប់ទៅក្រុងព្រៃនគរផ្ញើជូនលោកទេសាភិបាលឆាលថមសុនបញ្ជាក់សារជាថ្មីនៅការបដិញ្ញាចិត្តដើរតាមគោលនយោបាយបារាំងរបស់ព្រះអង្គគឺដោយសារមានការគាំទ្រពីព្រះអង្គម្ចាស់ស៊ីសវត្តដែលជាព្រះអនុជរបស់ព្រះបាទនរោត្តមនេះហើយដែលជំរុញឲ្យលោកឆាលថមសុនបង្ខំព្រះបាទនរោត្តមដល់ចុងអាវុធ ឲ្យចុះហត្ថលេខាលើកិច្ចព្រមព្រៀងថ្មីចុះថ្ងៃទី17ខែមិថុនាឆ្នាំ1886នោះការគ្រងទុករបស់បារាំងនៅពេលនោះគឺថាប្រសិនបើព្រះបាទនរោត្តមមិនទទួលយកសន្ធិសញ្ញាថ្មីនោះទេបារាំងនឹងនិរទេសព្រះបាទនរោត្តមចេញពីប្រទេសកម្ពុជាហើយលើកព្រះអង្គម្ចាស់ស៊ីសវត្តឲ្យឡើងសោយរាជ្យជំនួសវិញដោយសារតែបារាំងមានការទុកចិត្តចំពោះផែនការរបស់ខ្លួនបែបនេះហើយ បានជាបារាំងចាប់ផ្ដើមរឹតបន្តឹងទៀតសង្កត់ព្រះបាទនរោត្តមនិងរដ្ឋាភិបាលខ្មែរកាន់តែខ្លាំងឡើងទៀតនៅខែមករាឆ្នាំ1887លោកឆាលថមសុនបានទាមទារកាន់កាប់ក្រសួងគយកម្ពុជាទាំងស្រុងព្រះបាទនរោត្តមទ្រង់បានប្រកែកហើយបានផ្ញើព្រះរាជសារមួយច្បាប់ទៀតទៅភាគីបារាំងតវ៉ាចំពោះរឿងនេះលិខិតនោះមានខ្លឹមសារជាអាចថាពីដំបូងខ្ញុំបានចុះហត្ថលេខាលើសន្ធិសញ្ញាមិត្តភាពជាមួយរដ្ឋាភិបាល នឹងមន្ត្រីជាន់ខ្ពស់របស់បារាំងខ្ញុំទទួលគោរពតាមខ្លឹមសារនៃសន្ធិសញ្ញានោះដោយស្មោះត្រង់ពេលនេះរដ្ឋាភិបាលកម្ពុជាបានមើលឃើញថាការទាមទារកាន់កាប់ក្រសួងគយរបស់បារាំងនេះគឺជាការលុបបំបាត់នូវអាញាធររបស់កម្ពុជាហើយរដ្ឋាភិបាលនិងប្រជារាស្ត្រខ្មែរនឹងមិនព្រមលះបង់ប្រពៃណីពីបរមបុរាណហើយទទួលយករបៀបថ្មីនេះទេព្រោះថាធ្វើបែបនេះប្រជារាស្ត្រខ្មែរនឹងគិតថាព្រះមហាក្សត្ររបស់គេបាត់បង់អំណាច ទៅលើប្រជារាស្ត្ររបស់ខ្លួន ការប្រជុំមុខទល់នឹងបារាំងរបស់ព្រះបាទនរោត្តមបានឈានដល់ដំណាក់កាលទុំជួរនៅខែមិថុនាឆ្នាំ1886ក្រោយពីព្រះបាទនរោត្តមបដិសេធមិនព្រមឲ្យបារាំងកាន់កាប់ក្រសួងគយដែលជាក្រសួងមួយសំខាន់សម្រាប់ជំនួយថវិកាជាតិលោកឆាលថមសុនចាប់ផ្ដើមមានការក្រើកក្រោធហើយបានសំណាក់ជួបពិភាក្សាដោះស្រាយបញ្ហាផ្ទាល់ជាមួយព្រះបាទនរោត្តមព្រះបាទនរោត្តមទ្រង់បានប្រកែកដោយថាព្រះអង្គទ្រង់ប្រឈួន មិនអាចទទួលជួបលោកឆាលថមសុនបានលោកឆាលថមសុនកាន់តែមានការក្រើកក្រោធបន្ថែមទៀតចំពោះការប្រកែកមិនព្រមជួបលោករបស់ព្រះបាទនរោត្តមនេះបន្ទាប់ពីនោះ
លោកបានចាត់វិធានការដកក្តៅគគុកមួយដែលត្រូវបានគេកត់ត្រាទុកក្នុងប្រវត្តិសាស្ត្រថាជាព្រឹត្តិការណ៍មួយដ៏គួរឲ្យព្រឺព្រួចនៃសតវត្សរ៍ទី15នៅក្នុងទំព័រប្រវត្តិសាស្ត្រប្រទេសកម្ពុជាតាមការរៀបរាប់របស់អ្នកដែលបានឃើញហេតុការណ៍នោះផ្ទាល់នឹងភ្នែកបាននិយាយថានាយកថ្ងៃទី17ខែមិថុនាឆ្នាំ18បានមកចតនៅចំពីមុខព្រះរាជវាំងក្រុងភ្នំពេញ ហើយបំបែកកណ្ដុងកំភ្លើងធំសម្ដៅដំណាក់ព្រះបាទនរោត្តមទីហ៊ានមួយក្រុមទៀតក៏បានឡោមព័ទ្ធព្រះរាជវាំងជុំជិតនៅវិលីម៉ោង ហើយឲ្យព្រះអង្គម្ចាស់ស៊ីសវត្តឡើងសោយរាជជំនួសវិញហើយក្នុងករណីដែលព្រះអង្គម្ចាស់ស៊ីសវត្តមិនព្រមធ្វើតាមអ្វីដែលបារាំងឲ្យធ្វើទេលោកនឹងឲ្យក្រុមប្រឹក្សារដ្ឋគ្រប់គ្រងប្រទេសជាបន្តអាសន្នរហូតដល់បញ្ហាស្នងរាជបន្តត្រូវបានដោះស្រាយរួចនៅឯក្នុងព្រះរាជវាំងឯនោះវិញបរិវាររបស់ព្រះបាទនរោត្តមបានកើតការជ្រួលច្របល់ព្រះបាទនរោត្តមនៅកំពុងផ្ទុំនៅឡើយហើយគ្មាននរណាម្នាក់ហ៊ានដាស់ព្រះអង្គទេ
លោកឆាលធំសុនក៏បានសម្រុកជួលដល់ដំណាក់ព្រះមហាក្សត្រសំលេងអ៊ូអូបានធ្វើឲ្យព្រះបាទនរោត្តមភ្ញាក់ឡើងលោកឆាលធំសុនក៏បានអានសន្ធិសញ្ញានោះដោយខ្លាំងៗថ្វាយព្រះអង្គហើយលេខាធិការរបស់ព្រះអង្គម្នាក់ឈ្មោះកុលដឺម៉ុងទេរ៉ូជាអ្នកបកប្រែសេចក្តីថ្វាយព្រះបាទនរោត្តម អ្នកបានឃើញហេតុការណ៍នោះបានរៀបរាប់បន្ថែមថាថៃបកកុលដឺម៉ុងទេរ៉ូបានលួនមាត់ប្រាប់ព្រះបាទនរោត្តមថាព្រះករុណាថ្លៃពិសេសនេះមិនមែនជាសន្ធិសញ្ញាទេនេះគឺជាការទម្លាក់ព្រះអង្គចេញពីរាជបល្ល័ង្កហើយភ្លាមនោះថៃបកកុលដឺម៉ុងទេរ៉ូត្រូវទាហានក្រៀកចេញពីដំណាក់លោកឆាលធំសុនបានបើកបង្អួចនៃរាជដំណាក់ព្រះបាទនរោត្តមចំហឡើងដើម្បីបង្ហាញចុងកណ្ដងដែលតាំងនៅលើទូកដែលចតនៅមុខព្រះបរមរាជវាំងនោះ លោកឆាលធំសុននិយាយទៅកាន់ព្រះនរោត្តមថាសូមព្រះអង្គជ្រើសរើសយកចុះរវាងការទទួលយកសន្ធិសញ្ញាថ្មីនិងការចុះចេញពីរាជបល្ល័ង្កព្រះបាទនរោត្តមឆ្លើយតបទៅវិញថាចុះបើយើងមិនព្រមទទួលយកសន្ធិសញ្ញានេះហើយមិនចុះចេញពីបល្ល័ង្កលោកឆាលធំសុនឆ្លើយថាសូមឲ្យព្រះអង្គទតមើលកប៉ាល់ដែលកំពុងតែហុយផ្សែងទ្រលោមនោះលោកឆាលធំសុននិយាយយ៉ាងមុំទៅកាន់ព្រះបាទនរោត្តម ដោយចង្អុលទៅកប៉ាល់ចម្បាំងបារាំងដែលមានឈ្មោះថាអាឌូអេតនោះផងព្រះបាទនរោត្តមសួរទៅវិញថាតើអ្នកចង់ធ្វើអ្វីយើងនៅក្នុងកប៉ាល់នោះលោកធំសុនឆ្លើយថានេះជាការសម្ងាត់របស់ទូតព្រះបង្គំបើតាមឯកសារថៃសរសេរថាបារាំងមានគម្រោងការនិរទេសព្រះបាទនរោត្តមទៅកាន់ប្រទេសអាល់ជេរីដែលជាទឹកដីអាណានិគមបារាំងមួយទៀតនៅទ្វីបអាហ្វ្រិកប្រជុំមកទល់នឹងសភាពបែបនេះ ព្រះបាទនរោត្តមក៏ទទួលចុះហត្ថលេខាលើសន្ធិសញ្ញាថ្មីនេះដោយក្រៀមក្រំបន្ទាប់មកថៃបកកុលដឺម៉ុងទេរ៉ូត្រូវបានគេចោទថាបកប្រែសេចក្តីខុសទើបបានគេបណ្តេញចេញពីព្រះរាជដំណាក់នៅពេលដែលហេតុការណ៍កំពុងកើតឡើងនៅក្នុងព្រះរាជដំណាក់ព្រះបាទនរោត្តមព្រះបាទស៊ីសវត្តបានគង់រងចាំនៅឯខាងក្រៅពេលដែលលោកធំសុនចេញមកក្រៅវិញដោយឃើញថាសន្ធិសញ្ញាថ្មីបានចុះហត្ថលេខាទទួលយល់ព្រម ពីព្រះបាទនរោត្តមរួចហើយព្រះអង្គម្ចាស់ស៊ីសវត្តក៏បានថ្លែងអំណរសាទរដល់លោកឆាលធំសុនហើយបានឆ្លៀតឱកាសបញ្ជាក់សារជាថ្មីនៅគូលជំហរផ្ដួលផ្ដាច់ចំពោះបារាំងរបស់ព្រះអង្គចំណែកព្រះបាទនរោត្តមវិញព្រះអង្គនៅតែខំព្យាយាមធ្វើការតវ៉ាជាថ្មីម្ដងទៀតដល់ប្រមុខរដ្ឋាភិបាលបារាំងនៅក្រុងប៉ារីនៅក្នុងព្រះរាជសារផ្ញើជូនលោកប្រធានាធិបតីបារាំងព្រះអង្គបានពត់ចោលសន្ធិសញ្ញាថ្មី ដែលលោកឆាលធំសុនបង្ខំព្រះអង្គឲ្យចុះហត្ថលេខាដោយចុងអាវុធនោះព្រះអង្គក៏ទ្រង់បានធ្វើការតវ៉ាដល់ការដែលទាហានបារាំងបណ្ដេញលោកកុលដេម៉ុងទេរ៉ូដែលជាលេខាធិការនិងជាអ្នកប្រែភាសាចេញពីដំណាក់របស់ព្រះអង្គនៅក្នុងពេលវេលាដ៏លំបាកមួយដែលព្រះអង្គត្រូវការជំនួយរបស់លោកកុលដេម៉ុងទេរ៉ូជាទីបំផុតនោះរដ្ឋាភិបាលបារាំងមិនបានបង្ហាញនូវការយកចិត្តទុកដាក់ ដល់ពាក្យតវ៉ារបស់ព្រះបាទនរោត្តមទេឯលោកឆាលធំសុនឯនេះវិញក៏បានចាប់ផ្ដើមអនុវត្តសន្ធិសញ្ញាថ្មីនោះយ៉ាងពេញទំហឹង
សន្ធិសញ្ញាបារាំងខ្មែរលើកទី2ចុះថ្ងៃទី15ខែមិថុនាឆ្នាំ1881នេះបានបើកជំហរឲ្យបារាំងត្រួតត្រាស្រុកខ្មែរបានពេញដៃស្ទើរគ្រប់វិស័យទាំងអស់មេត្រាទី1បានបង្ខំឲ្យព្រះបាទនរោត្តមទទួលយកជាមុននូវការកែទម្រង់ទាំងឡាយផ្នែករដ្ឋបាលតុលាការហិរញ្ញវត្ថុនិងពាណិជ្ជកម្មដែលប្រទេសបារាំងអាចនឹងបញ្ជាឲ្យអនុវត្ត ដើម្បីសម្រួលដល់ការបំពេញការងារនៅលើទឹកដីដែលនៅក្រោមអាណាព្យាបាលបារាំងនេះមេត្រាទី3ចែងថាក្នុងការគ្រប់គ្រងខេត្តនិងក្រសួងនានាមន្ត្រីខ្មែរត្រូវស្ថិតក្រោមការត្រួតពិនិត្យរបស់អាជ្ញាធរបារាំងចំណែកឯក្រសួងគយក្រសួងពន្ធដារក្រសួងសាធារណការនិងក្រសួងដទៃទៀតណាដែលប្រើប្រាស់វិស្វករត្រូវបានបារាំងកាន់កាប់ផ្ទាល់តែម្ដង ចំនួនខេត្តខ្មែរដែលធ្លាប់បង្រួមពី58ខេត្តឲ្យមកនៅត្រឹម50ខេត្តយោងតាមកិច្ចព្រមព្រៀងថ្ងៃទី15ខែមករាឆ្នាំ1877កន្លងទៅនោះឥឡូវនេះត្រូវបង្រួមម្ដងទៀតឲ្យនៅត្រឹមតែ8ខេត្តតែប៉ុណ្ណោះខេត្តទាំង8នេះបែងចែកជាស្រុកមួយចំនួនទៀតមន្ត្រីថ្នាក់ស្រុកអាចឡើងកាន់តំណែងបានលុះណាតែមានការយល់ព្រមពីបារាំងជាមុនសិន មេត្រាទី4និងមេត្រាទី5ចែងថារដ្ឋាភិបាលបារាំងអាចតែងតាំងទេសាភិបាលនិងទេសាភិបាលរងឲ្យត្រួតពិនិត្យមន្ត្រីខ្មែរនៅតាមខេត្តនិងនៅទីកន្លែងណាដែលគេយល់ថាចាំបាច់មន្ត្រីបារាំងទាំងនោះធ្វើការក្រោមឱវាទរបស់ទេសាភិបាលជាន់ខ្ពស់ម្នាក់នៅភ្នំពេញទេសាភិបាលជាន់ខ្ពស់នេះអាចសុំធ្វើសវនាការជាមួយព្រះមហាក្សត្រខ្មែរបានដោយសេរី មេត្រាទី6ចែងថាចំណាយទាំងឡាយរបស់រដ្ឋាភិបាលខ្មែរនិងរបស់រដ្ឋាភិបាលអាណាព្យាបាលបារាំងគឺជាបន្ទុករបស់ប្រទេសកម្ពុជាទាំងអស់មេត្រាទី7ចែងថាអំណះតទៅព្រះមហាក្សត្រខ្មែរនឹងទទួលប្រាក់បៀវត្សចំនួន 3,000 រៀលចំណែកព្រះរាជបុត្រាព្រះរាជបុត្រីវិញនឹងត្រូវទទួល 2,500 រៀលក្នុងមួយអង្គព្រះមហាក្សត្រនិងព្រះរាជវង្សានុវង្ស មិនអាចខ្ចីប្រាក់រត់ដោយមិនមានការយល់ព្រមជាមុនពីបារាំងឡើយមេត្រាទី9ចែងថាដីធ្លីក្នុងព្រះរាជាណាចក្រកម្ពុជាទាំងមូលដែលពីដើមជាកម្មសិទ្ធិផ្ដាច់មុខរបស់ព្រះរាជាឥឡូវអាជ្ញាធរបារាំងនិងខ្មែរអាចរៀបចំឲ្យមានកម្មសិទ្ធិឯកជនខាងដីធ្លីនេះបានដើម្បីជួយជំរុញឲ្យមានការរីកចម្រើនផ្នែកសេដ្ឋកិច្ចទីសភាពដែលធ្លាប់បានទទួលការរិះគន់ជាយូរយារណាស់មកហើយនោះ នឹងត្រូវលុបបំបាត់ចោលទាំងស្រុងមេត្រាទី10ចែងថារាជធានីភ្នំពេញបានត្រូវដាក់ឲ្យនៅក្រោមការត្រួតត្រារបស់ទេសាភិបាលជាន់ខ្ពស់ឬទេសាភិបាលរងជាន់ខ្ពស់ទេសាភិបាលជាន់ខ្ពស់មានមុខងារជាប្រធានក្រុមប្រឹក្សារាជធានីដែលមានសមាជិកដូចតទៅគឺជនជាតិបារាំង 6នាក់ ចាត់តាំងដោយអគ្គទេសាភិបាលជាន់ខ្ពស់កូសាំងស៊ីនជនជាតិខ្មែរ 3នាក់ ជនជាតិចិន 2នាក់ ជនជាតិវៀតណាម 1នាក់ នឹងចាម្នាក់សមាជិកនៃក្រុមប្រឹក្សារាជធានីនេះត្រូវបានតែងតាំងដោយព្រះមហាក្សត្រខ្មែរដោយមានការយល់ព្រមពីអគ្គទេសាភិបាលជាន់ខ្ពស់ប្រចាំកូសាំងស៊ីនគម្រោងការកែទម្រង់របស់បារាំងនេះមិនត្រឹមតែមិនបានការគ្រប់គ្រងពីព្រះមហាក្សត្រខ្មែរទេប្រជារាស្ត្រក៏មានប្រតិកម្មខ្លាំងក្លាណាស់ដែរចំពោះការអនុវត្តកិច្ចព្រមព្រៀងចុះថ្ងៃទី15ខែមិថុនា ឆ្នាំ1885របស់បារាំងនេះនៅខែមករាឆ្នាំ1885ចលនាបះបោររបស់ជនជាតិខ្មែរដែលមានឈ្មោះថាចលនាការពារព្រះមហាក្សត្របានរីកដុះដាលឡើងនៅទូទាំងប្រទេសកម្ពុជាក្រោមការដឹកនាំរបស់អ្នកដឹកនាំមួយចំនួនចលនាតស៊ូនេះបន្តសកម្មភាពអស់រយៈពេលមួយឆ្នាំកន្លះគឺចាប់តាំងពីខែមករាឆ្នាំ1886 ទើបចប់បារាំងបានប្រមូលទ័ពបារាំងប្រមាណ 4,000 នាក់និងទ័ពវៀតណាមមួយចំនួនទៀតមកទប់ទល់នឹងចលនាបះបោនេះដោយបារាំងមានការសង្ស័យទៅលើព្រះបាទនរោត្តមថាជាអ្នកបំផុសឲ្យមានចលនាបះបោទាំងនេះបារាំងមិនបានតាក់ទងជាមួយព្រះបាទនរោត្តមទេក្នុងការប្រយុទ្ធទប់ទល់នឹងចលនាបះបោនោះបារាំងពឹងផ្អែកតែទៅលើព្រះអង្គម្ចាស់ស៊ីសុវត្ថិ ដែលខ្លួនបានទុកចិត្តហើយបើកដៃឲ្យព្រះអង្គម្ចាស់ស៊ីសុវត្ថិជ្រើសតាំងមន្ត្រីដែលគ្រប់គ្រងបារាំងឲ្យកាន់ការនៅថ្នាក់ស្រុកដោយរំលងព្រះចេស្តាព្រះបាទនរោត្តមដែលជាស្ដេចសោយរាជ្យព្រះអង្គម្ចាស់ស៊ីសុវត្ថិក៏កាន់តែខិតខំធ្វើការបំពេញចិត្តបារាំងកាន់តែខ្លាំងឡើងក្នុងក្តីសង្ឃឹមថា
បារាំងនឹងដកហូតរាជបល្ល័ង្គពីព្រះបាទនរោត្តមខ្វាយព្រះអង្គក្នុងពេលដែលព្រះបាទនរោត្តមនៅមានព្រះជន្មនៅឡើយនេះតែទោះជាយ៉ាងណាក៏ដោយការសង្ឃឹមទុករបស់ព្រះអង្គម្ចាស់ស៊ីសុវត្ថិមិនបានក្លាយជាការពិតឡើយត្បិតនៅទីបំផុតបារាំងយល់ថាត្រូវតែងាកមករកព្រះបាទនរោត្តម เอาช่วยบรรทุนเอริยาบัตกรมจลนาบาบาวโดยซ่อนเตวิธีวิ่งในค่ายกักดาชนะมวยปอนประมาณ100ปลายสัปดาห์มวยเปรียมหาขัดตรงบานฟื้นสกดีแถลงการมวยตึกกั้นกรมจลนาต่อสู้ถ้าบัตรเส้นจิกรมจลนาต่อสู้สกจัดตุ่มเล่อาวุธจ่อบารังหนึ่งยูลโปรมกรุบประเพณีตุ่มเนียมตุ่มลอดหนึ่งฉบับขมายหลังวิ่งเหตุการณ์นี้บานบางเพลย์เอเมียนจ่อเกย์โปรมเพียงทำไมมวยเตี้ยระเวียงพระบาทนรูดอมหนึ่งบารัง នៅពាក់កណ្ដាលឆ្នាំ1835នៅពេលដែលចលនាបះបោររបស់ប្រជារាស្ត្រខ្មែរប្រឆាំងនឹងបារាំងកំពុងតែមានសកម្មភាពកក្រឹកកក្រែងលោកឆាលថមសុនអគ្គទេសាភិបាលជាន់ខ្ពស់ប្រចាំកូសាំងស៊ីនបានចាប់អាណត្តិរបស់ខ្លួនហើយវិលត្រឡប់ទៅប្រទេសបារាំងវិញលោកហ្វីលីពីននេះត្រូវបានតែងតាំងឲ្យមកកាន់ការងារជំនួសដោយមានបទបញ្ជាពីលើមកឲ្យបញ្ចប់ការងារបះបោរនៅស្រុកខ្មែរជាបន្ទាន់ ភារកិច្ចរបស់លោកទេសាភិបាលថ្មីហ្វីលីពីននេះជាដំបូងគឺការបើកកិច្ចចរចាជាមួយព្រះបាទនរោត្តមលោកបានទទួលស្គាល់នូវភាពចាំបាច់ដែលតម្រូវឲ្យបារាំងធ្វើសម្បទានខ្លះៗជាបន្ទាន់ដល់ព្រះបាទនរោត្តមនៅក្នុងដំណើរទស្សនកិច្ចទី1របស់លោកមកកាន់រាជធានីភ្នំពេញនៅថ្ងៃទី22ខែកក្កដាឆ្នាំ1836លោកបានលើកសំណើធ្វើសម្បទានរបស់លោកថ្វាយព្រះបាទនរោត្តមហើយជាថ្នូរមកវិញ លោកបានសូមឲ្យព្រះបាទនរោត្តមជួយធ្វើអន្តរាគមន៍បញ្ចប់ការបះបោរនោះកិច្ចចរចារបស់លោកហ្វីលីពីននេះជាមួយនឹងព្រះបាទនរោត្តមគឺជាការតថ្លៃគ្នាយ៉ាងស្វិតស្វាញមួយព្រះបាទនរោត្តមទាមទារថាព្រះអង្គត្រូវមានអំណាចពេញលេញក្នុងការលើកលែងទោសឬផ្តន្ទាទោសអ្នកដែលចូលរួមក្នុងចលនាបះបោរតាកទងទៅនឹងការដាក់ពង្រាយទេសាភិបាលបារាំងនៅតាមខេត្តទាំងឡាយនៅទូទាំងប្រទេសកម្ពុជា ព្រះបាទនរោត្តមបានស្នើឲ្យភាគីបារាំងបន្ថយចំនួនមន្ត្រីទាំងនោះហើយទុកការងារគ្រប់គ្រងខេត្តឲ្យជន់ជាតិខ្មែរកាន់កាប់វិញព្រះអង្គចង់រក្សាទុកនៅសិទ្ធិក្នុងការជ្រើសតាំងចៅហ្វាយខេត្តនិងសិទ្ធិក្នុងការចូលរួមអនុម័តក្នុងការផ្ទេរកម្មសិទ្ធិដីធ្លីចំពោះសំណើរបស់ព្រះបាទនរោត្តមនេះលោកហ្វីលីពីននេះបានឆ្លើយទៅព្រះបាទនរោត្តមវិញថាព្រះអង្គត្រូវតែគោរពតាមសន្ធិសញ្ញាឆ្នាំ1834 ក៏ប៉ុន្តែលោកថាលោកត្រៀមខ្លួនជាស្រេចក្នុងការសម្របសម្រួលតាមព្រះរាជបំណងរបស់ព្រះបាទនរោត្តមលោកហ្វីលីពីននេះបានសុខចិត្តយល់ព្រមឲ្យព្រះមហាក្សត្រនរោត្តមជ្រើសតាំងចៅហ្វាយខេត្តក៏ប៉ុន្តែចៅហ្វាយខេត្តដែលនឹងជ្រើសតាំងនោះត្រូវតែស្មោះត្រង់នឹងព្រះរាជាផងហើយស្មោះត្រង់នឹងបារាំងផងដែរចំពោះបញ្ហាដីធ្លីលោកអគ្គទេសាភិបាលជាន់ខ្ពស់បារាំងស្នើសុំឲ្យទុកពិភាក្សាទៅថ្ងៃក្រោយ លោកអគ្គទេសាភិបាលជាន់ខ្ពស់ហ្វីលីពីននេះបានបញ្ចប់សាវនាការរបស់លោកជាមួយព្រះបាទនរោត្តមដោយលោកបានរំលឹកព្រះអង្គថារដ្ឋាភិបាលបារាំងនឹងសង្ឃឹមថាការបះបោរនឹងត្រូវបង្ក្រាបឲ្យបានមិនឲ្យហួសពីថ្ងៃទី1ខែមករាឆ្នាំ1837ព្រះបាទនរោត្តមនឹងត្រូវទទួលធ្វើការងារនេះឲ្យបានសម្រេចដើម្បីបដូរយកនៅអ្វីដែលព្រះអង្គចង់បានពីបារាំងវិញនៅថ្ងៃបន្ទាប់ គឺនៅថ្ងៃទី23ខែកក្កដាឆ្នាំ1836លោកអគ្គទេសាភិបាលជាន់ខ្ពស់បានធ្វើសវនាការម្ដងទៀតជាមួយព្រះបាទនរោត្តមលើកនេះព្រះបាទនរោត្តមទ្រង់ប្រកាសជំហររឿងមមជាងមុនទៅទៀតព្រះអង្គទៀមទាយកក្រសួងគយមកកាន់កាប់វិញហើយថែមទាំងបានប្រាប់លោកអគ្គទេសាភិបាលជាន់ខ្ពស់ថាកាលវេលាសម្រាប់បញ្ឈប់ចលនាបះបោរដែលលោកអគ្គទេសាភិបាលកំណត់នោះអាចធ្វើទៅមិនកើតទេ ជាថ្មីម្ដងទៀតលោកអគ្គទេសាភិបាលបានទទូចឲ្យព្រះមហាក្សត្រធ្វើអន្តរាគមន៍បញ្ឈប់ចលនាបះបោរតាមកាលវេលាកំណត់ដោយថែមទាំងបានឲ្យសញ្ញាព្រះបាទនរោត្តម
ថាព្រះអង្គនឹងប្រជុំមុខទល់នឹងការបង្ខំឲ្យចុះពីរាជបល្លង្គម្ដងទៀតប្រសិនណាបើព្រះអង្គមិនព្រមគោរពតាមបារាំងបន្ទាប់ពីនោះព្រះបាទនរោត្តមក៏បានធ្វើសេចក្តីថ្លែងការណ៍មួយទៅកាន់ក្រុមអ្នកបះបោរទាំងអស់ឲ្យដាក់អាវុធចុះដោយបានលើកពីប្រការដែលបារាំងសុខចិត្តធ្វើសម្បទានប្រគល់អំណាចខ្លះមកឲ្យភៀកគីខ្មែរវិញផងព្រះអង្គព្រមទាំងបានប្រកាសថានឹងលើកលែងទោសឲ្យជួនណាដែលព្រមទម្លាក់អាវុធចុះតែនឹងផ្ដន់ទីទ
ហើយទ្រង់បានខិតខំគណៈគណៃធ្វើឲ្យមានសុខសន្តិភាពនៅតាមតំបន់នានានៃប្រទេសកម្ពុជាព្រះអង្គបានយាងទៅកាន់តំបន់ណាដែលកំពុងស្ថិតនៅក្នុងឥទ្ធិពលនៃការបះបោរហើយទ្រង់បានសូមឲ្យគេចុះជួលទៅខាងបារាំងព្រះរាជវង្សានុវង្សដទៃទៀតក៏បានចូលរួមរំងាប់ចលនាបះបោរទាំងនេះដែរក្នុងនោះព្រះអង្គម្ចាស់ស៊ីសវត្តទ្រង់សកម្មជាងគេព្រះអង្គ ធ្លាប់បានចូលរួមជាមួយបារាំងក្នុងការកម្ចាត់ចលនាបះបោរនេះតាំងពីលើកមុនម្លេះហើយក្រោយពីពេលដែលព្រះបាទនរោត្តមបានធ្វើសេចក្តីថ្លែងការណ៍រួចមកព្រះអង្គកាន់តែដើរតួនាទីសំខាន់ឡើងថែមទៀតក្នុងកិច្ចការងារនេះព្រះអង្គម្ចាស់ស៊ីសវត្តត្រូវបារាំងចាត់ឲ្យទៅបង្ក្រាបចលនាបះបោរនៅតំបន់ដែលចលនានេះមានសកម្មភាពខ្លាំងជាងគេហើយដែលដឹកនាំដោយព្រះអង្គម្ចាស់ស៊ីវត្ថាដែលជាព្រះអនុជរួមបិតារបស់ព្រះអង្គ បារាំងបានដាក់បញ្ជាឲ្យព្រះអង្គម្ចាស់ស៊ីសុវត្ថចាប់ព្រះអង្គម្ចាស់ស៊ីវត្ថាឲ្យបានក៏ប៉ុន្តែព្រះអង្គម្ចាស់ស៊ីសុវត្ថមិនបានចាប់ខ្លួនព្រះអង្គម្ចាស់ស៊ីវត្ថាតាមបញ្ជារបស់បារាំងទេគឺគ្រាន់តែធ្វើឲ្យចលនាបះបោរនៅតំបន់នោះស្ងប់ទៅវិញតែប៉ុណ្ណោះព្រះអង្គក៏យាងត្រឡប់មករាជធានីភ្នំពេញវិញ ចលនាបះបោរប្រឆាំងនឹងបារាំងបានថមថយចុះទៅវិញនៅចុងឆ្នាំ 1886 ក្រោយពេលដែលបារាំងបានងាកមកចាប់ដៃជាមួយព្រះបាទនរោត្តមដែលជាស្ដេចសោយរាជ្យឲ្យជួយធ្វើអន្តរាគមន៍លោកសាស្ត្រាចារ្យមីលថុនអូស្បូនប្រវត្តិវិទូសិក្សាអំពីដំណាក់កាលអាណានិគមនិយមបារាំងនៅប្រទេសកម្ពុជាបានអះអាងថាការសម្រេចចិត្តរបស់បារាំង ក្នុងការងាកទៅរកព្រះបាទនរោត្តមឲ្យជួយបង្ក្រាបចលនាបះបោរនិងការយល់ព្រមទទួលយកការសុំឲ្យមានការផ្លាស់ប្ដូរសន្ធិសញ្ញាឆ្នាំ 1884 នោះបានឆ្លុះបញ្ចាំងអំពីភាពអសមត្ថភាពរបស់បារាំងក្នុងការសម្រេចគោលបំណងរបស់ខ្លួននៅប្រទេសកម្ពុជាដោយប្រើតែកម្លាំងយោធាតែមួយមុខព្រឹត្តិការណ៍នេះក៏ជាសក្ខីភាពមួយបង្ហាញថាព្រះមហាក្សត្រព្រះបាទនរោត្តម នៅតែបានបន្តទទួលការគ្រប់គ្រងពីសំណាក់ប្រជារាស្រ្តរបស់ព្រះអង្គនៅគ្រប់ទិសទីដែរថ្វីត្បិតតែក្នុងដំណាក់កាលនោះខេត្តមួយចំនួនជាពិសេសបណ្ដាខេត្តនៅភូមិភាគឦសានមិនស្ថិតនៅក្រោមការគ្រប់គ្រងរបស់ព្រះបាទនរោត្តមដែលជាព្រះមហាក្សត្រគ្រងរាជក៏ដោយចុះក៏នេះមិនមានន័យថាប្រជារាស្រ្តដែលរស់នៅតំបន់ទាំងនោះមិនគ្រប់គ្រងព្រះមហាក្សត្រឡើយ ម្យ៉ាងវិញទៀតប្រការដែលមេចលនាបះបោរបានលើកយកការគំរាមកំហែងរាជបល្ល័ង្កនិងព្រះរាជវង្សខ្មែររបស់បារាំងមកធ្វើជាហេតុផលក្នុងការឃោសនាអូសទាញកម្លាំងចលនាអ្នកតស៊ូនេះក៏ជាសក្ខីភាពមួយទៀតបង្ហាញថាប្រជារាស្រ្តខ្មែរនៅមានការជឿជាក់ទៅលើព្រះរាជា នៅពេលដែលព្រះបាទនរោត្តមទ្រង់យល់ព្រមចូលរួមសហការជាមួយបារាំងក្នុងការកម្ចាត់ចលនាបះបោរនោះគ្មានក្រុមបះបោរណាមួយអាចប្រឆាំងនឹងព្រះអង្គបានឡើយសូម្បីតែចលនាបះបោរដែលដឹកនាំដោយព្រះអង្គម្ចាស់ស៊ីវត្ថាដែលធ្លាប់មានចរន្តខ្លាំងក្លាយ៉ាងណាក៏ដោយក៏បានស្ងប់រលុបទៅវិញនៅចុងឆ្នាំ 1886នោះដែរអ្វីដែលលោកលឺមៀដេវីលែបានសរសេរនៅក្នុងរបាយការណ៍បញ្ចប់បេសកកម្មរបស់លោក នៅកម្ពុជាអំពីរបៀបរស់នៅយ៉ាងហឺហាហឹកហាក់របស់ព្រះមហាក្សត្រនរោត្តមក៏ជាទឹកតាំងបញ្ជាក់អំពីអំណាចរបស់ព្រះមហាក្សត្រខ្មែរនាដំណាក់កាលនោះដែរ
ព្រឹត្តិការណ៍បះបោក្នុងឆ្នាំ1685មួយពាន់ប្រាំបីរយប៉ែតសិបប្រាំមួយពាន់ប្រាំបីរយប៉ែតសិបប្រាំមួយនេះក៏បានបណ្តាលឲ្យមានការខូចខាតដល់ផលប្រយោជន៍ជាតិនិងដល់ជីវភាពប្រជារាស្រ្តខ្មែរនៅតាមស្រុកស្រែចំការដែរជង្រុកស្រូវមួយចំនួនធំត្រូវដុតបំផ្លាញដីស្រែប្រព័ន្ធធារាសាស្រ្តត្រូវទទួលរងការខូចខាតដែលបណ្តាលឲ្យមនុស្សរាប់ម៉ឺននាក់ស្លាប់បាត់បង់ជីវិតដោយគ្រោះទុរ្ភិក្សនៅពេលនោះរដ្ឋាភិបា
លោកសាស្ត្រាចារ្យមីលធុនអូស្បូនបានសរសេរថាសៀមបានខិតខំកែប្រែមុខមាត់ខេត្តបាត់ដំបងដែលខ្លួនកាន់កាប់ដើម្បីឲ្យមានលក្ខណៈតេទៀងប្រជារាស្ត្រខ្មែរឲ្យភៀសខ្លួនចូលទៅរស់នៅក្នុងខេត្តនោះឯកសារប្រវត្តិសាស្ត្រផ្សេងៗបានឲ្យដឹងថាមានជនជាតិខ្មែរពីតំបន់ខេត្តពោធិ៍សាត់ចំនួន ដែលសៀមកាន់កាប់នេះតែទោះជាយ៉ាងណាក៏ដោយចលនាបះបោររបស់ប្រជារាស្ត្រខ្មែរបានផ្ដល់ភាពចំណេញផ្នែកនយោបាយខ្លះដល់ប្រទេសកម្ពុជាគឺដោយសារចលនាបះបោរទាំងនោះហើយដែលធ្វើឲ្យបារាំងសុកចិត្តបន្ថយចំនួននរេសីដងឬទេសាភិបាលរបស់ខ្លួនពីចំនួន 8 នាក់តាមដែលលោកឆាលថមសុនចែងនៅក្នុងសន្ធិសញ្ញាឆ្នាំ 1849 ឲ្យមកនៅត្រឹមតែ 4 នាក់វិញម្យ៉ាងទៀតទោះបីជាបារាំង មានគោលបំណងឲ្យអគ្គទេសាភិបាលបារាំងប្រចាំនៅប្រទេសកម្ពុជាត្រួតត្រាសកម្មភាពក្រុមប្រឹក្សារដ្ឋមន្ត្រីខ្មែរក៏ដោយក៏ព្រឹត្តិការណ៍បះបោឆ្នាំ 1897 នោះបានធ្វើឲ្យបារាំងមានការស្ទាក់ស្ទើរក្នុងការអនុវត្តផែនការរបស់ខ្លួនភ្លាមៗដែរគឺរហូតដល់ឆ្នាំ 1896 ឯណោះទើបបារាំងសម្រេចត្រួតត្រាប្រទេសកម្ពុជាទាំងស្រុងបាន ក្រោយការបះបោររបស់ប្រជារាស្ត្រខ្មែរប្រឆាំងនឹងបារាំងនៅឆ្នាំ 1886 បានស្ងប់រលត់ទៅព្រះបាទនរោត្តមបានស្ថិតនៅក្នុងស្ថានភាពមានអំណាចពេញលេញក្នុងការគ្រប់គ្រងនគរជាលក្ខណៈបណ្ដោះអាសន្នមួយលោកសាស្ត្រាចារ្យមីលធុនអូស្បូនប្រវត្តិវិទូដែលធ្វើការសិក្សាយ៉ាងល្អិតល្អន់នៅប្រវត្តិសាស្ត្រខ្មែរក្នុងដំណាក់កាលនេះបានធ្វើការគូបញ្ជាក់ថាដំណាក់កាលក្រោយការបះបោរ ជាដំណាក់កាលដែលបានផ្ដល់អំណាចឲ្យព្រះបាទនរោត្តមផងជាដំណាក់កាលស្រុតចុះនៃរដ្ឋអំណាចរបស់ព្រះអង្គផងនិងជាដំណាក់កាលចុងក្រោយនៃជីវិតរបស់ព្រះបាទនរោត្តមផងនៅគ្រានោះព្រះបាទនរោត្តមកាន់តែមានវ័យចាស់ណាស់ទៅហើយហើយព្រះសុខភាពក៏ចុះថមថយដែរព្រះបាទនរោត្តមទ្រង់ចាប់ផ្ដើមមានព្រះទ័យខ្វល់ខ្វាយអំពីអនាគតព្រះញាតិរបស់ព្រះអង្គផង នឹងទ្រង់រិះរោបថវិការសម្រាប់ការចំណាយយ៉ាងច្រើនរបស់ព្រះរាជវាំងផងបារាំងបានត្រួតត្រាថវិការ២ភាគ៣នៃចំណូលដែលព្រះអង្គធ្លាប់បានទទួលដើម្បីធានានូវការចំណាយទូទៅនៅក្នុងព្រះរាជវាំងព្រះអង្គព្រះបាទនរោត្តមបានពឹងផ្អែកស្ទើរតែទាំងស្រុងទៅលើជំនួនឬប្រាក់អំណោយពីមន្ត្រីដែលសុំចង់បានតំណែងខ្ពស់ណាមួយនៅក្នុងរដ្ឋាភិបាលលោកសាស្ត្រាចារ្យមីលធុនអូស្បូនបានសរសេរថានៅគ្រានោះ គ្មានក្រិតក្រមសម្រាប់ជ្រើសរើសចៅហ្វាយខេត្តទេអ្នកដែលមានបទពិសោធន៍ធ្លាប់បានធ្វើការនៅក្នុងព្រះរាជវាំងខ្លះៗត្រូវបានគេជ្រើសរើសឲ្យទៅកាន់ការងារនៅតាមខេត្តជាទូទៅអ្នកដែលបានមកធ្វើការនៅក្នុងព្រះបរមរាជវាំងសុទ្ធសឹងតែជាកូនក្មួយរបស់អ្នកមានទំនាក់ទំនងជាមួយនឹងខ្សែស្រឡាយស្ដេចដំបូងឡើយកូនក្មួយរបស់អ្នកវាំងទាំងនោះមកធ្វើជាក្មេងបម្រើនៅក្នុងវាំងទេ រួចក៏ចេះតែឡើងឋានៈជាបន្តទៅទៀតដោយការចេះផ្គាប់គុណព្រះរាជាប្រព័ន្ធនេះបានផ្ដល់នូវលទ្ធភាពចំពោះអ្នកដែលវ័យឆ្លាតឲ្យបានទទួលតំណែងឆាប់ៗប៉ុន្តែក៏បានបង្កឲ្យមានភាពរំលោភច្បាប់និងអំពើពុករលួយយ៉ាងគគ្រឹកគគ្រេងដែរការបាត់បង់ចំណូលរបស់ព្រះបាទនរោត្តមពីប្រភពដទៃទៀតបានធ្វើឲ្យទំហំនៃប្រាក់អំណោយពីអ្នកដែលចង់បានតំណែងខ្លាយទៅជាលក្ខណៈវិនិច្ឆ័យដ៏សំខាន់មួយ ក្នុងការតែងតាំងមន្ត្រីនៅក្នុងរដ្ឋាភិបាលទំលាប់សាកសួរយោបល់ពីសេនាបតីមន្ត្រីទូចធំនៅជុំវិញព្រះរាជាមុនការតែងតាំង
ឬដកតំណែងជាវាយខេត្តជាដើមត្រូវបានព្រះបាទនរោត្តមឈប់យកមកអនុវត្តនៅចុងទសវត្សរ៍ឆ្នាំ1880ព្រះបាទនរោត្តមទ្រង់តែងតាំងឬដកតំណែងជាវាយខេត្តណាមួយដោយព្រះអង្គឯងផ្ទាល់តែម្ដង នៅមុនការតែងតាំងតំណែងជាវាយខេត្តណាម្នាក់ព្រះបាទនរោត្តមទ្រង់រងចាំពីនិតចំនួនអំណោយជាប្រាក់ឬជាមាសជាមុនសិនមន្ត្រីម្នាក់អាចត្រូវគេដកចេញពីតំណែងភ្លាមហើយមន្ត្រីម្នាក់ទៀតដែលមានទ្រព្យសម្បត្តិជាងត្រូវគេតែងតាំងជំនួសភ្លាមដែរជាលទ្ធផលបានធ្វើឲ្យប្រព័ន្ធគ្រប់គ្រងរដ្ឋបាលនៅតាមខេត្តធ្លាក់ចុះយ៉ាងខ្លាំងនៅពេលដែលជាវាយខេត្តថ្មីឡើងកាន់តំណែងនៅខេត្តណាមួយការងារសំខាន់ដែលជាវាយខេត្តនោះអន
ដើម្បីបានទទួលតំណែងទាំងនោះការប្រមូលយកទ្រព្យសម្បត្តិមាសប្រាក់ទាំងនោះគឺបានមកតែអំពីការជំរិតពីប្រជារាស្ត្រនៃខេត្តនោះតែប៉ុណ្ណោះបារាំងមិនពេញចិត្តនឹងការអនុវត្តរបស់ព្រះបាទនរោត្តមទេក៏ប៉ុន្តែដោយបារម្ភក្រែងថាបើបារាំងចាប់ផ្ដើមគៀបសង្កត់ព្រះបាទនរោត្តមឲ្យមានការកែប្រែបារាំងខ្លាចក្រែងកើតមានការបះបោរប្រឆាំងនឹងខ្លួនដោយពេលមុនទៀតជាងពេលណាណាទាំងអស់ បារាំងប្អាយទៅលើការជួលទីវង្គត់របស់ព្រះបាទនរោត្តមដើម្បីឲ្យបារាំងអាចប្រគល់រាជឲ្យព្រះអង្គម្ចាស់ស៊ីសុវត្ថិដែលបារាំងជឿថាអាចជួយអនុវត្តផែនការរបស់បារាំងឲ្យបានត្រឹមត្រូវក្រៅពីនេះបារាំងក៏បានយកចិត្តទុកដាក់អំពីការលើកដំកើងទូនីតិរបស់ជនអន្តរប្រវេសន៍វៀតណាមដែលកាន់តែហូរចូលមកកាន់តែច្រើនឡើងៗនៅក្នុងប្រទេសកម្ពុជាមានមន្ត្រីជាន់ខ្ពស់របស់បារាំងច្រើនណាស់ ដែលមានបំណងចង់ឲ្យជនជាតិវៀតណាមជួលមកតាំងលំនៅនៅក្នុងប្រទេសកម្ពុជាដើម្បីឲ្យពួកនេះអាចឡើងកាន់ការជំនួសជនជាតិខ្មែរហើយដែលបារាំងជឿថាអាចជួយសម្រេចផែនការរបស់បារាំងបានងាយស្រួលជាងក្រុមរាជការដែលជាជនជាតិខ្មែរ ថ្វីត្បិតតែបារាំងមានបំណងចង់លើកដំកើងព្រះអង្គម្ចាស់ស៊ីសុវត្ថិឲ្យធ្វើជាព្រះមហាក្សត្រស្នងរាជក៏ដោយក៏ព្រះបាទនរោត្តមព្រមទាំងព្រះរាជបុត្រាព្រះរាជបុត្រីរបស់ព្រះអង្គមិនដែលយល់ស្របតាមបារាំងម្ដងណាឡើយនៅឆ្នាំ1883លោកអគ្គទេសាភិបាលបារាំងបានធ្វើរបាយការណ៍មួយបញ្ជូនទៅប្រទេសបារាំងដែលលោកបានសរសេរថាព្រះបាទនរោត្តមមិនទាន់បញ្ជាឲ្យច្បាស់ ថាតើក្សត្រាអង្គណានឹងឡើងគ្រងរាជជំនួសព្រះអង្គទេព្រះអង្គហាក់ដូចជាសពព្រះទ័យទៅលើបុត្រាមួយអង្គគឺព្រះអង្គម្ចាស់ឌួងច័កដែលធ្លាប់ងើបឡើងប្រឆាំងនឹងបារាំងយ៉ាងសកម្មក្នុងរយៈកាលបះបោរនៅឆ្នាំ1886-86នោះព្រះអង្គម្ចាស់ឌួងច័កគឺជាព្រះបុត្រាមួយអង្គក្នុងចំណោមព្រះរាជបុត្រាព្រះរាជបុត្រីទាំងឡាយរបស់ព្រះបាទនរោត្តមព្រះមាតារបស់ព្រះអង្គម្ចាស់ឌួងច័ក មានព្រះនាមថាព្រះនាងឃុនសង្ជាតបុប្ផាព្រះអង្គម្ចាស់ឌួងច័កត្រូវបានគេលើកសរសើរថាមានប្រាជ្ញាវៀងវៃនិងមានទេពកោសល្យខ្ពស់នៅឆ្នាំ1886ដំណាងបារាំងថ្មីម្នាក់ឈ្មោះលោកវាក់នេវិលបានឡើងមកកាន់ការនៅប្រទេសកម្ពុជាលោកវាក់នេវិលនេះមិនពេញចិត្តនឹងភាពឆ្លាតវៀងវៃរបស់ព្រះអង្គម្ចាស់ឌួងច័កទេលោកបានចាត់ទុកព្រះអង្គម្ចាស់ឌួងច័កថាជាដុំពពកខ្មៅនៅជើងមេឃ ឬជាសម្រាមនៅក្នុងភ្នែករបស់បារាំងនៅក្នុងដំណាក់កាលនោះព្រះបាទនរោត្តមទ្រង់មានជំងឺហើយថែមទាំងទ្រង់ញៀនអភិនយ៉ាងងប់ដែលធ្វើឲ្យព្រះសុខភាពរបស់ព្រះអង្គកាន់តែទ្រុឌទ្រោមទៅៗចំណែកព្រះអង្គម្ចាស់ស៊ីវុត្ថាដែលធ្លាប់ដឹកនាំចលនាប្រឆាំងនឹងបារាំងក៏បានចូលទីវង្គត់ទៅនៅឆ្នាំ1896នោះដែរ ឆ្លៀតពេលនេះបារាំងបានចាប់ផ្ដើមដាក់គំនាបអាណានិគមរបស់ខ្លួនមកលើប្រទេសកម្ពុជាកាន់តែខ្លាំងនៅឆ្នាំ1892បារាំងបានដណ្ដើមយកភារៈប្រមូលពន្ធមកកាន់កាប់ខ្លួនឯងវិញទន្ទឹមនឹងនោះ
Barang ban bongkan jumnuan tesa pibal, rưu residang rebah kluun, pibun ne, oi lang dal tu dap ne, oi tu percam ka tam khait srok nini leu tu tiang pertih Kampuchea. Luk tesa pibal chuan kepuh temai vek nevil, dal men pencet neng preong macah duung cak, ban rih rog kurup metiu bai, jumrun oi prebat nurudam, boh bong ka kuam tro rebah preong, jumpuh preong macah duung cak, hai ti bempot, luk vek nevil, រៀបចំផែនការឲ្យគេចាប់ព្រះអង្គម្ចាស់ឌួងចាក់ដាក់ខ្នោះទៀតផងព្រះអង្គម្ចាស់ឌួងចាក់បានភៀសព្រះកាយទៅក្រុងបាងកករួចបានផ្ញើព្រះរាជសារមួយច្បាប់តវ៉ាទៅលោកលឺមៀដេវីឡេដែលជាអតីតអគ្គទេសាភិបាលជាន់ខ្ពស់ប្រចាំកូសាំងស៊ីនបន្ទាប់មកទៀតនៅដើមឆ្នាំ1838ព្រះអង្គក៏បានយាងទៅក្រុងប៉ារីផ្ទាល់ព្រះអង្គតែម្ដង ដើម្បីទៅធ្វើការប្តឹងតវ៉ាដល់រដ្ឋាភិបាលបារាំងចំពោះប្រការដែលលោកទេសាភិបាលជាន់ខ្ពស់វែកនេវីលធ្វើទុកបុកម្នេញដល់ព្រះអង្គជាមួយគ្នានោះដែរព្រះអង្គក៏ទ្រង់បានធ្វើការតវ៉ាចំពោះប្រការដែលបារាំងមិនបើកប្រាក់ឧបត្ថម្ភដែលបារាំងបានសន្យាថានឹងបើកថ្វាយព្រះអង្គផងព្រះរាជវត្តមានរបស់ព្រះអង្គម្ចាស់ឌួងចាក់នៅក្រុងប៉ារីនៅដើមឆ្នាំ 1838នោះគឺជាការអាម៉ាស់មុខមួយរបស់រដ្ឋាភិបាលបារាំង តំណាងរបស់បារាំងនៅក្រុងភ្នំពេញឯនេះវិញបានខិតខំបញ្ចុះបញ្ចូលព្រះបាទនរោត្តមឲ្យយល់ព្រមជាមួយរដ្ឋាភិបាលបារាំងក្នុងការនិរទេសព្រះអង្គម្ចាស់ឌួងចាក់នៅខែសីហាឆ្នាំ 1833 ព្រះអង្គត្រូវប៉ូលីសបារាំងចាប់ខ្លួននៅពេលដែលព្រះអង្គកំពុងធ្វើសកម្មភាពនៅត្រៃទន្លេខាងឆ្វេងនៃក្រុងប៉ារីបន្ទាប់មកបារាំងបាននិរទេសព្រះអង្គម្ចាស់ឌួងចាក់ឲ្យទៅនៅប្រទេសអាល់ជេរី ដែលជាទឹកដីអាណានិគមមួយទៀតរបស់បារាំងក្នុងចំនួននោះបួនឆ្នាំក្រោយមកគឺនៅឆ្នាំ1831ព្រះអង្គម្ចាស់ឌួងចាក់ក៏បានជួលទីវង្គត់នៅក្នុងប្រទេសអាល់ជេរីនោះទៅធ្វើត្បិតតែមានការអង្វរសុំឲ្យគេនិរទេសព្រះអង្គទៅនៅប្រទេសណាដែលមានអាកាសធាតុស្រដៀងនឹងប្រទេសកម្ពុជាក៏ដោយបច្ចុប្បន្ននេះព្រះនាមរបស់ព្រះអង្គម្ចាស់ឌួងចាក់ស្ទើរតែត្រូវគេបំភ្លេចចោលទៅហើយ នៅក្នុងឯកសារប្រវត្តិសាស្ត្រខ្មែរប្រវត្តិវិទូមួយចំនួនបានអះអាងថាប្រការដែលបារាំងរៀបរៀងមិនអោយព្រះអង្គម្ចាស់ឌួងចាក់ឡើងសោយរាជជំនួសព្រះបិតាបានហើយគ្រងរក្សារាជបល្ល័ងនោះទុកអោយព្រះអង្គម្ចាស់ស៊ីសុវត្ថិវិញគឺជាសក្ខីភាពមួយបញ្ជាក់យ៉ាងច្បាស់ថាបារាំងមានការភ័យខ្លាចក្រែងព្រះអង្គម្ចាស់ឌួងចាក់ដែលមានវ័យក្មេងហើយវ័យឆ្លាតផងនោះឡើងតតាំងនឹងអំណាចត្រួតត្រារបស់ខ្លួន បារាំងចង់ប្រគល់ដំណែងអ្នកស្នងរាជបល្ល័ងនេះទៅឲ្យក្សត្រាណាមួយដែលបារាំងយល់ថាអាចធ្វើជាអាយ៉ងរបស់ខ្លួនបានតែប៉ុណ្ណោះទសវត្សឆ្នាំ 1890 ជាដំណាក់កាលមួយដែលបារាំងបានចាប់ផ្ដើមពង្រឹងអំណាចរបស់ខ្លួននៅទូទាំងឥណ្ឌូចិនអគ្គទេសាភិបាលជាន់ខ្ពស់បារាំងដែលត្រួតត្រាតំបន់ឥណ្ឌូចិនទាំងមូលគឺលោកប៉ូលឌូមេដែលឡែកនៅប្រទេសកម្ពុជាការពង្រឹងអំណាចរបស់បារាំងរួមមានការដណ្ដើមយកការប្រមូលពន្ធមកត្រួតត្រាផ្ដាច់មុខនិងការបង្កើនចំនួនទេសាភិបាលឬរេស៊ីដង់បារាំង ឲ្យទៅកាន់ការនៅតាមខេត្តស្រុកនានាជាដើមការជ្រើសរើសអ្នកស្នងរាជបន្តពីព្រះបាទនរោត្តមក៏ជាបញ្ហាជំរងចម្រាស់ដល់ស្រួចស្រាវមួយដែរនាដំណាក់កាលនោះបារាំងមានបំណងចង់លើកព្រះអង្គម្ចាស់ស៊ីសុវត្ថិដែលជាក្សត្រាស្មោះស្ម័គ្រនឹងគោលនយោបាយរបស់បារាំងឲ្យឡើងសោយរាជក៏ប៉ុន្តែព្រះបាទនរោត្តមព្រមទាំងបុត្រាទាំងឡាយរបស់ព្រះអង្គមិនយល់ព្រមការចេញមុខប្រឆាំងនឹងរដ្ឋាភិបាលបារាំងរបស់ព្រះអង្គម្ចាស់ឌួង
ដែលបានបញ្ជាឲ្យបារាំងចាប់ផ្ដើមចរចាជាមួយប្រទេសអាល់ហ្សេរីដើម្បីធ្វើឲ្យសម្រេចតាមផែនការរបស់ខ្លួនដូច្នាំ 1883 ព្រះអង្គម្ចាស់ឌួងចាក់ត្រូវនិរទេសទៅនៅប្រទេសអាល់ហ្សេរី
ហើយព្រះអង្គក៏ទ្រង់បានអស់ព្រះជន្មនៅទីនោះនៅឆ្នាំ1897ព្រះសុគភីព្រះបាទនរោត្តមក៏ចុះថមថយទៅចំណែកបារាំងក៏នៅបានបន្តផ្ដល់អធិបតេយ្យបន្ថែមថ្វាយព្រះបាទនរោត្តមដែលកាន់តែធ្វើឲ្យព្រះសុគភីរបស់ព្រះអង្គកាន់តែចុះដុនដាបទៅៗនៅពេលដែលព្រះបាទនរោត្តមកាន់តែចុះខ្សោយបារាំងកាន់តែពង្រឹងអំណាចរបស់ខ្លួនកាន់តែខ្លាំងឡើងដែរ ទោះជាយ៉ាងណាក៏ដោយទន្ទឹមគ្នានេះដែរបារាំងក៏មានការភ័យខ្លាចក្រែងព្រះបាទនរោត្តមឆក់យកឱកាសដែលព្រះអង្គមានព្រះសុខភាពអន់ថយនេះដើម្បីដាក់រាជបល្ល័ងហើយប្រគល់រាជសម្បត្តិស្វ័យបុត្រានាមួយរបស់ព្រះអង្គនៅខែមករាឆ្នាំ1897លោកវគ្គនេវិលដែលជាទេសាភិបាលជាន់ខ្ពស់បារាំងប្រចាំនៅប្រទេសកម្ពុជាបានមានវិធានការជាបន្ទាន់មួយដើម្បីទប់ស្កាត់កុំឲ្យការព្រួយបារម្ភរបស់លោក អាចคลายជាការពិតបានដោយលើកយកហេតុផលថាព្រះបាទនរោត្តមចុះទ្រុតទ្រោមទាំងកម្លាំងកាយនិងស្មារតីលោកវគ្គនីវិលបានបញ្ចុះបញ្ចូលឲ្យក្រុមប្រឹក្សារដ្ឋមន្ត្រីសម្រេចការងាររាជការដោយបញ្ចាំបាច់ពិភាក្សាជាមួយព្រះមហាក្សត្រឡើយរួចនៅឆ្នាំដដែលនោះលោកវគ្គនីវិលបានផ្ញើទូរលេខមួយច្បាប់ទៅក្រុងប៉ារីសូមឲ្យរដ្ឋាភិបាលបារាំងដកអំណាចប្រតិបត្តិទាំងស្រុងពីព្រះបាទនរោត្តម ដោយយកលេសថាព្រះបាទនរោត្តមបាត់បង់សមត្ថភាពក្នុងការកាន់កាប់ការងារហើយសូមឲ្យផ្ទេរអំណាចនោះដល់លោកវិញរដ្ឋាភិបាលបារាំងបានយល់ព្រមតាមការស្នើសុំរបស់លោកវគ្គនីវិលនេះនៅគ្រានោះទេសាភិបាលជាន់ខ្ពស់បារាំងមានអំណាចប្រតិបត្តិពេញលេញនៅក្នុងដៃតែម្ដងបារាំងមានសិទ្ធិក្នុងការចេញព្រះរាជក្រឹត្យមានសិទ្ធិតែងតាំងមន្ត្រីរាជការខ្មែរនិងសិទ្ធិក្នុងការប្រមូលពន្ធដារជាដើម មន្ត្រីជាន់ខ្ពស់ខ្មែរដែលធ្លាប់តែពឹងផ្អែកទៅលើព្រះនរោត្តមបានបោះបង់ព្រះអង្គចោលហើយបែរក្រឡាស់មកគ្រប់គ្រងបារាំងវិញម្ដងលោកមានធុនអូស្បូនបានលើកឡើងថាសកម្មភាពនេះគឺជាអំពើរដ្ឋប្រហារមួយរបស់លោកទេសាភិបាលជាន់ខ្ពស់វគ្គនីវិលទម្លាក់ព្រះបាទនរោត្តមស្ថានភាពរបស់បារាំងកាន់តែរឹងមាំបន្ថែមទៀតក្រោយការដែលបារាំងបានបង្ខំឲ្យព្រះបាទនរោត្តមឡាយព្រះហស្ថលេខាលើព្រះរាជបញ្ញត្តិមួយទៀត នៅថ្ងៃទី11ខែកក្កដាឆ្នាំ1897ព្រះរាជបញ្ញត្តិខែកក្កដានេះបានធ្វើឲ្យផែនការពង្រឹងអំណាចរបស់បារាំងស្របច្បាប់ទាំងអស់មានตราទី2នៃព្រះរាជបញ្ញត្តិបានចែងថាគ្មានការសម្រេចចិត្តណាមួយរបស់ព្រះរាជាខ្មែរអាចយកជាផ្លូវការបានទេប្រសិនបើការសម្រេចចិត្តនោះមិនមានការចុះហត្ថលេខារួមពីភាគីបារាំងនិងមិនមានការប្រគល់ភារៈប្រតិបត្តិឲ្យទេសាភិបាលជាន់ខ្ពស់បារាំងទេនោះ សរុបសេចក្តីទៅអំណាចរបស់ព្រះបាទនរោត្តមនៅពេលនោះបានថយចុះនៅត្រឹមតែការត្រួតត្រាព្រះរាជវាំងផ្ទាល់របស់ព្រះអង្គតែប៉ុណ្ណោះនៅក្នុងដំណើរការសម្រេចការងាររាជការរបស់ក្រុមប្រឹក្សារដ្ឋមន្ត្រីដំបូងឡើយមន្ត្រីខ្មែរនៅមានការស្ទាក់ស្ទើរខ្លះៗក្នុងការអនុម័តគោលនយោបាយអ្វីមួយតាមការណែនាំរបស់បារាំងដោយមិនសុំយោបល់ពីព្រះមហាក្សត្របន្តែស្ថានភាពនេះបានប្រែប្រួលយ៉ាងឆាប់រហ័ស មកទល់ខែកញ្ញាឆ្នាំ1897នៅពេលដែលលោកទេសាភិបាលជាន់ខ្ពស់បារាំងស្នើឲ្យក្រុមប្រឹក្សារដ្ឋមន្ត្រីបន្ថយការចំណាយលើផ្នែករដ្ឋបាលនាយករដ្ឋមន្ត្រីខ្មែរជំនាន់នោះគឺលោកអ៊ុំទទួលយល់ព្រមភ្លាមហើយថ្លែងទៅកាន់អង្គជំនុំក្រុមប្រឹក្សារដ្ឋមន្ត្រីនោះថាដោយមានការខ្វល់ខ្វាយពីបញ្ហាតុល្យភាពថវិការដ្ឋខ្ញុំគិតថាយើងត្រូវតែអនុវត្តតាមសំណើរបស់លោកទេសាភិបាលជាន់ខ្ពស់បារាំង ព្រោះលោកជាចៅហ្វាយរបស់យើងដែលយើងត្រូវតែប្តូរផ្ដាច់និងគោរពកោតខ្លាចសម្ដីរបស់លោកនាយករដ្ឋមន្ត្រីអ៊ុំនេះត្រូវបានលោកសាស្ត្រាចារ្យមានធុនអូស្បូនដកស្រង់ចុះផ្សាយក្នុងសិភៅរបស់លោកដែលមានចំណងជើងថាវត្តមានរបស់បារាំងនៅឥណ្ឌូចិននិងនៅកម្ពុជា ចុងរជ្ជកាលក្រុងរាជរបស់ព្រះបាទនរោត្តមជាដំណាក់កាលមួយដែលពោពេញទៅដោយទំនាស់និងរឿងរ៉ាវចម្រូងចម្រាសរវាងបុត្រារបស់ព្រះអង្គផ្ទាល់ជាមួយនឹងរដ្ឋាភិបាលបារាំងនៅខែកក្កដាឆ្នាំ1900ព្រះអង្គម្ចាស់យុគន្ធរដែលជាបុត្រាមួយអង្គទៀតរបស់ព្រះបាទនរោត្តមបានយាងទៅប្រទេសបារាំងដើម្បីធ្វើការតវ៉ាជាមួយរដ្ឋាភិបាលបារាំងមានភស្តុតាងជាច្រើនបញ្ជាក់ថាការយាងទៅប្រទេសបារាំងរបស់ព្រះអង្គម្ចាស់យុគន្ធរ
មានការព្រមព្រៀងពីព្រះបាទនរោត្តមជាព្រះបិតាក៏ប៉ុន្តែក្រោយមកព្រះអង្គទ្រង់បានថ្កោលទោសព្រះអង្គម្ចាស់យុគន្ធោតាមការបង្ខិតបង្ខំរបស់បារាំងទៅវិញនៅក្រុងប៉ារីព្រះអង្គម្ចាស់យុគន្ធោបានផ្ញើអនុសារណៈយ៉ាងវែងមួយទៅនាយករដ្ឋមន្ត្រីបារាំងនិងសមាជិកគណៈរដ្ឋមន្ត្រីបារាំង ព្រះអង្គម្ចាស់យុគន្ធោទ្រង់តាំងព្រះអង្គថាជាក្សត្រាត្រៀមឡើងស្នងរាជជំនួសព្រះបិតាព្រះអង្គនេះគឺជាជំហរមួយផ្ទុយនឹងទស្សនៈរបស់បារាំងដែលមានផែនការប្រគល់រាជសម្បត្តិទៅឲ្យព្រះអង្គម្ចាស់ស៊ីសុវត្ថិប្រវត្តិវិទូមួយចំនួនបានអះអាងថាគ្មានភស្តុតាងណាមួយបញ្ជាក់ថាព្រះបាទនរោត្តមទ្រង់បានជ្រើសរើសអ្នកស្នងរាជនៅឡើយទេប៉ុន្តែគេយល់ថាការប្រកាសខ្លួនជាក្សត្រាត្រៀមឡើងគ្រងរាជរបស់ព្រះអង្គម្ចាស់
នៅក្នុងប្រទេសបារាំងតែប៉ុណ្ណោះទោះជាយ៉ាងណាក៏ដោយមានព្រះរាជបុត្ររបស់ព្រះនរោត្តមមួយអង្គទៀតព្រះនាមមយូរ៉ាទ្រង់ប្រឆាំងនឹងព្រះរាជដំណើររបស់ព្រះអង្គម្ចាស់យុគន្ធរនៅប្រទេសបារាំងនេះព្រះអង្គម្ចាស់មយូរ៉ាទ្រង់បានសរសេរអត្ថបទមួយចុះផ្សាយលើទំព័រកាសែតមួយដែលមានឈ្មោះថាលើគូរីយេសៃហ្គុននេះចុះថ្ងៃទី14ខែវិច្ឆិកាឆ្នាំ1906ស្កល់ទូសព្រះអង្គម្ចាស់យុគន្ធរ ព្រះអង្គម្ចាស់មយូរ៉ាទ្រង់បានហៅព្រះអង្គម្ចាស់យុគន្ធរថាជាខ្មាំងរបស់បារាំងហើយទាមទារឲ្យគេនិរទេសព្រះអង្គម្ចាស់យុគន្ធរជាភ័ព្វអាក្រក់ការនិរទេសដែលព្រះអង្គម្ចាស់មយូរ៉ាបានទាមទារឲ្យបារាំងធ្វើទៅលើព្រះអង្គម្ចាស់យុគន្ធរនេះបានធ្លាក់ទៅលើព្រះអង្គម្ចាស់មយូរ៉ាផ្ទាល់តែម្ដងនៅឆ្នាំ1916ដោយសង្ស័យថាព្រះអង្គម្ចាស់មយូរ៉ាមានផែនការប្រឆាំងនឹងបារាំង បារាំងបានមានទីប្រែអង្គម្ចាស់មយូរ៉ាទៅខេត្តសៀមខ្វាំងដែលជាតំបន់ឆ្ងាយដាច់ស្រយាលមួយនៃប្រទេសឡាវនៅក្នុងអនុសារណៈដ៏វែងរបស់ព្រះអង្គម្ចាស់យុគន្ធរទៅកាន់រដ្ឋាភិបាលបារាំងព្រះអង្គបានលើកឡើងថាការត្រួតត្រារបស់បារាំងនៅកម្ពុជាមានភាពផ្ដាច់ការនិងតឹងតែង ជាការគ្រប់គ្រងក្នុងប្រទេសដែលត្រូវគេវាយដណ្ដើមយកទៅទៀតនៅក្នុងព្រះរាជសារនោះព្រះអង្គម្ចាស់យុគន្ធរក៏ទ្រង់បានរិះគន់មន្ត្រីជាន់ខ្ពស់ខ្មែរដែលធ្វើការជាមួយបារាំងមានលោកធួននិងនាយករដ្ឋមន្ត្រីអ៊ុំជាដើមព្រះអង្គម្ចាស់យុគន្ធរទ្រង់បានចោទប្រកាន់ថាលោកធួននិងនាយករដ្ឋមន្ត្រីអ៊ុំបានខុបខិតជាមួយមន្ត្រីពុករលួយបារាំងក្នុងការបំផ្លិចបំផ្លាញប្រទេសកម្ពុជា ហើយនឹងបានកំចាត់មន្ត្រីដែលស្មោះត្រង់ចោលការតវ៉ារបស់ព្រះអង្គម្ចាស់យុគន្ធរនៅប្រទេសបារាំងនេះមានការជួយឧបត្ថម្ភពីអ្នកកសែតបារាំងម្នាក់ឈ្មោះ បន្ទាប់ពីកសែតលឺហ្វីការ៉ូបានចុះពាក្យតវ៉ារបស់ព្រះអង្គម្ចាស់យុគន្ធរមករដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការអាណានិគមបារាំងក៏មានប្រតិកម្មតបតវិញភ្លាមលោកបានចេញបញ្ជាឲ្យទេសាភិបាលជាន់ខ្ពស់បារាំងប្រចាំនៅប្រទេសកម្ពុជាចាត់ចែងជាមួយព្រះបាទនរោត្តមដើម្បីឲ្យបញ្ឈប់សកម្មភាពរបស់ព្រះអង្គម្ចាស់យុគន្ធរនៅប្រទេសបារាំងហើយឲ្យយាងត្រឡប់មកកម្ពុជាវិញមិនតែប៉ុណ្ណោះបារាំងក៏បានទាមទារឲ្យព្រះអ
ព្រះអង្គទ្រង់ស្នាក់នៅក្រុងបាងកកប្រទេសថៃជានិរទេសជនរហូតដល់ព្រះអង្គចូលទីវង្គតនៅទីនោះនៅឆ្នាំ1934កាលងើបឡើងតវ៉ានឹងរដ្ឋាភិបាលបារាំងជាបន្តបន្ទាប់ពីសំណាក់បុត្រាព្រះបាទនរោត្តមបានជំរុញឲ្យបារាំងពិចារណាសារជាថ្មីចំពោះអនាគតរបបរាជានិយមនៅកម្ពុជា មន្ត្រីបារាំងខ្លះបានស្នើឲ្យលុបបំបាត់រាជានិយមចោលតែម្ដងពីប្រទេសកម្ពុជាហើយឲ្យបញ្ចូលកម្ពុជាទៅជាផ្នែកមួយនៃប្រទេសអាណានិគមបារាំងលោករដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការអាណានិគមមិនយល់ព្រមតាមសំណើនេះទេលោកនៅតែយល់ថាព្រះអង្គម្ចាស់ស៊ីសវត្តអាចបម្រើការងារតាមបំណងរបស់បារាំងបាននៅខែកុម្ភៈឆ្នាំ1964ពេលដែលសញ្ញានៃមរណភាពរបស់ព្រះបាទនរោត្តមកាន់តែលេចឡើងច្បាស់ហើយ លោករដ្ឋមន្ត្រីក្រសួងអាណានិគមបានបញ្ជាទៅអគ្គទេសាភិបាលជាន់ខ្ពស់បារាំងនៅក្រុងព្រៃនគរឲ្យបញ្ជូនកប៉ាល់ចម្បាំងនិងទាហានបារាំងបន្ថែមទៀតទៅក្រុងភ្នំពេញដើម្បីត្រៀមបង្ក្រាបការបះបោរណាមួយ
ដែលអាចនឹងកើតមានឡើងក្រោយពេលដែលព្រះបាទនរោត្តមសោយទីវង្គតនិងក្រោយពេលដែលបារាំងប្រគល់រាជស្វាយព្រះអង្គម្ចាស់ស៊ីសុវត្ថិ នៅខែមករាឆ្នាំ1906បួនធ្វើត្បិតតែព្រះសុខភាពរបស់ព្រះបាទនរោត្តមចុះទ្រុឌទ្រោមណាស់ទៅហើយក្តីព្រះអង្គក៏ទ្រង់បានទទូចឲ្យមានការរៀបចំពិធីបុណ្យកំណើតរបស់ព្រះអង្គទៅតាមប្រពៃណីដែរក្រោយការរៀបចំពិធីបុណ្យកំណើតនោះហើយព្រះអង្គក៏បែរទៅរៀបចំធ្វើលិខិតបណ្ដាំមរតកសាសន៍សម្រាប់ចែកចាយដល់បុត្រាបុត្រីរបស់ព្រះអង្គក្រោយពេលដែលព្រះអង្គចូលទីវង្គតទៅ នៅក្នុងបណ្ដាមរតកសាសរបស់ព្រះបាទនរោត្តមនោះព្រះអង្គបានចែករំលែកទ្រព្យសម្បត្តិខ្លះរបស់ព្រះអង្គទុកសាងសង់សាលារៀនសម្រាប់ក្សត្រាក្សត្រីនិងប្រជាទវងសានុវង្សព្រះអង្គទ្រង់បានបញ្ជាឲ្យគេសង់សាលាឈរទីននៅតាមផ្លូវពីរាជធានីភ្នំពេញទៅក្រុងឧដុង្គមានជ័យនិងក្រុងកំពតដែលជាក្រុងកំពង់ផែសមុទ្រផងដែរនៅក្នុងមាត្រា 1 នៃបណ្ដាមរតកសាសនោះព្រះអង្គក៏ទ្រង់បានធ្វើការប្រឆាំងនឹងការរៀបអភិពិពាហ៍របស់ម្ចាស់ក្សត្រីទាំងឡាយជាមួយនឹងជនសាមញ្ញដែលមិនជាប់នឹងខ្សែស្រឡាយស្ដេចផងដែរដោយបន្តប្រពៃណីពីព្រះរាជាសម័យអង្គរព្រះបាទនរោត្តមទ្រង់បញ្ជាឲ្យគេសាងរូបព្រះអង្គពីមាសសុទ្ធដោយមានទំហំប៉ុនខ្លួនព្រះអង្គតែម្ដងព្រះបាទនរោត្តមទ្រង់ចូលទីវង្គតនៅវិលីម៉ុង 5 រសៀលនៅថ្ងៃទី 25 ខែមេសាឆ្នាំ 1904 ក្រុមប្រឹក្សារដ្ឋមន្ត្រីនិងសម្ដេចព្រះសង្ឃរាជទាំងពីរគណៈបានត្រូវគេអញ្ជើញមកជំនុំជាបន្ទាន់ដើម្បីជ្រើសរើសស្ដេចឲ្យឡើងសោយរាជជាបន្តទេសាភិបាលជាន់ខ្ពស់បារាំងប្រចាំនៅប្រទេសកម្ពុជាបានធ្វើជាគណៈអធិបតីក្នុងកិច្ចជំនុំជ្រើសរើសក្សត្រាឲ្យឡើងគ្រងរាជបន្តនេះហើយនាពេលនោះព្រះអង្គម្ចាស់ស៊ីសុវត្ថិក៏បានត្រូវគេជ្រើសរើសឲ្យឡើងគ្រងរាជតាមការគ្រោងទុករបស់បារាំងមែន លោករដ្ឋមន្ត្រីក្រសួងទទួលបន្ទុកកិច្ចការអាណានិគមបារាំងបានផ្ញើសាររំលែកទុកមួយថ្វាយព្រះបាទស៊ីសុវត្ថិនៅក្នុងសារនោះលោករដ្ឋមន្ត្រីបារាំងបានថ្លែងពីទឹកចិត្តក្តុកក្តួលរបស់លោកពេលដែលលោកបានទទួលដំណឹងមរណភាពរបស់ព្រះបាទនរោត្តមលោករដ្ឋមន្ត្រីបានគូសបញ្ជាក់ថាក្នុងមួយជីវិតរបស់ព្រះបាទនរោត្តមព្រះអង្គមិនដែលខកខានក្នុងការបង្ហាញនូវភក្តីភាពរបស់ព្រះអង្គចំពោះបារាំងម្ដងណាឡើយ ព្រះរាជសារឆ្លើយតបរបស់ព្រះបាទស៊ីសុវត្ថិទៅកាន់លោករដ្ឋមន្ត្រីបារាំងទទួលបន្ទុកកិច្ចការអាណានិគមនិយាយត្រង់ៗហើយចំចំណុចជាងព្រះបាទស៊ីសុវត្ថិទ្រង់ថ្លែងអំណរគុណដល់លោកប្រធានាធិបតីបារាំងដែលបានសម្រេចលើកព្រះអង្គឲ្យឡើងសោយរាជនៅប្រទេសកម្ពុជាមរណភាពរបស់ព្រះបាទនរោត្តមបានផ្ដល់នូវភាពសេះដាច់បង្ហៀរក្នុងការក្តោបក្តាប់រាជសម្បត្តិ នៅក្នុងព្រះរាជវាំងខ្មែរតាមចិត្តចង់របស់បារាំងព្រះរាជាបីព្រះអង្គទៀតនៅក្នុងរជ្ជកាលក្រោយៗមកបានត្រូវបារាំងជ្រើសរើសឲ្យឡើងសោយរាជដោយដៃបារាំងផ្ទាល់ទាំងអស់នៅពេលដែលព្រះបាទនរោត្តមនៅមានព្រះជន្មនៅឡើយបារាំងតែងតែជួបឧបសគ្គដែលបង្កឡើងដោយព្រះបាទនរោត្តមក្នុងការអនុវត្តផែនការរបស់ខ្លួនក្រោយពេលដែលព្រះអង្គចូលទីវង្គតទៅនៅឆ្នាំ 1904ប្រទេសកម្ពុជាបានក្លាយទៅជារោងចក្រផលិតថវិកាសម្រាប់បញ្ជូនទៅប្រទេសបារាំងតែប៉ុណ្ណោះថ្វីត្បិតតែនៅក្នុងរាជរបស់ព្រះបាទនរោត្តមព្រះអង្គមិនមែនចេះតែរារាំងបារាំងបានគ្រប់ពេលក៏ដោយក៏ព្រះអង្គទ្រង់បានខិតខំព្យាយាមប្រយុទ្ធតស៊ូនឹងបារាំងជានិច្ចចលនាតស៊ូរបស់ប្រជារាស្ត្រខ្មែរដែលនាំឲ្យមានការចុះសន្ធិសញ្ញានៅឆ្នាំ 1884ជាដើមជាសក្ខីភាពបង្ហាញថាព្រះបាទនរោត្តម ទ្រង់បានប្រើអំណាចតស៊ូរបស់ប្រជារាស្ត្រដើម្បីតបទល់នឹងអំណាចរបស់ទាហានបារាំងសកម្មភាពរបស់ព្រះបាទនរោត្តមនេះបានធ្វើឲ្យគ្រឹះអំណាចរបស់បារាំងមានការរង្គោះរង្គើហើយបានផ្ដល់ជោគជ័យដ៏ធំមួយដល់ព្រះបាទនរោត្តមក៏ប៉ុន្តែជោគជ័យរបស់ព្រះបាទនរោត្តមនេះបានបញ្ចប់ទៅយ៉ាងឆាប់រហ័សទៅវិញ
đòi bà răng bàn trào lập bạch ưu tiên một trời chọn khu phục máy, ao y tử chỗ đại kháng khuôn, đại bàn phư ở rớt ôm nà cho rô bọc bệnh mà hạc sát nô rụ đóm thòm thòi chọ. Bà bạc xí xa vắt cư chì bà ăn nội rùm bà bạy đà rô bọc bệnh bạc nô rụ đóm. Thuây tư bật tại bà bạc xí xa vắt, tàng tài chân châm bà tư chọn bà nà riêng bà lăng cọt đói, cô kì mân á chặt tục thà bà ống, chắp ở rôm tài rương riêng xâm bạc tài mùi mục bà nô tì. ព្រះបាទស៊ីសវត្តគឺជាអ្នកគោរពប្រណិបត្តិព្រះពុទ្ធសាសនាគណៈធម្មយុត្តដ៏មោះមុតការខិតខំប្រឹងប្រែងរបស់ព្រះអង្គក្នុងការផ្លាស់ប្ដូរព្រះពុទ្ធសាសនាពីគណៈមហានិកាយឲ្យទៅជាគណៈធម្មយុត្តវិញបានបង្កឲ្យមានភាពច្របូកច្របល់ជាច្រើននៅតាមស្រុកស្រែចំការតាំងពីពេលដែលព្រះអង្គមិនទាន់ឡើងគ្រងរាជ្យម្ល៉េះ ព្រះបាទស៊ីសុវត្ថិបានរៀបចំឲ្យមានការកែទម្រង់ជាច្រើនក្នុងរយៈពេលដែលព្រះអង្គគ្រងរាជនៅក្នុងថ្ងៃដែលព្រះអង្គត្រូវអភិសេកឲ្យឡើងគ្រងរាជនោះព្រះអង្គទ្រង់បានប្រកាសជាឱឡារិកថាអំណោះតទៅព្រះអង្គនឹងប្រគល់កម្មសិទ្ធិដីធ្លីដល់ប្រជាកសិករណាដែលត្រូវការដីសម្រាប់បង្កបង្កើនភោគផលបន្ទាប់ពីចេញប្រកាសនេះព្រះអង្គក៏បានចេញព្រះរាជក្រឹត្យមួយទៀតនៅខែមករាឆ្នាំ1906 អនុញ្ញាតឲ្យប្រជារាស្ត្រអាចមានសិទ្ធិកាន់កាប់ដីធ្លីបានសូមបញ្ជាក់ថានៅមុនព្រឹត្តិការណ៍នេះគ្មាននរណាម្នាក់មានសិទ្ធិកាន់កាប់ដីធ្លីជាផ្លូវការនៅប្រទេសកម្ពុជាទេដីទាំងអស់ជាកម្មសិទ្ធិរបស់ព្រះមហាក្សត្រតាមពិតទៀតថាព្រះមហាក្សត្រនេះប្រែថាព្រះលើដីស្រែដ៏ធំធេងឬម្ចាស់ដីស្រែទាំងមូលនោះឯងទោះបីជាដីស្រែទាំងអស់ជាកម្មសិទ្ធិរបស់ព្រះមហាក្សត្រក៏ដោយក៏ប្រជារាស្ត្រទាំងអស់មានសិទ្ធិ
ប្រជារាស្ត្រក្រាន់តែមិនមានលិខិតកាន់កាប់ជាផ្លូវការតែប៉ុណ្ណោះ្វីត្បិតតែព្រះបាទស៊ីសុវត្ថិបានចេញព្រះរាជក្រឹត្យផ្ដល់កម្មសិទ្ធិដីធ្លីដល់ប្រជារាស្ត្រតាំងពីដើមឆ្នាំ1906នោះក៏ដោយក៏ប៉ុន្តែការអនុវត្តផ្ដល់សិទ្ធិដីធ្លីជូនប្រជារាស្ត្រត្រូវបានចាប់ផ្ដើមធ្វើនៅឆ្នាំ1906ដល់ពីរទេបន្ទាប់ពីមានការបង្កើតគណៈកម្មាធិការសូរ្យោដីមួយរួចមកគណៈកម្មាធិការនេះមានភារៈចុះវោហវែង នឹងធ្វើបញ្ជីដីដោយអនុលោមតាមព្រះរាជក្រឹត្យឆ្នាំ1908ប្រជារាស្ត្រមិនចាំបាច់បងប្រាក់ក្នុងការធ្វើកម្មសិទ្ធិដីធ្លីនេះទេក្រុមមន្ត្រីរាជការទទួលបន្ទុកធ្វើការងារនេះចុះទៅវោហវែងធ្វើបញ្ជីរួចផ្ដល់កម្មសិទ្ធិជាលីលាក់អសដល់អ្នកដែលរស់នៅនិងធ្វើអាជីវកម្មលើដីនោះតែម្ដងតែទោះជាយ៉ាងណាក៏ដោយប្រជារាស្ត្រមិនសូវសប្បាយចិត្តទទួលស្វាគមន៍ចំពោះការធ្វើកម្មសិទ្ធិដីធ្លីនេះទេ ប្រជារាស្ត្រយល់ថានេះគ្រាន់តែជាការបង្កើនការត្រួតពិនិត្យនិងបង្កភាពងាយស្រួលដល់អាជ្ញាធរក្នុងការយកពន្ធដារលើដីស្រែតែប៉ុណ្ណោះប្រជារាស្ត្រយល់ឃើញថាគ្មានប្រយោជន៍អ្វីនឹងផ្លាស់ប្ដូរប្រពៃណីទំនៀមទម្លាប់ដែលគេធ្លាប់តែអនុវត្តរាប់ពាន់ឆ្នាំនោះមកហើយទេម្យ៉ាងទៀតប្រទេសកម្ពុជាមិនដែលខ្វះខាតដីសម្រាប់រស់នៅនិងធ្វើអាជីវកម្មដូចជាប្រទេសជិតខាងម្ដងណាឡើយដីស្រែដ៏សម្បូរទាំងនោះ មានជីជាតិនិងមានអំណោយផលនិងធ្លាប់ផ្ដល់ភោគផលដល់ប្រជារាស្ត្រខ្មែរឲ្យរស់នៅបានសម្បូរសប្បាយដោយមិនចាំបាច់ប្រើកម្លាំងពលកម្មខ្លាំងណាស់ណាទេលើកលែងតែពេលមានសង្គ្រាមឬគ្រោះធម្មជាតិដែលមិនអនុញ្ញាតឲ្យប្រជាកសិករប្រកបការងារបានតែប៉ុណ្ណោះភាពងាយស្រួលនិងសម្បូរសប្បាយរបស់ប្រជារាស្ត្រខ្មែរត្រូវបានអ្នកប្រាជ្ញបរទេសមួយចំនួនយល់ថាបានធ្វើឲ្យប្រជារាស្ត្រខ្មែរ មាននិន្នាការឬមានទំនោរទៅរកភាពអសកម្មមិនសុស្ទានិងភាពខ្វះការសាក់លបងនិងប្រថុយប្រថានក្នុងជីវភាពប្រចាំថ្ងៃថែមទៀតផងក្រៅពីការកែទម្រង់កម្មសិទ្ធិដីធ្លីព្រះបាទស៊ីសុវត្ថិក៏ទ្រង់បានចេញព្រះរាជក្រឹត្យកែទម្រង់ផ្នែកដីទៀតជាច្រើនដែរនៅឆ្នាំ1906ក្រោយពេលដែលព្រះអង្គទ្រង់បានឡើងសោយរាជ្យភ្លាមព្រះអង្គទ្រង់បានចេញព្រះរាជក្រឹត្យមួយ លុបបំបត្តិចោលទោសប្រហារជីវិតនិងលុបបំបត្តិការដាក់ច្រវាក់អ្នកទោស
នៅថ្ងៃទី5ខែឧសភាឆ្នាំ1961ព្រះអង្គបានចេញព្រះរាជក្រឹត្យមួយទៀតឲ្យកែប្រែច្បាប់ព្រហ្មទណ្ឌឡើងវិញរហូតដល់ខែវិច្ឆិកាឆ្នាំ1961ទើបច្បាប់ព្រហ្មទណ្ឌថ្មីត្រូវបានដាក់ចេញឲ្យប្រើប្រាស់ដោយបានកែប្រែរបៀបធ្វើទារុណកម្មអ្នកទោសដោយច្បាប់ធាតដែលមានចែងក្នុងច្បាប់ពីសម័យមុនហើយមកជារបៀបធ្វើទារុណកម្មមានភាពមនុស្សធម៌ជាងមុនវិញ ចំពោះរបៀបរបបជ្រើសរើសមន្ត្រីរាជការឲ្យចូលបម្រើការងារក៏ព្រះបាទស៊ីសុវត្ថិទ្រង់ចាត់ឲ្យមានការប្រឡងចូលធ្វើការងារហើយទ្រង់ចាត់ឲ្យមានការផ្ដល់សញ្ញាបត្រដល់មន្ត្រីណាដែលប្រឡងជាប់នៅខែធ្នូឆ្នាំ1964ព្រះបាទស៊ីសុវត្ថិទ្រង់ចេញព្រះរាជក្រឹត្យមួយដែលចែងថាអំណះតទៅមេស្រុកទាំងអស់ដែលមានភារកិច្ចដោះស្រាយរោគយុទ្ធធម៌ឲ្យប្រជារាស្ត្រនៅក្នុងស្រុកភូមិដូចជាតុលាការមើលរូបដែរ ត្រូវតែរៀនឲ្យចេះច្បាប់និងត្រូវប្រឡងមុខវិជ្ជាច្បាប់នេះមុននឹងចូលកាន់កាប់ការងារជាចៅហ្វាយស្រុកនៅខែធ្នូឆ្នាំ1964ដដែលព្រះបាទស៊ីសុវត្ថិក៏បានចេញព្រះរាជក្រឹត្យមួយលុបបំបាត់ការសុំលិខិតធ្វើដំណើរដែលពីមុននោះគេតម្រូវឲ្យប្រជារាស្ត្រត្រូវតែមានជាប់នឹងខ្លួនពេលធ្វើដំណើរឆ្លងកាត់ពីខេត្តមួយទៅខេត្តមួយការបានសិទ្ធិក្នុងការដើរហើរដោយសេរីជូនប្រជារាស្ត្រនេះ ធ្វើឲ្យមានការទទួលស្វាគមន៍យ៉ាងរីករាយពីសំណាក់ប្រជារាស្ត្រខ្មែរផងនិងពីសំណាក់លោកទេសាភិបាលជាន់ខ្ពស់បារាំងផងដែរលើវិស័យអប់រំវិញព្រះបាទស៊ីសុវត្ថិក៏បានផ្ដល់ទីតាំងដែលព្រះអង្គធ្លាប់គ្រប់គ្រងទៅឲ្យអាណាព្យាបាលបារាំងសង់សាលារៀនថ្មីៗមួយចំនួននៅក្នុងឆ្នាំ1964បាន បានចូលរៀននៅសាលានានានៃរាជធានីភ្នំពេញក្នុងនោះមានបុត្រារបស់ព្រះញាតិវង្សចំនួន 29 អង្គនិងបុត្រី 25 អង្គបារាំងក៏បានប្រកាសថានៅតាមខេត្តនានាវិញមានសិស្សសរុបទាំងអស់ 400 នាក់បានចូលរៀននៅក្នុងសាលាដែលបារាំងចាត់ចែងសូមបញ្ជាក់ថាចំនួនខាងលើនេះមិនរាប់បញ្ចូលសិស្សដទៃទៀតដែលរៀននៅតាមសាលាវត្តអារាមនានាតាមបែបប្រពៃណីខ្មែរទេ ព្រឹត្តិការណ៍ដ៏គួរឲ្យកត់សម្គាល់ខ្លាំងជាងគេក្នុងរាជរបស់ព្រះបាទស៊ីសុវត្ថិគឺជោគជ័យនៃការទាមទារយកខេត្រខ្មែរដែលសៀមបានដណ្ដើមយកតាំងពីសតវត្សរ៍ទី13និងទី14មកម្លេះនោះមកបញ្ចូលជាទឹកដីខ្មែរវិញនៅឆ្នាំ1964សៀមសុខចិត្តប្រគល់ខេត្រស្ទឹងត្រែងនិងខេត្រមួយចំនួនទៀតដែលថៃដណ្ដើមយកទៅនៅចន្លោះឆ្នាំ1816និង1815មកឲ្យខ្មែរកាន់កាប់វិញ បន្ទាប់មកទៀតនៅឆ្នាំ1974ខេត្តបាត់ដំបងសៀមរាបនិងអង្គរក៏ត្រូវបានសៀមប្រគល់មកឲ្យខ្មែរវិញដែរនេះគឺជាស្នាដៃដ៏សំខាន់បំផុតមួយដែលបារាំងបានកសាងចំពោះប្រទេសកម្ពុជាក្នុងរយៈពេលដែលបារាំងធ្វើជាអាណាព្យាបាលលើប្រទេសនេះខេត្តបាត់ដំបងនិងសៀមរាបនេះត្រូវស្ដេចក្រាញ់ពញាបានដែលគ្រប់គ្រងតំបន់នេះក្បត់នឹងព្រះរាជាខ្មែរ ហើយប្រគល់ទៅឲ្យសៀមតាំងពីឆ្នាំ1773កែសប្រាំក្នុងរាជរបស់ព្រះបាទអង្គឯងម្លេះទង្វើរបស់ស្ដេចក្រាញ់ពញាបែបនេះមិនគ្រាន់តែធ្វើឲ្យប្រទេសកម្ពុជាបាត់បង់ទឹកដីដែលសម្បូរទៅដោយធនធានធម្មជាតិរបស់ប្រទេសទេតែបានធ្វើឲ្យជាតិខ្មែរបាត់បង់ប្រាសាទអង្គរដែលជាគេមរតកប្រវត្តិសាស្ត្រជាតិនិងជានិមិត្តរូបនៃវប្បធម៌និងអរិយធម៌ដ៏រុងរឿងរបស់ខ្មែរថែមទៀតផង បើតាមឯកសារមហាបុរសខ្មែរបញ្ជាក់ថានៅឆ្នាំ1795នោះព្រះបាទអង្គឯងបានយាងទៅប្រទេសសៀមហើយគង់នៅទីនោះអរយៈពេលពីខែដើម្បីសុំទាមទារយកទឹកដីខ្មែរខាងលើមកវិញប៉ុន្តែសៀមមិនព្រមប្រគល់ឲ្យព្រះអង្គក៏យាងត្រឡប់មកវិញហើយបានតែមួយឆ្នាំក្រោយប៉ុណ្ណោះព្រះអង្គទ្រង់ប្រឈួនហើយសុគតទៅព្រះរាជាខ្មែរដែលបានឡើងគ្រងរាជនាដំណាក់កាលក្រោយៗព្រះបាទអង្គឯងមានព្រះបាទអង្គចន្ទទី2និងព្រះបាទអង្គឌួងជាដើម
បានខិតខំរិះរោគ្រប់មជ្ឈបាយរួមទាំងការសុំអន្តរាគមន៍ពីប្រទេសជិតខាងម្ខាងទៀតនិងអន្តរាគមន៍ពីប្រទេសមហាអំណាចអឺរ៉ុបផងឲ្យជួយដើម្បីទាមទារយកទឹកដីខេត្តបាត់ដំបងនិងសៀមរាបមកវិញការខិតខំប្រឹងប្រែងនៃព្រះរាជាទាំងនេះមិនត្រឹមតែមិនបានសម្រេចទេថែមទាំងធ្វើឲ្យទឹកដីខ្មែរកាន់តែបាត់បង់និងរួមតូចទៅតូចទៅដោយមានការទទួលស្គាល់ជាផ្លូវការពីប្រទេសមហាអំណាចនោះផង នៅពេលដែលបារាំងទើបមកដាក់អាណានិគមលើប្រទេសកម្ពុជាពីដើមដំបូងបារាំងបានសុខចិត្តទទួលស្គាល់ជាផ្លូវការថាសៀមមានសិទ្ធិគ្រប់គ្រងលើខេត្តបាត់ដំបងនិងខេត្តសៀមរាបជាថ្នូរនៃការទទួលស្គាល់ពីសៀមមកវិញនៅសិទ្ធិត្រួតត្រារបស់បារាំងលើប្រទេសកម្ពុជាតាំងពីពេលនោះមកបារាំងហាក់ដូចជាបានបំភ្លេចខេត្តបាត់ដំបងនិងខេត្តសៀមរាបចោលហើយត្រួតត្រាទឹកដីខ្មែរដែលសល់ពីសៀមនិងវៀតណាមដណ្ដើមយកតែប៉ុណ្ណោះរហូតដល់ចុងសតវត
ទើបបារាំងទទួលស្គាល់ថាខេត្តខ្មែរដែលសៀមដណ្ដើមយកទៅហើយដែលបារាំងព្រមព្រៀងដែរនោះជាទឹកដីសម្បូរទៅដោយធនធានធម្មជាតិនិងមានសក្តានុពលភាពផ្នែកសេដ្ឋកិច្ចដ៏សំខាន់នៅតំបន់ប៉ៃលិនសម្បូរទៅដោយរ៉ែត្បូងមានតម្លៃស្ទើរគ្រប់ប្រភេទដូចជាត្បូងទទឹមកណ្ដៀងមរកតនិងត្បូងពេជ្រជាដើមខេត្តបាត់ដំបងក៏ជាខេត្តជង្រុកស្រូវដ៏ធំជាងគេ មួយ ដែលធ្លាប់នាំស្រូវចេញទៅលក់នៅបរទេសយ៉ាងច្រើនសន្ធឹកសន្ធាប់ចំណែកឯបឹងទន្លេសាបដែលជាប់នឹងខេត្តបាត់ដំបងនិងសៀមរាបវិញសម្បូរទៅដោយត្រីដែលជាប្រភពនាំចេញទី2បន្ទាប់ពីផលិតផលស្រូវក្រៅពីនេះបារាំងចាប់ផ្ដើមមានមហិច្ឆតាចង់គ្រប់គ្រងមហាប្រាសាទអង្គរដែលកំពុងតែចាប់ផ្ដើមមានកិត្តិនាមល្បីល្បាញបន្ទាប់ពីលោកហងរីមូហុតនិងអ្នកផ្សងព្រេងបរទេសមួយចំនួនទៀតបានទៅធ្វើទស្សនកិច្ចនៅទីនោះ ហើយបានផ្សព្វផ្សាយឲ្យពិភពលោកដឹងខ្ចោះខ្ចាយនោះមកនៅដើមឆ្នាំ 1904 បារាំងសម្រេចបានជោគជ័យជាលើកទី1ក្នុងការដណ្ដើមពីសៀមមកវិញនៅខេត្តខ្មែរ 3 គឺខេត្តមូលូព្រៃទន្លេរពើនិងខេត្តស្ទឹងត្រែងក្រោមសន្ធិសញ្ញាបារាំងសៀមចុះថ្ងៃទី 18 ខែកុម្ភៈនៃឆ្នាំ 1904 នោះបន្ទាប់ពីនោះបារាំងបានទទួលសិទ្ធិបើកសាខាធនាគារឥណ្ឌូចិនមួយនៅខេត្តបាត់ដំបង បារាំងបានចាប់ផ្ដើមពង្រីកឥទ្ធិពលរបស់ខ្លួនបន្ថែមទៀតនៅលើទឹកដីខ្មែរដែលសៀមកាន់កាប់នេះក្រោយពីបារាំងបានបើកស្ថានកុងស៊ុលរបស់ខ្លួននៅខេត្តនោះទន្ទឹមគ្នានោះដែរបារាំងបានបើកកិច្ចចរចាយ៉ាងមមាញឹកជាមួយរដ្ឋាភិបាលប្រទេសសៀមដើម្បីឲ្យសៀមប្រគល់ខេត្តបាត់ដំបងស៊ីសុផុននិងសៀមរាបមកឲ្យខ្មែរវិញនៅថ្ងៃទី 23 ខែមីនាឆ្នាំ 1907 បានត្រូវចុះហត្ថលេខាឡើងដោយតំណាងនៃប្រទេសសៀមនិងប្រទេសបារាំងនៅក្រុងបាងកកដែលក្នុងនោះសៀមយល់ព្រមប្រគល់ខេត្តបាត់ដំបងស៊ីសុផុននិងខេត្តសៀមរាបមកឲ្យខ្មែរវិញដំណឹងពីសន្ធិសញ្ញាបារាំងសៀមចុះថ្ងៃទី 23ខែមីនាឆ្នាំ 1907នេះបានធ្វើឲ្យប្រជារាស្ត្រខ្មែររំភើបរីករាយព្រះបាទស៊ីសុវត្ថិទ្រង់បានថ្លែងអំណរគុណដល់បារាំង នឹងទ្រង់បានស្បត់ជាមួយបារាំងថាព្រះអង្គនឹងផ្ដួលផ្ដាច់ជាមួយបារាំងជានិច្ចចាប់ពីពេលនេះតទៅក្រៅពីនោះព្រះអង្គក៏បានចាត់ចែងរៀបចំពិធីបុណ្យ 3 យប់ 3 ថ្ងៃដើម្បីអបអរសាទរចំពោះការដណ្ដើមបានពីសៀមមកវិញនៅទឹកដីខ្មែរនិងមហាប្រាសាទខ្មែរនេះនៅថ្ងៃទី 30ខែមិថុនាឆ្នាំ 1807 បារាំងបានជួលទៅត្រួតត្រានៅខេត្តទាំងបីនេះការជួលទៅត្រួតត្រារបស់បារាំងនៅខេត្តទាំងបីនេះជួបប្រទះនឹងបញ្ហាជាច្រើនដែលបារាំងមិនអាចនឹងស្មានដល់ហើយដែលខ្ញុំបាទនឹងរៀបរាប់ជូននៅថ្ងៃសុខសប្តាហ៍ក្រោយ នៅថ្ងៃទី 10 ខែមីនាឆ្នាំ 1906 ព្រះបាទស៊ីសុវត្ថិទ្រង់យាងទៅធ្វើព្រះរាជទស្សនកិច្ចនៅប្រទេសបារាំងជាមួយនឹងប្រតិភូរបាំព្រះរាជទ្រព្យដែលមានសមាជិកទាំងអស់ចំនួន 80 នាក់ព្រះអង្គទ្រង់នាំទៅជាមួយព្រះអង្គផងដែរនៅអ្នកដាំស្លចំនួន 3 នាក់អ្នកបម្រើ 7 នាក់វិជ្ជបណ្ឌិត 2 នាក់និងព្រះសង្ឃ 2 អង្គផងព្រះអង្គទ្រង់យាងតាមនាវាសមុទ្រមួយឈ្មោះអាមីរ៉ាល់កេសាំង ពីទីក្រុងព្រៃនគរឈ្មោះទៅក្រុងម៉ាក់សេនៃប្រទេសបារាំង
រួមដំណើរជាមួយព្រះអង្គក្នុងឱកាសនោះដែរមានព្រះបុត្រា២ព្រះអង្គគឺព្រះអង្គម្ចាស់អេសារ៉ាវងនិងព្រះអង្គម្ចាស់មនីវងព្រមទាំងព្រះអង្គម្ចាស់ខ្សត្រីសុផាឌីនិងព្រះអង្គម្ចាស់ចាន់លេការដែលត្រូវជាក្មួយរបស់ព្រះបាទនរោត្តមលោករដ្ឋមន្ត្រីក្រសួងជើងទឹកកុលដឺម៉ុងតេរ៉ូនិងសមាជិកនៃគ្រួសារខ្មែរកាត់ពកទីកាលម្នាក់ដែលជាប់ខ្សែស្រឡាយតាំងពីសតវត្សទី17មក ចំណែកឯសមាជិកក្រុមរបាំព្រះរាជទ្រព្យទាំង82នាក់រួមមានអ្នករបាំ42នាក់អ្នករៀបចំឆាក 8នាក់អ្នកជួយស្លៀកពាក់ 8នាក់អ្នកភ្លេង 12នាក់អ្នកច្រៀង 8នាក់និងអ្នកកាន់គ្រឿងអលង្ការ 2នាក់ផងគោលបំណងសំខាន់នៃដំណើរទស្សនកិច្ចរបស់ព្រះបាទស៊ីសុវត្ថិនិងគណៈប្រតិភូរបាំព្រះរាជទ្រព្យនេះគឺដើម្បីទៅចូលរួមពិព័រណ៍អាណានិគមនិយមបារាំង ដែលត្រូវគេរៀបចំឡើងនៅក្រុងម៉ាក់សេនៃប្រទេសបារាំងដំបូងឡើយបារាំងមិនបានយាងព្រះបាទស៊ីសុវត្ថិទេបារាំងអញ្ជើញតែក្រុមរបាំតែប៉ុណ្ណោះក៏ប៉ុន្តែព្រះបាទស៊ីសុវត្ថិទាមទារថាព្រះអង្គត្រូវទៅយាងដំណើររួមជាមួយនឹងក្រុមរបាំព្រះរាជទ្រព្យរបស់ព្រះអង្គការធ្វើដំណើរតាមនាវាសមុទ្រនេះចំណាយរយៈពេល បណ្ដាលមកពីព្រះបាទស៊ីសុវត្ថិទ្រង់ប្រឈួនតាមផ្លូវផងនិងមកពីការឈប់សំចតតាមផ្លូវជាច្រើនដំណាក់ផងដោយព្រះបាទស៊ីសុវត្ថិទ្រង់មិនធ្លាប់ធ្វើដំណើរតាមសមុទ្រព្រះអង្គទ្រង់ប្រឈួនជាញឹកញយដែលជាហេតុធ្វើឲ្យនាយកាពីតេនត្រូវបង្ខំចិត្តបើកយឺតៗក្បែរមាត់ច្រាំងម្យ៉ាងទៀតព្រះអង្គទ្រង់បញ្ជាឲ្យនាវាចូលឈប់នៅក្រុងកូឡូមបូនៃប្រទេសសេរីលង្កា អស់រយៈពេលជាច្រើនថ្ងៃដើម្បីព្រះអង្គបានន้อมប្រតិភូរបស់ព្រះអង្គទៅចូលគោរពបូជាទីតំកល់ព្រះទួននៃព្រះពុទ្ធជាម្ចាស់ផងភាគីបារាំងដែលជាអ្នករៀបចំដំណើរនេះត្រូវចូលចុះចតក្រៅគម្រោងព្រមទាំងបានចាត់ចែងឲ្យសមាជិកប្រតិភូទាំងអស់របស់ព្រះអង្គបានជិះរថភ្លើងពីកំពង់ផែទៅក្រុងកូឡូមបូដែលគេទុកត្រៀមសម្រាប់តែលោកអភិបាលអង់គ្លេសប្រចាំប្រទេសសេរីលង្កាតែប៉ុណ្ណោះ បន្ទាប់ពីបានធ្វើដំណើរអស់រយៈពេល3ខែមកនាវាអាមេរ៉ាកេសាំងបានធ្វើដំណើរទៅដល់ក្រុងម៉ាក់សេនៃប្រទេសបារាំងនៅថ្ងៃទី11ខែមិថុនាឆ្នាំ1306នេះគឺជាលើកទី1ហើយដែលព្រះបាទនរោត្តមបានយាងទៅដល់ប្រទេសបារាំងជាប្រទេសដែលព្រះអង្គបានផ្ញើវាសនាទៅលើអស់រយៈពេលជាង30ឆ្នាំមកហើយនៅឯកំពង់ផែក្រុងម៉ាក់សេ ប្រជារាជបារាំងបាននាំគ្នាមកទទួលស្វាគមន៍ព្រះរាជានៃដែនដីអាណានិគមនៅចុងបូព៌ារបស់ខ្លួនយ៉ាងច្រើនកុះករការធ្វើគីវរកិច្ចទទួលស្វាគមន៍ព្រះបាទស៊ីសុវត្ថិនេះមានភាពអធិកអធមគួរឲ្យកត់សម្គាល់ណាស់កាសែតបារាំងមួយឈ្មោះលឺហ្វីការ៉ូបានសរសេរថានៅឯកំពង់ផែហ្គាម៉ារីទីមមានក្រុងម៉ាក់សេមានដោតទង់ជាតិ៣ពណ៌របស់បារាំងទន្ទឹមគ្នានឹងទង់ជាតិរបស់ប្រទេសកម្ពុជា មានពួកទាហានកិត្តិយសឈរអមសងខាងផ្លូវនិងមានក្រុមត្រែតបប្រគំភ្លេងគោរពទង់ជាតិនៃប្រទេសទាំងពីរផងសន្តរកថារបស់ភាគីបារាំងថ្លែងទៅកាន់ព្រះបាទស៊ីសុវត្ថិត្រូវគេបកប្រែជាភាសាខ្មែរដោយជនជាតិបារាំងម្នាក់ឈ្មោះហាញ់ដែលជាអតីតចៅហ្វាយក្រុងភ្នំពេញព្រះរាជទស្សនកិច្ចរបស់ព្រះបាទស៊ីសុវត្ថិទៅប្រទេសបារាំងបានធ្វើឡើងចំពេលដែលរាជាណាចក្របារាំងកំពុងដណ្ដើមបានឥទ្ធិពល នឹងកិត្យានុភាពដល់កំពូលនៅចុងសតវត្សទី15និងដើមសតវត្សទី20បារាំងបានពង្រីកឥទ្ធិពលរបស់ខ្លួននៅលើតំបន់នានាលើពិភពលោកដោយសន្ទុះយ៉ាងលឿនគួរឲ្យភ្ញាក់ផ្អើលគ្រាន់តែនៅចន្លោះឆ្នាំ1875រហូតដល់ដំណាច់សតវត្សទី20បារាំងពង្រីកបានទឹកដីអាណានិគមច្រើនជាងរយៈពេល75ឆ្នាំនៃដើមសតវត្សទី15នោះទៅទៀត មកទល់នឹងឆ្នាំ1906នៃសតវត្សទី20ចក្រភពបារាំងទាំងមូលមានទំហំធំជាងប្រទេសបារាំងខ្លួនឯងរហូតដល់ទៅ20ដងផ្ទៃត្បិតតែទឹកដីអាណានិគមដ៏សំខាន់របស់បារាំងស្ថិតនៅអេទ្វីបអាហ្វ្រិកក៏ដោយក៏អិនឌូចិនជាទឹកដីដែលបារាំងយកចិត្តទុកដាក់សម្បើមណាស់ដែរដើម្បីបង្ហាញនូវឧត្តមភាពរបស់ខ្លួនរៀងរាល់16ឆ្នាំម្ដង បារាំងតែងតែចាត់ឲ្យមានការរៀបចំតាំងពីពណ៌សមិទ្ធផលអាណានិគមរបស់ខ្លួនការតាំងពីពណ៌ទាំងនេះត្រូវបានគេរៀបចំឡើងនៅឯក្រុងប៉ារីរហូតដល់ឆ្នាំ1906ទើបគេផ្លាស់ទៅរៀបចំនៅក្រុងម៉ាក់សេវិញ
ព្រះរាជវត្តមាននៅក្រុងម៉ាកសេយរបស់ព្រះបាទស៊ីសវត្តជាព្រឹត្តិការណ៍ដ៏ប្លែកមួយរបស់ប្រជារាស្ត្របារាំងដែលរស់នៅទីនោះព្រះអង្គទ្រង់តុបតែងព្រះកាយតាមរបៀបប្រពៃណីខ្មែរដោយទ្រង់គ្រងសម្ពុតសូត្រពណ៌ខ្មៅប្រកបដោយក្បាច់ប៉ាក់ឌិនចាំងភ្លឺភ្លេកនិងមានមួកដាំត្បូងពេជ្រផង ព្រះរាជវត្តមាននៅក្រុងម៉ាកសេយរបស់ព្រះបាទស៊ីសុវត្តជាព្រឹត្តិការណ៍ដ៏ប្លែកមួយសម្រាប់ប្រជារាស្ត្របារាំងនៅថ្ងៃដែលព្រះអង្គយាងទៅដល់ក្រុងម៉ាកសេយដំបូងព្រះអង្គទ្រង់តុបតែងព្រះកាយតាមរបៀបប្រពៃណីខ្មែរដោយទ្រង់គ្រងសម្ពុតសូត្រពណ៌ខ្មៅមានប៉ាក់ឌិនចាំងភ្លឺភ្លេកនិងទ្រង់រឹកខ្សែក្រវាត់យ៉ាងតឹងពីលើសម្ពុតសូត្រនោះនៅលើកេសាព្រះអង្គទ្រង់មានពាក់មួកដែលដាំត្បូងពេជ្
ជាមួយចក្រភពអង់គ្លេសដែលកាលនោះជាបង្អែកដ៏រឹងមាំរបស់ប្រទេសសៀមថ្វីត្បិតតែព្រះបាទស៊ីសុវត្ថិត្រូវសៀមយកទៅបីបាច់ថែរក្សានៅក្រុងបាងកកតាំងពីនៅវ័យកុមារម្ល៉េះក៏ដោយក៏ព្រះអង្គទ្រង់មិនពេញហឫទ័យនឹងការដែលសៀមដណ្ដើមយកទឹកដីខ្មែរភាគខាងលិចមួយចំនួនទៅកាន់កាប់ដែរជាតិឱកាសដែលព្រះអង្គទ្រង់បានជួបប្រស្រ័យផ្ទាល់ជាមួយអ្នកការទូតអង់គ្លេសនៅប្រទេសបារាំង ព្រះអង្គក៏ទ្រង់ថ្លែងអំពីការមិនសប្បាយព្រះទ័យរបស់ព្រះអង្គដោយត្រង់ចំពោះប្រទេសអង់គ្លេសនៅក្នុងឱកាសលៀងសាយភោជមួយនៅក្រុងម៉ាក់សេីព្រះអង្គទ្រង់បានថ្លែងទៅកាន់តំណាងកុងស៊ុលអង់គ្លេសដែលមានវត្តមាននៅទីនោះថាគឺប្រទេសអង់គ្លេសនេះហើយដែលបាននៅពីក្រោយប្រទេសភូមានិងប្រទេសសៀមក្នុងការដែលប្រទេសទាំងពីរនេះចូលឈ្លានពានឡាវជាប្រទេសដែលព្រះអង្គត្រូវមានសិទ្ធិត្រួតត្រាលើបន្ទាប់មកក្នុងឱកាស ពិធីលៀងអាហារពេលល្ងាចមួយផ្សេងទៀតនៅក្នុងវិមានអេលីហ្វេនៃក្រុងប៉ារីសព្រះអង្គទ្រង់មានបន្ទូលទៅកាន់ប្រធានាធិបតីបារាំងលោកហ្វាល់ឌីយែថាបារាំងត្រូវតែប្រកាសសង្គ្រាមជាមួយប្រទេសអង់គ្លេសព្រោះប្រទេសអង់គ្លេសបានជួយគាំទ្រសៀមឲ្យឈ្លានពានទឹកដីដែលបារាំងត្រូវមានសិទ្ធិកាន់កាប់លោកប្រធានាធិបតីនិងមន្ត្រីជាន់ខ្ពស់របស់លោកបានភ្ញាក់ស្រឡាំងកាំងពេលបានឮព្រះរាជបន្ទូលរបស់ព្រះបាទស៊ីសុវត្ថិថ្
ក្នុងពិធីជប់លៀងនេះក្រុមភ្លេងបានប្រញាប់ប្រញាល់ប្រគំភ្លេងយ៉ាងខ្លាំងៗភ្លាមមួយរំពេចដើម្បីសម្រួលបរិយាកាសក្រោយពិធីជប់លៀងនោះអ្នកកាន់ពិធីការរបស់បារាំងបានទូលព្រះអង្គដោយស្ងាត់សម្បាំងថាកុំឲ្យព្រះអង្គធ្វើសេចក្តីថ្លែងការណ៍បែបនេះតទៅទៀតទោះជាយ៉ាងណាក៏ដោយព្រះបាទស៊ីសុវត្ថិនិងរាជគណៈប្រតិភូរបស់ព្រះរាជទ្រព្យខ្មែររបស់ព្រះអង្គទទួលបាននៅប្រជាប្រិយភាពដ៏ច្រើនជាទីបំផុត ពីសំណាក់មជ្ឈដ្ឋានប្រជារាស្ត្របារាំងដែលមាននិន្នាការប្រឆាំងនឹងរបបប្រជានិយមក៏បានរៀបការអំពីសកម្មភាពរបស់ព្រះបាទស៊ីសុវត្ថិនិងរាជប្រតិភូជាទៀងទាត់ប្រចាំថ្ងៃដែរក្រៅពីការសម្ដែងនៅមណ្ឌលតាំងពីពណ៌អាណានិគមនៅក្រុងម៉ាក់សេរាជប្រតិភូរបស់ព្រះរាជទ្រព្យខ្មែរបានទទួលកិត្តិយសដ៏ធំធេងដោយត្រូវបានលោកប្រធានាធិបតីបារាំងអញ្ជើញឲ្យទៅសម្ដែងនៅក្រុងប៉ារីសទៀតផង ក្បាច់របាំបុរាណខ្មែរដ៏ល្អគ្មានគូប្រៀបនេះបានកន្ត្រាក់អារម្មណ៍មជ្ឈដ្ឋានវិចិត្រករសិល្បករនិងជាងចម្លាក់បារាំងយ៉ាងខ្លាំងបន្ទាប់ពីបានទស្សនារបាំព្រះរាជទ្រព្យខ្មែរមកជាងចម្លាក់រូបដ៏ល្បីម្នាក់របស់បារាំងឈ្មោះលោករូឌិនបានឆ្លាក់រូបរបាំខ្មែរនៅក្នុងសួនមួយនាទីក្រុងម៉ាក់សេសាស្ត្រាចារ្យចនធូលីដែលសិក្សាប្រវត្តិសាស្ត្រខ្មែរសម័យព្រះបាទស៊ីសុវត្ថិបានអះអាងថានាឱកាសនោះ ក្រុមរបាំព្រះរាជទ្រព្យខ្មែរបានត្រូវប្រជារាស្ត្របារាំងគ្រប់គ្រងនឹងកោតស្ញប់ស្ញែងដូចជាកោតស្ញប់ស្ញែងតារាភាពយន្តនិងអ្នកចម្រៀងអន្តរជាតិល្បីៗនាពេលបច្ចុប្បន្ននេះដែររៀងរាល់ពេលសម្ដែងម្ដងៗមានទស្សនិកជនប្រមាណ 30,000 នាក់ប្រជ្រៀតគ្នាទិញសម្បត្តិចូលទស្សនាតម្លៃសម្បត្តិទៀតសោតក៏ត្រូវគេដំឡើងថ្លៃស្រើតៗដែរដំបូងឡើយការសម្ដែងត្រូវគេគ្រងរៀបចំសម្ដែងនៅក្នុងសាលនៃមហាវិមាន ក៏ប៉ុន្តែដោយចំនួនទស្សនិកជនប្រជ្រៀតគ្នាចូលមើលច្រើនហួសចំណុះទើបអ្នករៀបចំបង្ខំចិត្តឬមកសម្ដែងនៅឯទីធ្លាក្រៅមហាវិមានវិញព្រះបាទស៊ីសុវត្ថិដែលទ្រង់ដឹកនាំរាជប្រតិភូនេះ
ក៏បានខ្លាយជាចំណុចចាប់អារម្មណ៍ដ៏ធំមួយរបស់ប្រជារាស្ត្របារាំងដែរកសែតរបស់អង់គ្លេសមួយឈ្មោះអ្នកសង្កេតការណ៍បាននិយាយថាពេលព្រះបាទស៊ីសុវត្ថិយាងចេញដំណើរម្ដងៗក្រុមប៉ូលីសបារាំងមានការលំបាកជាខ្លាំងក្នុងកិច្ចការពារព្រះអង្គពីសំណាក់ការចោមរោមរបស់ប្រជារាស្ត្របារាំងកសែតអ្នកសង្កេតការណ៍នោះបានបន្តទៀតថាមូលហេតុមួយដែលធ្វើឲ្យប្រជារាស្ត្របារាំងតែងនាំគ្នាចោមរោមព្រះបាទស៊ីសុវត្ថិដូច្នេះគឺមកពី
đong. Miền kia mùi nú, bê đai bê ong yên cắt krong mạ xây, bê ong ban bó cả mía nâng cả prát, chênh bì bê tì nén đai bê ong cuống. Hói đai ban tiện tiên oi mà nú mùi nía đòn đàm khía chào mà rùm rực prát cả mía nâng prát bình đong plờ. នៅថ្ងៃទី14ខែកក្កដាឆ្នាំ1906ដែលជាទិវាបុណ្យបាស្ទីសបារាំងបានស្នើឲ្យព្រះបាទស៊ីសុវត្ថិទ្រង់តាំងពីព្រឹកព្រលឹមដើម្បីយាងចូលរួមក្នុងពិធីបុណ្យនេះព្រះអង្គទ្រង់យាងទៅដល់វេទិកាកិត្តិយសនៅម៉ោង7និង40ប្រាំនាទីព្រឹកក្នុងខណៈដែលលោកប្រធានាធិបតីហ្វូលីអែប្រមទាំងមន្ត្រីអ្នកការទូតបរទេសជាន់ខ្ពស់ទាំងឡាយបានរួមចាំព្រះអង្គនៅទីនោះរួចជាស្រេចទៅហើយក្បួនព្យុហយាត្រាក៏បានចាប់ផ្ដើមឡើង ក្រុមទីហ៊ានបារាំងក្នុងឯកសណ្ឋានដ៏ល្អប្រណិតបានតម្រៀបគ្នាជាជួរបោះជំហានយ៉ាងស្វាហាប់និងស៊ីសង្វាក់គ្នាក្រៃលែងមហាក្បួនព្យុហយាត្រានេះបង្កើតបានជាចរន្តមនុស្សដ៏ធំសម្បើមមួយហូកាត់វេទិកាកិត្តិយសអរិយពេជិតមួយម៉ោងលោកចនធូលីបានសរសេរថាក្នុងឱកាសដែលព្រះបាទស៊ីសុវត្ថិទ្រង់ទតមើលមហាក្បួនព្យុហយាត្រាបង្ហាញនូវឧត្តមភាពយោធាបារាំងនេះព្រះអង្គប្រហែលជាទ្រង់នឹកស្ញោចដល់កម្លាំងទ័ពដ៏ខ្លាំងមហិមារបស់បារាំងបើធៀបទៅនឹងកម្លាំងដតូចរបស់ប្រទេសកម្ពុជាស្ថានភាពរបស់ប្រទេសកម្ពុជានាដំណាក់កាលដែលទ្រង់ព្រះស៊ីសុវត្ថិទ្រង់គ្រងរាជនៅក្រោមនឹមអាណានិគមបារាំងនេះមិនសូវខុសគ្នាពីស្ថានភាពនៃការគ្រងរាជរបស់ព្រះរាជាមុនៗព្រះអង្គប៉ុន្មានទេព្រះបាទនរោត្តមដែលជាព្រះរាមរបស់ព្រះបាទស៊ីសុវត្ថិបានត្រូវសៀមយកទៅធ្វើជាចំណាប់ខ្មាំងផងនិងជាភ្នៅផងនៅក្រុងបាងកកពេលនេះអ្នកសំដែងតួជាអា
បុនថ្ងៃបន្ទាប់ពីព្រះបាទស៊ីសុវត្ថិយាងចូលរួមតរមហាក្បួនព្យុហយាត្រាមកព្រះអង្គទ្រង់យាងត្រឡប់ទៅក្រុងម៉ាក់សេដើម្បីយាងចុះនាវាយាងត្រឡប់មកប្រទេសកម្ពុជាវិញកាសែតរបស់អង់គ្លេសមួយបានសរសេររៀបរាប់អំពីការថ្លែងសន្ទរកថារបស់ព្រះបាទស៊ីសុវត្ថិលាភៀកីបារាំងនៅស្ថានីយ៍រថភ្លើងហ្គែឌីឡនថាជាសន្ទរកថាគួរឲ្យរំជួលចិត្តក្នុងពេលនោះព្រះបាទស៊ីសុវត្ថិទ្រង់មានព្រះទ័យក្តុកក្តួលហើយទ្រង
ពីថ្ងៃបន្ទាប់មកគឺនៅថ្ងៃទី2ខែកក្កដាឆ្នាំ1996បារាំងបានរៀបចំនាវាមួយគ្រឿងឈ្មោះអាដមីរ៉លមឺលួផនទីសម្រាប់ដឹកនាំព្រះបាទស៊ីសុវត្ថិនិងរាជគណៈប្រតិភូវិលត្រឡប់មកប្រទេសកម្ពុជាវិញទោះជាយ៉ាងណាក៏ដោយព្រះបាទស៊ីសុវត្ថិទ្រង់មានព្រះទ័យចង់បន្តការគង់នៅក្នុងប្រទេសបារាំងដដែលនាពេលដែលនាវាហៀបតែចាកចេញដំណើរទៅហើយព្រះបាទស៊ីសុវត្ថិទ្រង់មានបន្ទូល ប្រាប់នាយកាពីតែនថាឲ្យផ្អាកការចេញដំណើរបាន4-5ថ្ងៃសិននាយកាពីតែនបានឆ្លើយតបទៅនឹងព្រះបាទស៊ីសុវត្ថិវិញថាផ្អាកមិនបានទេត្បិតភ្លើងបានដុតឆេះហើយហើយនាវាក៏ទទួលបានធម៌ពលគ្រប់គ្រាន់សម្រាប់ចេញដំណើរបានហើយព្រះបាទស៊ីសុវត្ថិទ្រង់ចាប់ផ្ដើមបង្ហាញការអន់ព្រះទ័យរបស់ព្រះអង្គហើយទ្រង់មានព្រះបន្ទូលទៅកាន់នាយកាពីតែនវិញថាប្រសិនបើអ្នកឯងជានាយកាពីតែនអាចបញ្ជាឲ្យគេដុតភ្លើងបាន អ្នកក៏អាចបញ្ជាឲ្យគេពន្លត់ភ្លើងវិញបានដែរនាយកាពីតែនបានអង្វរព្រះស៊ីសុវត្ថិថាខ្លួនក៏ជាអ្នកធ្វើការឲ្យក្រុមហ៊ុននាវាដែរខ្លួនមិនមានសិទ្ធធ្វើអ្វីតាមចិត្តចង់នោះទេមកដល់ត្រឹមនេះព្រះបាទស៊ីសុវត្ថិទ្រង់បានបញ្ជាឲ្យនាយកាពីតែននាំតំណាងក្រុមហ៊ុននាវាមកជួបចរចាជាមួយព្រះអង្គផ្ទាល់តំណាងក្រុមហ៊ុននាវាក៏បានជួបនឹងព្រះបាទស៊ីសុវត្ថិហើយក៏បានយល់ព្រមពន្យាពេលថ្វាយព្រះអង្គតែការពន
ban dang ampi ko bamnong phet prakot robos preabat Sisovat knong ka sompun yeapil kum noi prateh barang te
ក៏ប៉ុន្តែក្រោយពីដែលក្រុមហ៊ុននាវាសុកចិត្តពន្យាពេលថ្វាយព្រះបាទស៊ីសុវត្ថិហើយព្រះអង្គក៏ទ្រង់យាងចេញទៅទស្សនកិច្ចក្រុងម៉ាក់សេមម្ដងទៀតព្រះអង្គទ្រង់យាងត្រឡប់មកនាវាវិញពេលប្រលប់បន្តិចទៅហើយដើម្បីបង្ហាញការមិនសប្បាយព្រះទ័យរបស់ព្រះអង្គចំពោះបារាំងក្នុងការដែលបារាំងមិនព្រមអនុញ្ញាតឲ្យព្រះអង្គគង់នៅប្រទេសបារាំងជាបន្តទៅទៀតព្រះអង្គបដិសេធមិនព្រមធ្វើគាវកិច្ចតបទៅដំណាងបារាំងដ
ព្រះរាជទ្រព្យមិនជួបប្រទះនឹងគ្រោះថ្នាក់ឬឧបសគ្គអ្វីធំដុំតាមផ្លូវឡើយលើកលែងតែមានការបាក់ខ្លួនសមាជិកប្រតិភូពីរនាក់ឈ្មោះមែលនិងអ៊ុំនៅពេលដែលនាវាចុះចតនៅប្រទេសសង្ហបុរីតែប៉ុណ្ណោះព្រះរាជទស្សនកិច្ចរបស់ព្រះបាទស៊ីសុវត្ថិនិងរាជគណៈប្រតិភូរបស់ព្រះរាជទ្រព្យនេះមិនត្រូវបានផ្សព្វផ្សាយឲ្យប្រជារាស្ត្រខ្មែរដឹងជាសាធារណៈទេអ្នកស្រុកដឹងដំណឹងមិនច្បាស់ការអំពីរឿងនេះតគ្
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់ព្រះបាទស៊ីសុវត្ថិនេះគឺដើម្បីទៅសុំច្បាប់បារាំងដើម្បីបើកបនលបែងជាផ្លូវការនៅប្រទេសកម្ពុជាថែមទៀតផង ការធ្វើអាណានិគមរបស់បារាំងមកលើប្រទេសកម្ពុជាមិនគ្រាន់តែជាការពង្រីកអំណាចនិងយកទឹកដីរបស់បារាំងតែប៉ុណ្ណោះទេតែជាមុខរបររកស៊ីដ៏កាក់កបមួយរបស់បារាំងផងដែរទាំងប្រាក់បៀវត្សរបស់មន្ត្រីបារាំងធ្វើការនៅប្រទេសកម្ពុជាទាំងការចំណាយលើរាល់គម្រោងការងារសាធារណៈផ្សេងៗសុទ្ធតែបានមកពីការប្រមូលពន្ធដារពីប្រជារាស្ត្រខ្មែរទាំងអស់ទឹកដីឥណ្ឌូចិនទាំងមូលប្រៀបដូចជាមជ្ឈមណ្ឌលដ៏ធំមួយសម្រាប់ឲ្យបារាំងកេងយក
ហើយបានធ្វើការបញ្ជាក់ថាបានជួបខ្លួនក្នុងសំណាញ់ពុនដាក្រឡាញឹករបស់បារាំងឬមិនរួចលោកថាមានភស្តុតាងជាច្រើនបង្ហាញថាប្រជារាស្ត្រខ្មែរបងពុនឲ្យបារាំងច្រើនជាងពួកវៀតណាមនិងឡាវទៀតផងបារាំងបានបង្ខំឲ្យប្រជារាស្ត្រឲ្យបងពុនលើទំនិញស្ទើរគ្រប់មុខទាំងអស់រាប់តាំងពីអំបិលស្រាសអាភៀនអង្ករនិងបន្លែផ្លែឈើជាដើមក្រៅពីនេះបារាំងក៏កំណត់ថ្លៃខ្ពស់ណាស់ដែរ ចំពោះសេវាកម្មរដ្ឋនានាចំពោះប្រជារាស្ត្រក្រីក្រដែលមិនអាចបង់ពន្ធប្រាក់ឲ្យបារាំងបានទេអ្នកនោះត្រូវបំពេញកាតព្វកិច្ចជាគូលីកំណែនធ្វើការឲ្យបារាំងអស់រយៈពេល90ថ្ងៃក្នុងមួយឆ្នាំអ្នកខ្លះទៀតទោះជាមានប្រាក់បង់ពន្ធហើយក៏នៅតែជាប់ជាគូលីកំណែននេះដែរលើសពីនេះទៅទៀតនៅពេលដែលសង្គ្រាមលោកលើកទី1បានផ្ទុះឡើងបារាំងបានកេណ្ឌបរោះខ្មែរជាច្រើនឲ្យទៅច្បាំងនៅអឺរ៉ុបថែមទៀតផង ដោយទ្រាំទ្រនឹងការរឹតត្បិតសង្កត់សង្កិនកាន់តែខ្លាំងឡើងរបស់បារាំងតទៅទៀតលែងបាននៅចុងខែវិច្ឆិកាឆ្នាំ1944ដល់4ប្រជាកសិករខ្មែរប្រមាណ300នាក់មកពីស្រុកមុខកំពូលនិងស្រុកសាច់កណ្ដាលបាននាំគ្នាធ្វើដំណើរមករាជធានីភ្នំពេញធ្វើញត្តិតវ៉ាដល់ព្រះមហាក្សត្រស៊ីសុវត្ថិសូមឲ្យព្រះអង្គជួយធ្វើអន្តរាគមន៍ជាមួយបារាំងដើម្បីបន្ថយតម្លៃពន្ធអាករព្រះបាទស៊ីសុវត្ថិទ្រង់យាងចេញមកជួបនឹងប្រជាកសិករទាំ
ដំណឹងស្ដីពីការងើបឡើងតវ៉ារបស់ប្រជាកសិករស្រុកមុខកំពូលលន់លឺសុះសាយយ៉ាងឆាប់រហ័សដល់តំបន់ដតីទៀតនៃប្រទេសកម្ពុជាប្រជារាស្ត្រខ្មែរនៃតំបន់ដតីទៀតដែលទទួលរងនឹងការគាបសង្កត់កេងប្រវ័ញ្ចពីសំណាក់បារាំងដែរបានប្រម៉ែប្រមូលគ្នាធ្វើដំណើរមករាជធានីភ្នំពេញដើម្បីតវ៉ាជាមួយព្រះមហាក្សត្រកាន់តែច្រើនឡើងតាមរបាយការណ៍របស់ប៉ូលីសបារាំងប្រចាំការនៅរាជធានីភ្នំពេញនាសម័យនោះបានឲ្យដឹងថានៅដើមឆ្នាំ 1916 ចំនួនប្រជារាស្ត្រឡើងមកតវ៉ានៅរាជធានីភ្នំពេញមានចំនួនរហូតដល់ទៅ 40,000 នាក់អ្នកខ្លះទៀតបានអះអាងថាចំនួនអ្នកស្រុកចូលមកតវ៉ារឿងពន្ធដារនៅភ្នំពេញអាចមានចំនួនដល់ទៅរាប់សែននាក់ឯណោះរាល់លើកព្រះបាទស៊ីសុវត្ថិទ្រង់តែងតែយាងចេញមកជួយដោះស្រាយជាមួយប្រជារាស្ត្រផ្ទាល់ទន្ទឹមនឹងនោះ ព្រះអង្គទ្រង់បានចេញបញ្ជាឲ្យអ្នកស្រុកវិលត្រឡប់ទៅលំនៅឋានវិញព្រះអង្គក៏ទ្រង់បានយាងទៅតាមស្រុកនានាដើម្បីជួបប្រាស្រ័យជាមួយអ្នកស្រុកហើយដើម្បីបន្ធូរបន្ថយដល់ជីវភាពប្រជារាស្ត្រព្រះអង្គទ្រង់បានលុបចោល
បណ្ឌិតសាស្ត្រាចារ្យដេវីតឆេនឡឺបានកត់សម្គាល់ថាព្រឹត្តិការណ៍បះបោររបស់ប្រជាកសិករខ្មែរនៅឆ្នាំ1994-1996បណ្ឌិតសាស្ត្រាចារ្យដេវីតឆេនឡឺបានកត់សម្គាល់ថាព្រឹត្តិការណ៍បះបោររបស់ប្រជាកសិករខ្មែរនៅឆ្នាំ1994-1996នោះមិនបានជាអត្តពលអ្វីជាដុំកំភួនដល់ការត្រួតត្រារបស់បារាំងនៅកម្ពុជាទេត្បិតប្រជាកសិករខ្មែរមិនបានងើបបះបោប្រឆាំងនឹងបារាំងផ្ទាល់ឡើយពួកគេងើបឡើងតវ៉ាតែជាមួយព្រះមហាក្សត្រខ
ទោះជាយ៉ាងណាក៏ដោយអ្វីដែលមិនធម្មតាជុំវិញព្រឹត្តិការណ៍បះបោរឆ្នាំ1906ដែលធ្វើឲ្យបារាំងមានការភ្ញាក់ផ្អើលនោះគឺសន្ទុះនឹងការចាត់តាំងដឹកនាំឲ្យមានចលនាបះបោរនេះដែលថុសចេញពីប្រជាកសិករខ្មែរផ្ទាល់តែម្ដងជាងនេះទៅទៀតចលនាបះបោររបស់ប្រជារាស្ត្រខ្មែរនាដំណាក់កាលនោះស្របគ្នានឹងចលនាបះបោរប្រឆាំងនឹងបារាំងនៅប្រទេសពីទៀតនៅតំបន់ឥណ្ឌូចិនបារាំងប៉ាន់ស្មានថាចលនាបះបោរនេះ អាចមានទំនាក់ទំនងនឹងគ្នាថែមទៀតផងប្រាំបួនឆ្នាំក្រោយការបះបោនេះនឹងមុនពេលដែលប្រជារាស្ត្រខ្មែរនៅភូមិក្រាំងលាវខេត្តកំពង់ឆ្នាំងសម្លាប់មន្ត្រីបារាំងឈ្មោះហ្វីលីកលូវីសបាដេសបារាំងបានរឹតបន្តការត្រួតត្រារបស់ខ្លួនកាន់តែខ្លាំងឡើងជាពិសេសទៅលើការប្រមូលពន្ធនិងការងារគ្រប់គ្រងប្រចាំថ្ងៃ ភារកិច្ចចម្បងរបស់គណៈកម្មាធិការចម្រុះបារាំងខ្មែរដែលបារាំងបានបង្កើតបន្ទាប់ពីមានការបះបោររបស់ប្រជាកសិករខ្មែរនៅឆ្នាំ 1916 នេះគឺពិនិត្យមើលប្រព័ន្ធពន្ធដារដែលរួមមានពន្ធលើជលផលពន្ធថ្នាំជក់និងពន្ធព្រៃឈើជាដើមបារាំងក៏បានសន្យាជាមួយប្រជាកសិករខ្មែរដែរថានឹងដកមន្ត្រីពុករលួយចេញពីដំណែងការប្រកាសរបស់បារាំងនេះព្រមជាមួយនឹងការយាងទៅធ្វើព្រះរាជទស្សនកិច្ចរបស់ព្រះបាទស៊ីសុវត្ថិ ដែលរួមដំណើរជាមួយនឹងទេសាភិបាលបារាំងនៅទីជនបទស្រុកស្រែចំការផងបានធ្វើឲ្យការបះបោរធំថយចុះនៅតំបន់ភាគច្រើននៃប្រទេសកម្ពុជាទេសាភិបាលបារាំងនៃខេត្តក្រចេះបានរាយការណ៍ថាការបះបោរប្រឆាំងនឹងបារាំងបានបញ្ឈប់ភ្លាមនៅក្នុងខេត្តរបស់លោកបន្ទាប់ពីមានវិធានការថ្មីរបស់បារាំងទោះជាយ៉ាងណាក៏ដោយស្ថានភាពបះបោរនៅតាមខេត្តខាងកើតមួយចំនួនមិនទាន់ស្ងប់រលត់ភ្លាមទេអ្នកបះបោរនៅខេត្តព្រៃវែង នឹងខេត្តកំពង់ចាមជាដើមនៅតែបន្តការទាមទារថ្មីៗរបស់ខ្លួនដល់អាជ្ញាធរបារាំងរបាយការណ៍មួយចំនួនបានឲ្យដឹងថាអ្នកបះបោរទាំងនោះថែមទាំងបានសម្រុកចូលវាយលុកការិយាល័យរដ្ឋបាលនៃស្រុកពីរៀងនិងស្រុកជើងព្រៃផងរបាយការណ៍ខ្លះទៀតបានឲ្យដឹងថាអ្នកស្រុកព្រៃវែងមួយចំនួនមានការកាត់ទុកមិនស្រុកចិត្តហើយបានងើបឡើងប្រឆាំងនឹងបារាំងដែលបានអនុញ្ញាតឲ្យនិកុមជនវៀតណាម ចូលមករស់នៅក្នុងស្រុកភូមិរបស់ខ្លួនកាន់តែច្រើនឡើងច្រើនឡើងយោងតាមការស្រាវជ្រាវនិងស៊ើបអង្កេតរបស់គណៈកម្មាធិការចម្រុះបារាំងខ្មែរបានធ្វើឲ្យមានការបោះសម្អាតដ៏ធំចម្បងមួយក្នុងជួរមន្ត្រីរាជការដែលធ្វើការនៅក្នុងរចនាសម្ព័ន្ធខ្មែរប្រធានភូមិជាង 300 នាក់ត្រូវគេដកហូតពីមុខតំណែងមេឃុំនៃខេត្តព្រៃវែងប្រមាណ10នាក់ក៏ត្រូវគេដកហូតទួនាទីនិងមួយចំនួនទៀតត្រូវគេដាក់ឲ្យចូលនិវត្តន៍ អភិបាលស្រុកជ័យក្រែងត្រូវគេបង្ខំឲ្យលាលែងអភិបាលខេត្តព្រៃវែងត្រូវគេបញ្ចុះឋានៈសក្តិអភិបាលខេត្តកំពង់ស្វាយត្រូវគេបណ្ដឹងចេញពីមុខតំណែងមន្ត្រីរាជការនៃក្រសួងមន្ទីរមួយចំនួនធំទៀតប្រជាប់ពន្ធនាគារការបោះសម្អាតមន្ត្រីពុករលួយនៅក្នុងរចនាសម្ព័ន្ធរដ្ឋបាលខ្មែរនេះជាវិធានការមួយរបស់បារាំងក្នុងការពង្រឹងប្រសិទ្ធភាពគ្រប់គ្រងរដ្ឋបាលនិងជាមេរៀនមួយសម្រាប់ផ្ដល់ឲ្យមន្ត្រីរាជការដទ
Tại tuổi chỉ giang nạc ở đói, bà răng có dôn khơi đại thà, cả thư toàn là cam môn trầy khó khôi, tại bà giang mình ách tụp sạch ông phơ bục rồi lùi, nâng ca rộng lốp ông nạc ở bà môn trầy từ lưu bà chìa riêng, đã hát đô chiếc bàn chạy chô chứ rư, tới khôn ông bà bàn rạch bà khám á, tới hai nụ bàn lời. Ông phơ bục rồi lùi nâng ca rộng lốp ông nạc ở bà nạc đất ngọm khám á, bàn chlong riêng đá mộc bì bà răng thóng, nâng chia bà bây ni chạy rư giang chứ rư khôn ông sân cung khám á, đã nạc dũng tư tùa dục tùm nạc tùm nông, nạc miên rạc sát,
ដោយសម្ពុតពណ៌ពីក្រៅអ្នកប្រាជ្ញរក្សាខ្លៅដោយសំពើនៅសម្បាននោះស្រាប់ផងបារាំងបានរៀបរាប់វិធានការដទៃមួយចំនួនទៀតដើម្បីទប់ស្កាត់បាតុភូតអវិជ្ជមាននៃការិយាធិបតេយ្យបែបខ្មែរនិយមនេះនៅថ្ងៃទី14ខែវិច្ឆិកាឆ្នាំ19រួចហើយនៅថ្ងៃទី27ខែវិច្ឆិកានៃឆ្នាំដដែល លោកអគ្គទេសាភិបាលបារាំងអាល់បែលហ្សារ៉ូបានអនុម័តដាក់ចេញឲ្យអនុវត្តជាចុងក្រោយក្រឹតច្បាប់ថ្មីៗមួយចំនួនទៀតក៏បានដាក់ចេញឲ្យប្រើប្រាស់ដើម្បីកែប្រព័ន្ធគ្រប់គ្រងរដ្ឋបានឲ្យមានប្រសិទ្ធភាពជាងមុនក្រឹតមួយដែលបានដាក់ចេញឲ្យអនុវត្តនៅឆ្នាំ19រួចដល់7នោះដែរបានបែងចែកអំណាចរដ្ឋបាលឲ្យដាក់ចេញពីអំណាចតុលាការក្នុងគោលបំណងបង្កើតឡើងនៅប្រព័ន្ធតុលាការឯករាជ្យមួយនៅប្រទេសកម្ពុជាលោកបូ
ដែលបានបង្ហាញពីការរិះគន់ជាច្រើនទៅលើភាពមិនប្រក្រតីដែលកើតមានយ៉ាងច្រើនលើសលប់ក្នុងដំណើរការកាត់ក្តីរបស់តុលាការខ្មែរនៅគ្រប់ដំណាក់ថ្នាក់វិធានការមួយទៀតដែលបារាំងបានយកចិត្តទុកដាក់យ៉ាងខ្លាំងដែរនោះគឺការកែលម្អអ្នកមានភារកិច្ចប្រមូលពន្ធដែលខ្លះបានចូលធ្វើការដោយមិនឆ្លងកាត់ការប្រឡងប្រជែងនិងការបណ្ដុះបណ្ដាលច្បាប់ទម្លាប់ត្រឹមត្រូវហើយរស់នៅធ្វើការនិងចិញ្ចឹមជីវិតបានដោយសារតែការគ្រប់គ្រងពន្
ក្រៅពីទទួលស្គាល់សញ្ញាបត្រចេញពីសាលាក្រមការឬសាលារដ្ឋបាលដែលបារាំងបង្កើតឡើងដោយខ្លួនឯងនៅឆ្នាំ1994បារាំងក៏បានទទួលស្គាល់សញ្ញាបត្រចេញពីសាលាលីសេនិងសាលាជាន់ខ្ពស់ដទៃទៀតដែរមន្ត្រីរាជការដែលទើបប្រឡងជាប់ចូលធ្វើការថ្មីត្រូវចាត់ទុកថាជាបុគ្គលិកបណ្ដោះអាសន្នមួយរយៈសិនមុននឹងដាក់បញ្ចូលឲ្យទៅជាបុគ្គលិកក្របខ័ណ្ឌអចិន្ត្រៃយ៍ប្រាក់បំណាច់របស់មន្ត្រីរាជការក៏បានត្រូវគេដំឡើ
បះបោររបស់ប្រជាកសិករខ្មែរនៅឆ្នាំ1916ប្រឆាំងនឹងការគៀបសង្កត់របស់រដ្ឋការបារាំងនៅប្រទេសកម្ពុជាកើតឡើងទន្ទឹមគ្នានឹងចលនាបះបោររបស់ប្រជាជាតិជិតខាងខ្មែរពីរទៀតគឺវៀតណាមនិងឡាវដែលស្ថិតនៅក្រោមអាណានិគមនិយមបារាំងដោយកម្ពុជាដែរអ្នកវិភាគនយោបាយមួយចំនួនបានធ្វើការវាយតម្លៃថាគឺព្រឹត្តិការណ៍បះបោរប្រឆាំងនឹងបារាំងឆ្នាំ1916នេះ ជារឹសគល់នៃការបង្កើតបក្សកុម្មុយនីសអិនឌូចិននៅឆ្នាំ1936ដំបូងឡើយបក្សកុម្មុយនីសអិនឌូចិននេះបង្កើតឡើងក្នុងគោលបំណងដឹកនាំការតស៊ូរបស់ប្រជាជាតិទាំងបីគឺកម្ពុជាវៀតណាមនិងឡាវដើម្បីប្រឆាំងនឹងអាណានិគមនិយមបារាំងទាមទារឯករាជ្យភាពនៃប្រទេសនីមួយៗក៏ប៉ុន្តែបន្តិចម្ដងៗបក្សកុម្មុយនីសអិនឌូចិននេះបានខ្លាយទៅជាអង្គការចាត់តាំងផ្ដាច់ការដោយឡែកៗនៃប្រទេសនីមួយៗនៅឥណ្ឌូចិន ហើយបានបង្កគ្រោះមហន្តរាយដ៏ធំធេងសម្រាប់ប្រជាជាតិនៃតំបន់នេះទៅវិញជាពិសេសសម្រាប់ប្រទេសកម្ពុជាតែម្ដងរដ្ឋការអាណានិគមបារាំងនៅឥណ្ឌូចិនទន្ទឹមគ្នានឹងចាត់វិធានការបង្ក្រាបចលនាបះបោរទៅតាមសភាពការជាក់ស្ដែងនៃប្រទេសនីមួយៗក៏បានទទួលអារម្មណ៍ដឹងថាចលនាជាតិនិយមនៅឥណ្ឌូចិនបានចាប់ផ្ដើមកម្រើកឡើងហើយដែលបានធ្វើឲ្យបារាំងមានការសង្ស័យទៅលើជនមួយចំនួនដែលបារាំងយល់ថាជាអ្នកដឹកនាំចលនាទាំងនោះ ជនដែលបារាំងសង្ស័យច្រើនជាងគេក្នុងចំណោមជាតិខ្មែរគឺព្រះអង្គម្ចាស់យុគុនធរដែលជាព្រះរាជបុត្រារបស់ព្រះបាទនរោត្តមនិងត្រូវជាក្មួយរបស់ព្រះបាទស៊ីសុវត្ថិព្រះបាទយុគុនធរទ្រង់បានភៀសព្រះកាយទៅរស់នៅក្រុងបាងកកតាំងពីឆ្នាំ1906ពីម្លេះក្រោយពេលដែលព្រះអង្គយាងទៅតវ៉ាដល់រដ្ឋាភិបាលបារាំងកាលពីឆ្នាំ1906នោះមហេសីរបស់ព្រះអង្គព្រះនាមម្ចាស់ក្សត្រីមាលិកាមិនបានយាងទៅរស់នៅប្រទេសថៃជាមួយព្រះអង្គទេព
ហើយក៏ត្រូវបារាំងចោទថាបានរួមគំនិតជាមួយព្រះអង្គម្ចាស់មួយយូរ៉ាដែលជាបត្រាមួយអង្គទៀតរបស់ព្រះបាទនរោត្តមក្នុងការធ្វើសកម្មភាពប្រឆាំងនឹងបារាំងបារាំងក៏មានការសង្ស័យនឹងប្រួយបារម្ភថាជនភៀសខ្លួនផ្នែកនយោបាយពីឥណ្ឌូចិនដែលនាំគ្នាទៅរស់នៅប្រទេសថៃបានធ្វើសហប្រតិបត្តិការរួមគ្នាប្រឆាំងនឹងបារាំងដោយមានចំនួនពីប្រទេសអាល្លឺម៉ង់ផងការសង្ស័យរបស់បារាំងទាំងនេះធ្វើឡើងដោយផ្អែកទៅលើហេតុការណ៍មួ
ដែលជាក្សត្រាវៀតណាមនៅឆ្នាំ1914ដល់5ព្រះអង្គម្ចាស់គឿងដេដែលជាក្សត្រាវៀតណាមនិងជាអ្នកដឹកនាំចលនាប្រឆាំងនឹងបារាំងម្នាក់ដែរនោះបានយាងទៅទស្សនកិច្ចនៅប្រទេសអាល្លឺម៉ង់ដើម្បីទៅសុំជំនួយអាល្លឺម៉ង់ឲ្យជួយចលនាជាតិនិយមវៀតណាមបារាំងបានសង្ស័យថាព្រះអង្គម្ចាស់គឿងដេនិងព្រះអង្គម្ចាស់យុគន្ធើធ្លាប់បានជួបប្រជុំគ្នាជាញឹកញាប់ក្នុងក្រុងបាងកកប្រទេសថៃផងដែរ ទោះបីជាចលនាបះបោររបស់ប្រជាកសិករខ្មែរនៅឆ្នាំ1916មានខ្សែរយៈចាត់តាំងពីចលនាអ្នកតស៊ូក្នុងនឹងក្រៅប្រទេសឬមិនមានក៏ដោយចុះមានភស្តុតាងជាច្រើនបង្ហាញថាចលនាប្រឆាំងនឹងបារាំងនៅប្រទេសកម្ពុជាបានឆ្លៀតកេងយកចំណេញផ្នែកនយោបាយពីសភាពការណ៍នោះព្រះអង្គម្ចាស់មយូរ៉ានិងព្រះអង្គម្ចាស់សត្រីមាលីកាបានត្រូវគេសង្ស័យថា ជាប់ទាក់ទិនទៅនឹងការងើបបះបោររបស់ប្រជាកសិករខ្មែរប្រឆាំងនឹងបារាំងនោះនៅចុងឆ្នាំ1914មានខិត្តប័ណ្ណជាច្រើនប្រឆាំងនឹងរបបបារាំងស៊ីសុវត្ថិត្រូវគេលួចបាចនិងបិទតាមជញ្ជាំងអគារនានាខិត្តប័ណ្ណពីរក្នុងចំណោមខិត្តប័ណ្ណទាំងឡាយដែលគេបានផ្សព្វផ្សាយនាដំណាក់កាលនោះត្រូវបានបារាំងបកប្រែហើយរក្សាទុកដល់សព្វថ្ងៃបានបង្ហាញឲ្យឃើញនៅនិន្នាការប្រឆាំងនឹងបារាំងប្រឆាំងនឹងព្រះបាទស៊ីសុវត្ថិហើយគ្
ទទួលបានការគ្រប់គ្រងរបស់ព្រះអង្គម្ចាស់មយូរានិងម្ចាស់សត្រីមាលិកាទោះបីជានៅក្រោមខត្តប័ណ្ណទាំងនោះមានចុះថាធ្វើឡើងដោយគណៈកម្មាធិការខ្មែរមួយក្រុមក៏ដោយនៅក្នុងខត្តប័ណ្ណមួយចុះហត្ថលេខាដោយតំណាងគណៈកម្មាធិការម្នាក់ឈ្មោះឈុំដែលបានផ្ញើជូនសភាបារាំងនៅឆ្នាំ1944រួចដល់ 2បានរៀបរាប់អំពីទុកវេទនារបស់ប្រជារាស្ត្រខ្មែរក្រោមការគ្រប់គ្រងរបស់ព្រះបាទស៊ីសុវត្ថិហើយបានស្នើឲ្យទម្លាក់ព្រះប
ការនេះបានធ្វើឲ្យបារាំងចាត់ទុកថាគឺព្រះអង្គម្ចាស់មយូរាបត្រាព្រះនរោត្តមដែលបារាំងមិនបានប្រគល់រាជសម្បត្តិថ្វាយក្រោយពេលដែលព្រះបាទនរោត្តមចូលទីវង្គត់នោះហើយជាអ្នកនៅពីក្រោយការរៀបចំខិត្តប័ណ្ណនិងការបោះបោប្រឆាំងនឹងបារាំងនោះនៅទីបំផុតទាំងព្រះអង្គម្ចាស់មយូរានិងព្រះអង្គម្ចាស់សត្រីមាលិកា ត្រូវគេចាត់ប្រកាន់ជាផ្លូវការថាបានរៀបចំគម្រោងផ្ដួលរំលំរដ្ឋាភិបាលហើយត្រូវបានតុលាការពិសេសដែលគេបង្កើតនៅថ្ងៃទី20ខែកញ្ញាឆ្នាំ1916កក្តីឲ្យមានទុះទាំងពីរព្រះអង្គចំណែកព្រះអង្គម្ចាស់យុគន្ធរក៏ត្រូវបានរោមអគ្គទេសាភិបាលបារាំងប្រចាំឥណ្ឌូចិនស្នើរដ្ឋាភិបាលឲ្យបណ្ដេញចេញពីស្រុកថៃដែរ នៅថ្ងៃទី 29 ខែមេសាឆ្នាំ 1916 លោកចង់កូម៉ៃអ្នកអភិរក្សប្រាសាទអង្គរបានត្រូវគេលួចសម្លាប់ក្នុងគ្រាដែលលោកធ្វើដំណើរតាមរថយន្តទៅបើកប្រាក់ខែឲ្យកម្មករនៅក្នុងបរិវេណប្រាសាទអង្គរធំការស្ទាក់ប្លន់សម្លាប់លោកកូម៉ៃនេះធ្វើឡើងនៅចម្ងាយប្រមាណ 2 គីឡូម៉ែត្រពីការដ្ឋានជួសជុលប្រាសាទដែលលោកកូម៉ៃកំពុងបើករថយន្តឆ្ពោះតម្រង់ទៅនោះ ពេលនោះក្រុមចៅប្លន់ដែលមានគ្នាទាំងអស់ 6 នាក់បានចេញមកស្ទាក់បាញ់រថយន្តលោកកូម៉ៃលោកចងកូម៉ៃត្រូវគេរាយការណ៍ថាជាមនុស្សឆាប់ឆេវឆាវគាត់បញ្ឈប់រថយន្តភ្លាមមួយរំពេចហើយប្រយុទ្ធតតាំងជាមួយនឹងពួកចៅប្លន់កូម៉ៃត្រូវពួកចៅប្លន់បាញ់ចំក្បាលនឹងចំពោះហើយក៏បានស្លាប់បាត់បង់ជីវិតមួយថ្ងៃបន្ទាប់ពីព្រឹត្តិការណ៍ស្ទាក់បាញ់ប្លន់នោះទៅអ្នកបម្រើជនជាតិវៀតណាមម្នាក់របស់លោកកូម៉ៃត្រូវបានគេរកឃើញថាមានទោសដោយបានគប់ខិតជាមួយនឹងជ
ក្នុងការរៀបចំផែនការប្លន់លោកកូម៉ៃនេះគូលបំណងតែមួយគត់នៃគិតកម្មទៅលើលោកកូម៉ៃនេះគឺការស្ទាក់ប្លន់យកប្រាក់ចំនួន តែជាករណីប្លន់យកប្រាក់សុតសាតទោះបីជាមានភ័ស្តុតាងបញ្ជាក់ច្បាស់ពីគោលដៅនៃគិតកម្មទៅលើលោកកូម៉ៃយ៉ាងណាក៏ដោយក៏បារាំងនៅតែសង្កត់កព្រជារាស្រ្មែដែលរស់នៅម្ដុំតំបន់កើតហេតុនោះដែរប្រជារាស្រ្មដែលរស់នៅភូមិបាក់ខែងនិងភូមិមុខនេះជាដើមត្រូវបារាំងចោទថាបានឃុបឃិតជាមួយពួកចោរប្លន់ហើយត្រូវបានគេជន់លៀសឲ្យទៅរស់នៅតំបន់ថ្មីក្រោមការតាមដានយ៉ាងល្អិតល្អន់ពីក្រុមកងយោធាផង ក្រៅពីនេះបារាំងក៏បានគម្រាមកំហែងដល់មន្ត្រីធ្វើការនៅសាលាខេត្តសៀមរាបដែរលោកអុកញ៉ាសួនដែលជាអភិបាលខេត្តជាដើមបានត្រូវបារាំងដាក់វិធានការរដ្ឋបាលយ៉ាងដំណំទៅលើដោយចោទថាលោកខកខានមិនបានចាប់ខ្លួនឃាតករចំណែកលោកទេសាភិបាលបារាំងប្រចាំខេត្តបាត់ដំបងធ្វើត្បិតតែលោកទទួលស្គាល់ថាករណីឃាតកម្មទៅលើលោកកូម៉ៃមិនជាប់ទាក់ទងទៅនឹងការងើបបះបោរប្រឆាំងនឹងបារាំងក៏ដោយ ក៏លោកបានលើកទឹកចិត្តឲ្យអាជ្ញាធរបារាំងចាត់វិធានការយ៉ាងតឹងរ៉ឹងប្រឆាំងនឹងអ្នកភូមិអ្នកស្រុកខ្មែរដែរលោកថាវិធានការសង្កត់កលរាសខ្មែរស្រដៀងគ្នានេះដែលលោកធ្លាប់បានយកទៅអនុវត្តនៅខេត្តរបស់លោកប្រឆាំងនឹងការបះបោរនៅឆ្នាំ1708មួយប៉ុនប្រាំបីទទួលបានលទ្ធផលល្អណាស់លោកបានអះអាងទៀតថាការជន់លៀសអ្នកស្រុកអ្នកភូមិឲ្យទៅនៅតំបន់ថ្មី ក៏ជាមេរៀនដ៏ល្អមួយសម្រាប់អ្នកភូមិដទៃទៀតឲ្យប្រយ័ត្នខ្លួនដែរការចាត់វិធានការដ៏ជ្រុលហួសហេតុរបស់បារាំងទៅលើប្រជារាស្រ្មែនេះគឺផ្ទុយទៅនឹងស្ថានភាពពិតរបស់ប្រជារាស្រ្មែដែលមានការងើបតស៊ូបះបោរប្រឆាំងនឹងបារាំងយ៉ាងតិចតួចជាទីបំផុត បើប្រៀបធៀបទៅនឹងប្រជាជាតិជិតខាងទីទៀតដែលត្រូវបារាំងជិះជាន់ដូចគ្នាថ្វីត្បិតតែភាពហិង្សាដែលបង្កឡើងដោយប្រជារាស្រ្មែប្រឆាំងនឹងបារាំងកើតឡើងយ៉ាងតិចតួចនៅប្រទេសកម្ពុជាក្តីរាល់ពេលដែលព្រឹត្តិការណ៍នេះកើតឡើងបារាំងបានមានប្រតិកម្មតបតប្រឆាំងនឹងប្រជារាស្រ្មែវិញដោយគ្មានអាណិតអាសូរបន្តិចបន្តួចឡើយទោះបីជាមានមនុស្សប្រមាណតែ 6ឬ7នាក់ត្រូវទទួលទណ្ឌកម្មពីបារាំងក្នុងនោះ 5 នាក់ត្រូវទទួលទោសប្រហារជីវិត 17 នាក់ត្រូវគេកាត់ទោសឲ្យធ្វើការងារពលកម្មកម្រិតធ្ងន់អស់មួយជីវិត 11 នាក់ត្រូវជាប់ពន្ធនាគារ 20 ឆ្នាំ 10 នាក់ទៀតជាប់ 10 ឆ្នាំ 2 នាក់ត្រូវជាប់ 5 ឆ្នាំ និង 18 នាក់ទៀតជាប់ 2 ឆ្នាំ អ្នក 18 នាក់ចុងក្រោយនេះត្រូវជាប់ពន្ធនាគារ 2 ឆ្នាំ ដោយគ្រាន់តែបាននិយាយជាមួយក្រុមចៅផ្លន់ពេលដែលក្រុមនោះដើរកាត់ភូមិរបស់ពួកគាត់តែប៉ុណ្ណោះការគ្រប់គ្រងបែបផ្តាច់ការនិយមនិងការផ្ដន់ទាទោសហួសកម្រិតរបស់បារាំងនេះបានបង្ហាញឲ្យឃើញច្បាស់អំពីការភ័យខ្លាចនិងភាពមិនទុកចិត្តខ្លួនឯងរបស់អាជ្ញាធរបារាំងនៅពេលដែលបារាំងដាក់អាណានិគមមកលើប្រទេសកម្ពុជានាដំណាក់កាលនោះ នយោបាយរបស់បារាំងក្នុងការទប់ទល់នឹងការបះបោររបស់ប្រជាកសិករខ្មែរនៅឆ្នាំ 1916 ដោយសុខចិត្តធ្វើសម្បទានខ្លះនិងដោយវិធីបង្ក្រាបនិងធ្វើទណ្ឌកម្មដល់អ្នកទាំងឡាយណាដែលបារាំងចោទថាជាអ្នកដឹកនាំចលនាបះបោរនោះបានទទួលជោគជ័យយ៉ាងធំធេងល្បិចកលបែបនេះត្រូវបារាំងប្រើប្រាស់ជាញឹកញយនៅប្រទេសកម្ពុជារាល់ពេលដែលបារាំងដឹងថាការប្រើកម្លាំងបាយតែមួយមុខ មិនអាចអនុញ្ញាតឲ្យបារាំងសម្រេចជោគជ័យបានថ្វីត្បិតតែប្រជាកសិករខ្មែរនៅតែមិនមានការពេញចិត្តចំពោះការបងពុនអកលច្រើនហួសកម្រិតនិងការកែនឲ្យធ្វើជាគូលីក៏ដោយ
ក៏តាំងពីមានការបង្ក្រាបរបស់បារាំងនៅឆ្នាំ1616ដល់6នោះមកការងើបបះបោប្រឆាំងនឹងបារាំងដែលមានទ្រង់ទ្រីធំដូចជាការបះបោនៅឆ្នាំ1616ដល់6នោះមិនដែលកើតឡើងមានទីទេនៅក្នុងប្រទេសកម្ពុជារដ្ឋការអាណានិគមបារាំងក៏បានធូរទ្រង់សម្បំណាស់ចំពោះភាពបាក់ស្បាតរបស់ប្រជារាស្ត្រខ្មែរនេះលោកបូដួនដែលជាទេសាភិបាលជាន់ខ្ពស់ ឬជារេស៊ីដង់ស៊ុពេរីយរបស់បារាំងប្រចាំនៅប្រទេសកម្ពុជានាដំណាក់កាលនោះបានធ្វើរបាយការណ៍អំពីសភាពការណ៍នៅប្រទេសកម្ពុជាក្រោយព្រឹត្តិការណ៍ឆ្នាំ1616ទៅជាវាយនីរបស់ខ្លួនដោយបានរៀបរាប់ថាប្រជារាស្ត្រខ្មែរហាក់ដូចជាស្លាប់ស្លូកស្ដឹងបាត់ទៅហើយចំពោះពាក្យញុះញង់ពីមជ្ឈដ្ឋានខាងក្រៅហើយក៏ប្រហែលជាមិនអាចនឹងងើបឡើងបះបោ ដោយការអំពាវនាវញុះញង់របស់អ្នកដឹកនាំចលនាបះបោនៅក្នុងស្រុកបានទេលោកទេសាភិបាលជាន់ខ្ពស់រូបនេះក៏បានធ្វើការកត់សម្គាល់ផងដែរថាលោកមិនដែលឃើញមានសញ្ញាអ្វីមួយបញ្ជាក់ថាប្រជារាស្ត្រខ្មែរមិនពេញចិត្តនឹងការកែនអោយទៅធ្វើជាគូលីកំណែនទេលោកថាការកសាងផ្លូវថ្នល់គមនាគមន៍នានានៅក្នុងប្រទេសកម្ពុជាកំពុងតែត្រូវបានអនុវត្តដោយពេញទំហឹងទោះជាយ៉ាងណាក៏ដោយ អញ្ញាធរបារាំងនៅតែបន្តការត្រួតពិនិត្យតាមដានសកម្មភាពប្រជារាស្ត្រខ្មែរយ៉ាងល្អិតល្អន់នៅឆ្នាំ1517ក្រោយព្រឹត្តិការណ៍បះបោនោះលោកអាល់បែសារ៉ូដែលជាអគ្គទេសាភិបាលបារាំងប្រចាំដែនដីឥណ្ឌូចិនបានមកធ្វើទស្សនកិច្ចនៅប្រទេសកម្ពុជាហើយបន្ទាប់ពីទស្សនកិច្ចនោះអ្នកទូតខ្មែរដ៏មានចំនួនច្រើនហួសចំណុះដែលគេឃុំឃាំងនៅក្នុងពន្ធនាគារក្រុងភ្នំពេញ ត្រូវគិតទេឲ្យទៅនៅគុកមួយទៀតតាំងនៅកោះត្រឡាចវិញបណ្ឌិតសាស្ត្រាចារ្យ David Chandler បានកត់សម្គាល់ថាព្រឹត្តិការណ៍បះបោរបស់ប្រជាកសិករខ្មែរនៅឆ្នាំ1616នោះមិនបានជះឥទ្ធិពលអ្វីជាដុំកំភួនដល់ការត្រួតត្រារបស់បារាំងនៅកម្ពុជាទេត្បិតប្រជាកសិករខ្មែរមិនបានងើបបះបោប្រឆាំងនឹងបារាំងផ្ទាល់ឡើយពួកគេងើបឡើងតវ៉ាតែជាមួយព្រះមហាក្សត្រខ្មែរ រីឯនៅតាមមូលដ្ឋានទៀតសោតប្រជារាស្ត្រខ្មែរមានការប៉ះទង្គិចតែជាមួយនឹងមន្ត្រីខ្មែរគ្នាឯងតែប៉ុណ្ណោះទោះជាយ៉ាងណាក៏ដោយអ្វីដែលមិនធម្មតាជុំវិញព្រឹត្តិការណ៍បះបោឆ្នាំ1616ដែលធ្វើឲ្យបារាំងមានការភ្ញាក់ផ្អើលនោះគឺសន្ទុះនឹងការចាត់តាំងដឹកនាំឲ្យមានចលនាបះបោនេះដែលផុសចេញពីប្រជាកសិករខ្មែរផ្ទាល់តែម្ដងជាងនេះទៅទៀតចលនាបះបោរបស់ប្រជារាស្ត្រខ្មែរនាដំណាក់កាលនោះ ស្របគ្នាទៅនឹងចលនាបះបោប្រឆាំងនឹងបារាំងនៅប្រទេសពីទៀតនៅក្នុងតំបន់ឥណ្ឌូចិននេះបារាំងបានប៉ាន់ស្មានថាចលនាបះបោទាំងនេះអាចមានទំនាក់ទំនងនឹងគ្នាថែមទៀតផងថ្វីត្បិតតែស្ថានភាពក្រោយព្រឹត្តិការណ៍បះបោឆ្នាំ1616បានស្ងប់ទៅមែននៅក្នុងប្រទេសកម្ពុជាក៏ប៉ុន្តែចរន្តបះបោរបស់ប្រជាកសិករនិងពលករនៅឯប្រទេសដទៃទៀត កំពុងតែមានសភាពកក្រឹកកក្រែងនិងដណ្ដើមបានជ័យជំនះដ៏ធំធេងនៅឯប្រទេសរុស្ស៊ីនៅខែតុលាឆ្នាំ1316កសិករនិងពលករប្រទេសនេះបានងើបឡើងធ្វើបដិវត្តវាយរំលំរបបសក្តិភូមិបានដោយជោគជ័យក្រោមការដឹកនាំរបស់លោកវ្លាឌីមៀអ៊ីលីឈលេនីនបន្ទាប់មកគេក៏បានបង្កើតរដ្ឋមួយដែលគេចាត់ទុកថាជារដ្ឋរបស់វណ្ណៈអធុន គឺវណ្ណៈកសិករនិងកម្មករបដិវត្តខែតុលាឆ្នាំ1716នៅប្រទេសរុស្ស៊ីនេះបានក្លាយទៅជាប្រទីបបំភ្លឺផ្លូវមួយរបស់មេចលនាដឹកនាំការបះបោទាំងឡាយនៅឥណ្ឌូចិនមានការបង្កើតបកគមនីឥណ្ឌូចិននៅក្នុងឆ្នាំ1630ជាដើមក្នុងសេចក្តីថ្លែងការណ៍អំពីកម្មវិធីរបស់បកគមនីឥណ្ឌូចិននេះគេបានបញ្ជាក់នៅគោលដៅនានាដែលចំណុចខ្លះ
Luk badeh chul bamrai chi muntrei robo anani kum barang, nui chnam wipuan pramburoi prampi, hai nui chnam wipuan pramburoi prambai, kuat terban rothapi ba barang bencun mokan kangi nui dan daiko sang sin. Nui chnam wipuan pramburoi mepei bai, luk badeh ban tutu domnai chi te sapi ba sedeti pracham khaet preveng. Tuh min domnai chi te sapi ba got daoi, luk badeh min thanon tra sak trem tai chi muntrei thna leik bai, គឺទៀបជាងសាក់របស់ទេសាភិបាលដតីទៀតដល់ទៅទីថ្នាក់លោកបាទនេះបានឆក់យកឱកាសពីការកាន់កាប់ដំណែងជាទេសាភិបាលស្ដីទីប្រចាំខេត្តព្រៃវែងនេះក្នុងការជំរុញដណ្ដើមយកបុណ្យស័ក្តិខ្ពស់ឲ្យដូចជាទេសាភិបាលបារាំងដតីទៀតដែរវិធីមួយដែលលោកបាទដែរអនុវត្តក្នុងការចងឡើងបុណ្យស័ក្តិនេះគឺការខិតខំប្រមូលពុនដារឲ្យបានច្រើនដើម្បីផ្គត់ផ្គង់រដ្ឋការអាណានិគមបារាំងអាជ្ញាធរបារាំងនេះសម័យនោះ ដំណើរនឹងរឹតបន្តឹងការយកពុនអកលើគ្រប់ផលិតផលនិងគ្រប់សកម្មភាពទាំងអស់លោក David Chandler សរសេរថាពុនអភៀនស្រាសនិងអំបិលត្រូវគេប្រមូលយកទៅបញ្ចូលក្នុងថវិការបស់ ឥណ្ឌូចិនទាំងមូល បារាំងក៏បង្ខំឲ្យប្រជារាស្ត្របង់ថ្លៃក្នុងមុខរបររកស៊ីនេសាទក្នុងការលក់ទំនិញផ្សេងៗនិងបង់ថ្លៃកាតជាដើម នៅសល់ពុន មួយ ប្រភេទទៀត ដែលបារាំងយកច្រើនមែនទែន នៅគ្រប់ទីកន្លែងនៃប្រទេសកម្ពុជាគឺពុនស្រូវចំណែកលោកដឹកធៀមដែលជាអ្នកនិពន្ធសិភើប្រឡោមលោករឿងភូមិដេរឆានបានសរសេរថាបារាំងមិនគ្រាន់តែដំឡើងពុនទេគឺថែមទាំងបង្កើតពុនថ្មីដតីទៀតដូចជាគេយកពុនលើរទេះគោជាដើមនៅមុនឆ្នាំ 1920ព្រះរាជាចាត់តាំងតំណាងរបស់ព្រះអង្គដែលគេហៅថាអុកញ៉ាលួង ពីរាជធានីភ្នំពេញឲ្យចុះទៅប្រមូលពុនស្រូវនេះនៅតាមមូលដ្ឋានប្រជាកសិករត្រូវបង់ពុនស្រូវនេះជាប្រាក់ស្មើនឹង10%នៃទិន្នផលស្រូវដែលគេធ្វើបានក្នុងមួយឆ្នាំមួយឆ្នាំតែរយៈកាលក្រោយឆ្នាំ1960មកភ័យរដ្ឋការបារាំងបានផ្លាស់ប្តូរប្រព័ន្ធប្រមូលពុនស្រូវនេះវិញដោយប្រគល់ភារកិច្ចទៅឲ្យអាជ្ញាធរមូលដ្ឋានជាអ្នកទទួលខុសត្រូវវិញមិនចាំបាច់បញ្ជូនពួកអង្គការលួងពីភ្នំពេញ ទឹកខេត្តនានាដូចមុនទៀតទេប្រព័ន្ធយកពុនថ្មីដោយអាជ្ញាធរមូលដ្ឋាននេះធ្វើត្បិតតែបានកាត់បន្ថយបាត់បត់ការិយាល័យធិបតេយ្យបានខ្លះក៏ដោយតែក៏បានធ្វើឲ្យប្រាក់ចំណូលពីការបងពុននេះបានថយចុះការបងពុននៃខេត្តព្រៃវែងក្រោមការគ្រប់គ្រងបណ្ដោះអាសន្នរបស់លោកលវីបាដេសក៏បានថយចុះដែរពុនស្រូវនៅខេត្តព្រៃវែងទាំងមូលនៅឆ្នាំ 1920ប្រមូលបានតែចំនួន100,000 ពីមឺនរៀលតែប៉ុណ្ណោះ ឆ្លៀតឱកាសនេះលោកបាដេសដែលបានព្យាយាមផ្គត់ផ្គង់យកមុខយកមាត់ជាមួយចៅហ្វាយនីរបស់ខ្លួនខិតខំប្រមូលពុនបានចំនួន 10,000 រៀលបន្ថែមទៀតនៅឆ្នាំ 1924ស្នាដៃដ៏លេចធ្លោរបស់លោកលូវីបាដេសពីខេត្តព្រៃវែងបានធ្វើឲ្យទេសាភិបាលបារាំងនៃខេត្តដតីទៀតមានការអាម៉ាស់មុខចំពោះចៅហ្វាយនីហើយក៏បានធ្វើឲ្យប្រជារាស្ត្រខ្មែររងទុក្ខវេទនាកាន់តែខ្លាំងឡើងៗថែមទៀតផង នៅខែវិច្ឆិកាឆ្នាំ1924បារាំងបានដាក់ចេញនូវច្បាប់យកពុនថ្មីមួយទៀតគឺពុនលើដីដែលមិនប្រកបរបរអាជីវកម្មនៅពេលដំណើរគ្នានោះដែរលោកលូវីបាដេសក៏បានត្រូវផ្លាស់ឲ្យទៅកាន់ការជាទេសាភិបាលប្រចាំខេត្តកំពង់ឆ្នាំងជាខេត្តមួយដែលបារាំងចាត់ទុកថាពិបាកប្រមូលពុនជាងគេនៅឆ្នាំ1926ប្រាំនោះខេត្តកំពង់ឆ្នាំងមានតែ5ស្រុកទេ ហើយមានប្រជារាស្ត្ររស់នៅប្រមាណតែ100,000ពីមឺនអ្នកតែប៉ុណ្ណោះឃុំក្រាំងលាវទីដែលលោកលូវីបាដេសត្រូវគេវាយសម្លាប់នោះស្ថិតនៅក្នុងស្រុករលាពីនៃខេត្តកំពង់ឆ្នាំងនេះឯងនៅដើមឆ្នាំ1926មានមន្ត្រីខ្មែរម្នាក់ដែលបារាំងបញ្ជូនឲ្យទៅប្រមូលពុននៅឃុំក្បែរៗឃុំក្រាំងលាវនោះត្រូវប្រជារាស្ត្រប្រមាណទី50ទៅ60នាក់ព្រួតគ្នាវាយឡើងទ្រាំខ្លួនម្ដងរួចទៅហើយនេះពេលនោះ លោកលូវីបាដេសដែលជាទេសាភិបាលខេត្តកំពង់ឆ្នាំងថ្មីមិនបានយកទោសទៅអ្វីដល់ប្រជារាស្ត្រទាំងនោះទេតែលោកបានបន្ទោសមន្ត្រីខ្មែរដែលត្រូវប្រជារាស្ត្រវាយទាត់ធាក់នោះថាមិនមានវិធីសាស្ត្រល្អក្នុងការទារពុនហើយប្រកាន់រឹកមិនសមសួនជាមួយប្រជារាស្ត្រទៅវិញរបាយការណ៍មួយចំនួនបានឲ្យដឹងថាលោកនោះបានត្រាប់ទៅស្រីៗក្នុងភូមិថាបើគ្មានលុយសម្រាប់បង់ពុនទេគួរតែទៅធ្វើស្រីខូចទៅដើម្បីយកលុយបង្គ្រប់ ពួកស្រីៗនៅក្នុងភូមិនោះខឹងជាខ្លាំងហើយតបទៅវិញថាពួកខ្ញុំទៅធ្វើជាស្រីខូចគ្មាននរណាគេយកទេព្រោះពួកខ្ញុំអាក្រក់ទាល់តែប្រពន្ធលោកឯងដែលស្អាតមានមាសពេជ្រពាក់
hai miên tực ọp liệp phong, tư bụ prof prof cho chật dược. Đào miên rương bạc ní, tư bụng bạc đẹp mình dược tù phê nẹ sốc, hai bình tù mình trầy khmai nú, tha mình chê rộp biếp ca tù tử vĩnh, tư bụng nẹ sốc vì. Có phần tài viết nà rộp bọc lục bạc đẹp luôn ánh, ạc rõ chiêng mình trầy khmai nú tử tiết, đào lục mình trầm tài nẹ sốc vì ở trông luôn tế, tài viết tòa tài sạp tài mặt đón, nơi phê đẹp quạt tư bụng mô phun luôn ánh nơi khôm kr nơi khai mê xa chân nam mùi bọn trăm bù rồi mà phê trăm nụ.